ីជាមួយនឹងកម្មវិធីរៀន podcast ដល់ថ្ងៃនេះដែរគឺជាអេពីសូតទី2ជួបជាមួយនឹងខ្ញុំបាទណូរិតគឺជា host ខ្ញុំបាទ Gofy ប្រឡងរ៉េបល្បីរួមបាទហើយថ្ងៃនេះដែរគឺយើងមានវាគ្មិនរបស់យើងគឺគាត់គឺជាមនុស្សម្នាក់ដែលរៀនមិនចេះចប់បាទគឺបងប្រុសឆេងសុភ័ក្រហៅ AKA គាត់គឺចេះថតរៀនថតអរគុណយូសូនជួយបងកម្មវិធីណាគេប្រកាសឡើយកម្មវិធីបងតែខ្ញុំសូមតោងតិចតែអ្នកអរគ្នាអញ្ចឹងថ្ងៃហ្នឹងគាត់អ្នកហោចឹងខ្ញុំមកដឹងធានបាត់ពីអីលីងពីអីបាទតែលើសូមមែនតែនបងវិញម្ដងអេអត់ទេអត់មែនតែនយកឯហ្នឹងបាទឥឡូវបងចង់និយាយពីអីបងជួយកែខ្ញុំមិនចាស់ហើយបាទថ្ងៃនេះដែរគឺយើងសូមរៀងផ្លៃបន្តិចគឺយើងបានផ្ដល់ទូនីតិទៅកាន់បងឆេងសុភ័ក្រវិញដើម្បីគាត់ធ្វើជា host ថ្ងៃនេះបាទអញ្ចឹងសូមស្វាគមន៍បងឆេងសុភ័ក្រហើយបងរៀងផង Congratulations យាយមែនអូនមុនចាប់ផ្ដើមហ្នឹងបងអស់កម្លាំងថាសើចមានអត់មានកម្លាំងធ្វើ host ទៀតហ្នឹងហើយអ្នកទាំងអស់គ្នាយើង switch gear serious face បាទ serious ឲ្យយើង chill ប្រធានបទយូរទៅសប្បាអញវិញមកហើយ Goofy រដូវកាលទី4នេះគឺយើងផ្ដោតទៅលើភាពជាអ្នកដឹកនាំហើយអេពីសូតទី1ដែលយូហៃបានចូលរួមជាមួយនឹងជីគីរងជាហៅជីគីគឺអ្នកដែលគាត់បានស្ដាប់គាត់ជាឆ្ងល់ថាភាពជាអ្នកដឹកនាំមិនក៏ invite របៀបថាអ្នកខ្លះគាត់ថា invite ក្មេងឬក៏ invite អីក៏ប៉ុន្តែអ្នកគ្នាអ្នកណាក៏ដោយក៏អាចខ្លាចជាអ្នកដឹកនាំបានដែរដឹកនាំក្តីសម័យផនគាត់ដឹកនាំហិច្ចតាផនគាត់ដឹកនាំជីវិតផនគាត់អីចឹងប៉ុន្តែលើកនេះអេពីសូតនេះគឺយើងមានអ្នកដឹកនាំពិតដឹកនាំហ្នឹងគឺគាត់ដឹកនាំកូនក្រុមផនគាត់ឲ្យពួកគាត់ទទួលបានលទ្ធផលល្អទទួលបានបច្ចេកគេថាបច្ចេកទេសក៏ដូចជាគេថាចំណេះដឹងហើយមួយទៀតគឺទទួលបាននៅការទទួលស្គាល់ពីទស្សនវិជ្ជាក៏ដូចជា fan ផនគាត់ផងដែរបាទគឺ coach នរិតបាទមានសុំដងទៀតសួរបងយ៉ាហើយនេះបានតែថ្ងៃនេះសមត្ថផលចាស់ពៀនមកចាស់ពៀននៅវត្តអូនឈ្នះពៀននេះគេដាប់ទៅបាទដូចខ្ញុំបើក្បាលតបងនោះខ្ញុំបើយូហ្វីប្រឡងរ៉េបល្បីរួមនឹងពៀនរួមបងប៉ុន្តែបងនិយាយរឿងមួយតបងមុនយើងចូលទៅដល់សាច់រឿងនឹងបងចង់ share រឿងបន្តិចអូនឯងស្ដាប់អូនឯងដែរមានកលាកាសមើលបងមើលស្គាល់ The Rock អត់ The Rock ស្គាល់ The Rock មានរាសនាមមួយដឹងគាត់មានរាសនាមអីអត់អត់ហងងThe People Champion The Rock រហស្សនាមគាត់ The People Champion ហ្នឹងមានន័យថាការចំណងគាត់ទៅមកចាប់ផ្ដើមកលាកាសគឺគេអត់ទទួលស្គាល់គាត់ទេព្រោះមកគាត់បានផ្លាស់ប្ដូរគេថា gimmick ផងគាត់ផ្ដូរ style ផងគាត់ហើយពេលដែលគាត់ចូលមក WWF ចំណងហ្នឹងវិញគឺគាត់ត្រូវការប្រកួតប្រជែងជាមួយនឹងគេថាកំពូលអ្នកកលាកាសផ្សេងៗច្រើនមែនតើហើយគាត់ដែរឈ្នះខ្សែក្រវ៉ាត់ទេប៉ុន្តែអ្នកមើលគឺហូលគាត់រហូតអញ្ចឹងអ្នកមើលដាក់រាសនាមគាត់គឺ The People Champion ដល់ឥឡូវគាត់នៅតែប្រើពាក្យហ្នឹងហើយអញ្ចឹងនេះនិយាយលើកទឹកចិត្តណាបើន័យថាពោះសប្តាហ៍មុនវងបានសួរនំហើយក៏ដូចជាចែកមួយយូរហើយដែរខ្ញុំគិតថាអ្នកទាំងពីរគឺស័ក្តិសមជាគេហៅថាអ្នកដែលទទួលបានការគ្រប់គ្រងពីអ្នកមើលតាមទី The Rapper ហ្នឹងហើយអានេះនិយាយថាយើងដូចជាមិនមែនថាបេក្ខជនបេក្ខនារីផ្សេងផ្សេងទៀតអត់មានសមត្ថភាពមិនមែនទេប៉ុន្តែអ្វីដែលយើងបានឃើញគឺបងអត់ចាំបាច់និយាយអ្នកណាផ្សេងក៏អត់ចាំបាច់និយាយដែរគឺយើងឃើញជាក់ស្ដែងគឺទស្សនិកជនគាត់ស្រឡាញ់គាត់ចូលរួមសាទរលទ្ធផលក៏ដូចជាចូលរួមសាទរកម្មវិធីហ្នឹងយេបងបាទហ្នឹងស៊ីរីឡើងឃើញទេដូចខ្ញុំបានសន្យាមួយម៉ាក់ប៉ាហើយនឹងខូចហ្នឹងថាបើសិនជាធីមគេបានពៀនខ្ញុំអត់សប្បាយចិត្តទេតែបើសិនជាធីមខ្ញុំបានពៀនខ្ញុំសប្បាយចិត្តទោះខ្ញុំបានលទ្ធផលបែបណាក៏ដោយឲ្យតែសមត្ថភាពហ្នឹងនៅធីមខ្ញុំបានពៀនគឺខ្ញុំសប្បាយចិត្តតែគ្រាន់តែខ្ញុំសោកស្ដាយដែលខ្ញុំបានសន្យាមួយម៉ាក់ប៉ាហើយខ្ញុំធ្វើអត់បានហើយក៏បានសន្យាជាមួយខូចខ្ញុំធ្វើអត់បានតែអត់អីមានបងប្អូននៅគ្រប់គ្រងខ្ញុំនៅធ្វើវាជានិច្ចហ្នឹងហើយអូនពោះអនឡាញមិនអនឡាញអត់ឈ្នះពៀនអនឡាញជាងអត់កើទៀតណាហ្នឹងហើយបងហ្នឹងវានៅតែទៅមុខចឹងគាត់ថាវាជាកលាក់បងទទួលអារម្មណ៍អនឡាញបានពេលដែលអានេះបើនិយាយអស់ហ្មងថាពេលដែលទទួលបានលទ្ធផលដែលយើងចង់បានបងស្គាល់អារម្មណ៍ហ្នឹងបងធ្លាប់ដូចគ្នាបងធ្លាប់បងគិតធ្លាប់គិតបើនិយាយទៅវាសិល្បៈផៃរបស់បងធ្លាក់បាក់ដូបអន្តរជាតិបាទអញ្ចឹងពេលដែលបងអស់ហ្នឹងគឺបងគិតថាអស់ហើយតែជីវិតអញចប់អស់អត់មានស្អីទៅមុខទៀតទេលែងបានទៅរៀនតតែពេលចង់ចប់មានណាអត់ទេនៅរៀនតបានអញ្ចឹងមិនថាអ្នកខ្លះគាត់ពេលដែលគាត់ប្រឈមនឹងបញ្ហាគាត់កំពុងទៅនៅក្នុងស្ថានភាពហ្នឹងគឺគាត់មែនបើសិនជាគាត់ខ្វះខាតអ្នកនៅជុំវិញខ្លួន
បងជឿនរិទ្ធក៏ដូចជាក្រុមគ្រួសារយើងក៏ដូចជាមិត្តភ័ក្តិយើងគឺគាត់ជួយតម្រង់ទិសយើងមែនទេហើយនិយាយទៅណែនិយាយមកមុនហ្នឹងបងភ្ញាក់ដែរត្រង់ថាបើសិនជាក្រុមខ្ញុំឈ្នះបាទខ្ញុំអស់ចិត្តបាទបាទហេតុអីទៅដោយសារតែពីដំបូងឡើយបត់វគ្គ final rhyme នេះគឺខ្ញុំជាមួយខោជាមួយយូហៃគឺនៅផ្ដោតជាមួយគ្នារហូតនិយាយទៅអាចបងអានេះយើង mindset មួយដែលខ្ញុំឲ្យកូនធីមខ្ញុំហ្មងធីមនោទាំងអស់តាំងពីវគ្គបែរចាប់ពី audition ទៅយើងមានធីមមួយគឺខ្ញុំដាក់ឈ្មោះថាធីមនោហ្នឹងបាទខ្ញុំបង្កើត mindset ឲ្យពួកគាត់ថាយើងកុំចង់ឈ្នះយើងកុំចង់ឈ្នះគ្នាឯងយើងធ្វើម៉េចយើងសហការគ្នាបង្កើតបានជាបត់មួយដែល audience គាត់មើលមកគាត់ feel good គាត់ satisfy ហើយគាត់នឹងស្ដាប់វារហូតហើយវាអាចនឹងធ្វើឲ្យយើងលើកមុខលើកមាត់យើង success សម្រាប់ថ្ងៃក្រោយព្រោះការប្រឡងវាគង់តែមានអ្នកធ្លាក់ទេប៉ុន្តែបើសិនជាយើងធ្វើបត់មួយដែលថាផ្ទុះអញ្ចឹងទោះបីយើងធ្លាក់ក៏យើងនៅតែមានឈ្មោះដោយសារបត់យើងវាសមត្ថភាពយើងធ្វើការរួមគ្នាគឺវាល្អព្រោះខ្ញុំអត់ចង់ឲ្យគាត់មាន mindset ថាគាត់ចង់ឈ្នះតែឯងដែលស្វាយបានពេល barrel ហ្នឹងគឺបាត់ចរៀងខ្ញុំព្យាយាមបង្កើតបាត់ថ្មីឲ្យគាត់ហ្មងខ្ញុំអត់ឲ្យគាត់យកបាត់ខ្ញុំទៅ remix អីទេតាមពិតកោការដំបូងគឺខាងក្រុមការងារចង់ឲ្យខ្ញុំយកបាត់ខ្ញុំហ្នឹងទៅ remix ឲ្យពួកគាត់ច្រៀងតែខ្ញុំគាត់ថាខ្ញុំចង់ឲ្យគាត់ធ្វើបាត់ថ្មីហ្មងទៅដើម្បីឲ្យវាមានអារម្មណ៍ថ្មីហើយបើសិនជាចាប់ show ទៅបាត់ហ្នឹងវាផ្ទុះគាត់មានសមត្ថផលមួយពី show ដែលវាមិនមែនជាបាត់ខ្ញុំគឺជាបាត់គាត់ផ្ទាល់ខ្លួនហើយសម្រាប់វគ្គ final នេះដែរគឺ you high goofy គឺខ្ញុំប្រាប់ពួកគាត់ហ្មងថាពួកណៃទាំងពីរនាក់គឺនៅ team មួយគ្នាហើយយើងចប់ទៅយើងចង់បានសមិទ្ធផលល្អដូចគ្នាអញ្ចឹងយើងធ្វើការយើងត្រូវជួយគ្នាទៅវិញទៅមកដូចបាត់យូហៃក៏មានរបៀបថា Goofy ចូលរួមបាត់ Goofy ក៏យូហៃបានចូលរួមជាមួយគ្នាដែរដូចហ្នឹងយើងមានកូនម្ដងតែមួយចង់ឲ្យ team no no ឈ្នះពាននៅពេលហ្នឹងបាទយល់ទៅយើងគោលដៅយើងដាក់គោលដៅធំជាក្រុមបាទជាជាងជាបុគ្គលបាទ team no កម្រឃើញ team no no គឺដូចជាអាវុធមួយបងខ្ញុំជាស្នាយូហៃជាក្របព្រួញអូទាញបាញ់ទាញបាញ់បាទហើយពីណាគេជាខូចគឺអ្នកបាញ់អូបងដោយសារតែខូចគាត់គឺដូចជាមេតបមួយបាទដាក់ឲ្យកូនតបធ្វើសឹកយេបងហ្នឹងគាត់បានផ្ដល់យោបល់មកច្រើនហើយគាត់បានអាពីក្នុងខ្លួនគាត់បងគាត់ចេះទាំងប្រមាណគឺគាត់ផ្ដល់ឲ្យទាំងអស់គាត់អត់លាក់លៀមបងបងមើលបងបានមើលនិយាយទៅបងប្រាប់តងមកបាទ live show បងចូលមើលផ្លែផ្លែដោយសារជន់ថ្ងៃបងលេងហ្គេមតែបងមើល recap បងមើលរបៀបមើល YouTube បាទបងសូមជួយចិត្តមើលលើ Facebook YouTube វាស្រួលមើលទៅបងឃើញបងគាត់ថានរិទ្ធក៏បានរៀនពីខាងកូនក្រុមច្រើនដែរពីរបៀបថាធម្មតាយើងជា artist យើងធម្មតាយើងខ្វាយខ្វល់ដល់ខ្លួនឯងយល់ទេដល់ពេលយើងត្រូវទៅបង្រៀនអ្នកដទៃយើងត្រូវ reflect ខ្លួនឯងថាចុំឯងត្រូវធ្វើម៉េចបងរៀនពួកគាត់ឲ្យចាស់អ្វីដែលយើងចាស់ហើយបងឃើញអរិញឲ្យ feedback ទៅពួកគាត់មានអារម្មណ៍ថាវាចំចំណុចដែលវាអត់សំញាំអត់វែងឆ្ងាយគឺ to the point ដូចយូហៃដូចអរិញឯងតាក់ទងជាមួយនឹង stage present ក៏ដូចជា confidence ដែលយើងបង្ហាញ show ឯហ្នឹងពួកយូហៃបងឃើញ progress គាត់នេះត្រឡប់ទៅយូហៃទៀតដែលបងអត់បានឱកាសនិយាយគឺពីមុនមកឃើញគាត់រៀង lack of confidence មែនតើតាំងពីវាគឺអញ្ចឹងដែររៀងខ្លាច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 ពីចាអោនមុខបងយេពី perform អោនមុខសូម្បីការ dress up ក៏អញ្ចឹងដែរបាទរបៀបថាជា package ហ្មងកញ្ចប់ហ្មងជាកញ្ចប់ជាកញ្ចប់ពាក្យនេះនឹកចង់សើចជាកញ្ចប់ចាស់ហើយតែកញ្ចប់ថាវាខុសគ្នាបាទជារកសើចហើយយ៉ាវឲ្យខ្ញុំគូវិញយេអរេអត់ចង់ឲ្យអ្នកទាំងអស់គ្នាស្ដាប់ទៅមាន tension អត់ឲ្យបងបងនិយាយត្រង់ហ្មងបើសិនជាអ្នកស្ដាប់គាត់អត់តាន់បានមើល progress ខ្ញុំចែកពួកពេលខ្លះយើងមើល show ទាំងអស់យើងមើលវាច្រើនយកបានមើលដំណើរដើមតងផាន់ Goofy ផាន់ Yuhai ហ្នឹងឆ្លងកាត់ຫມិច្វិវត្តមិនយេដល់ពេលយើងបងច្នៃពេលទៅមើល focus តពីអ្នកគាត់មកមិនគាត់ថាអូ progress ពួកអានេះទទួលទីបងពេលដែលបងមានភ្ញៀវមកបងត្រូវមើលដែរថាវាចេញមិនពីដើមមកមិនបានដល់ដៃនិយាយមិញថាស្អីគឺក្របព្រួញជាស្នាជាបាញ់ណាចម្រៀងថ្ងៃក្រោយបានមកបាត់ហើយនិយាយទៅបងសម្រាប់ Goofy Yuhai គាត់មាន talent មកគាត់ដែរគាត់មានមកស្រាប់ហើយគាត់ថាចំណុចខ្លះគឺគាត់អត់ដឹងអត់ទាំងតែគាត់ខ្វះខាតហ្នឹងហើយដូចជាយូហៃអញ្ចឹងពេលដែលគាត់ perform គាត់ពីមុនមកគាត់របៀបថាពេលយើង perform យើងចង្វាក់ play វាមាន account មួយមួយហើយមួយទៀត account double ឡបងអញ្ចឹងយូហៃគាត់ចរិតគាត់ពេលដែលគាត់ perform ដំបងគឺគាត់ load double រហូតគាត់លឿនរហូតគាត់មានអាពេលមួយថាត្រូវឈប់ត្រូវអីអញ្ចឹងតែដល់ពេលដែលខ្ញុំដាក់ឲ្យគាត់ខ្ញុំនិយាយអាចចំណុចគាត់ខ្វះខាតទៅគាត់លុយបើកផ្លូវគាត់ភ្លឺជាងមុនអញ្ចឹងហើយ Goofy ក៏យ៉ាងដែរ Goofy គឺគាត់ខ្ញុំមើលឃើញសមត្ថភាពនៃការ perform របស់គាត់នៅពេលដែលខ្ញុំសេវគាត់
វាបេរ៉ុលហ្នឹងគឺមូលហេតុដែលខ្ញុំសើគាត់គឺខ្ញុំបាន focus លើ rap 100%ខ្ញុំមើលឃើញសមត្ថភាព perform របស់គាត់ជាងពួកអីខ្ញុំប្រាប់កូនក្រុមខ្ញុំដែរថាអ្នក rap មានច្រើនណាគេក៏ចេះ rap ដែរប៉ុន្តែអាភាពជា performer ភាពជា artist របស់យើងហ្នឹងយើងមានអត់អញ្ចឹងបើសិនជាយើងឡើងទៅយើងក៏ rap ឆោថ្មឹង rap សូខេគេក៏អាមើលយើងធម្មតាតែបើសិនជាយើងចេះធ្វើឲ្យ audience មានអារម្មណ៍មួយយើង feel មួយយើងអាហ្នឹងគឺវាកាន់តែពិសេសហើយសម្រាប់កម្មវិធីទាំងមូលគេមិនចាច់តែ rap មួយទេ Yeah The rapper Cambodia ប៉ុន្តែយើងចាច់ទៅលើទាំងអស់ទាំង performance ទៅលើសមត្ថភាពទៅសេការលេងទឹកមុខរបស់យើងគឺទាំងអស់ទាំង pro ហ្មងគឺយើងអាចចាច់ទៅមួយបានទេហ្នឹងហើយនិយាយរឿង The rapper ហ្នឹងបងភ្ញាក់ថាព្រោះអីពេលដំបូងបងលើបងគាត់ថាគាត់ណាធ្វើ rap បាទគាត់ថាចេញលក្ខណៈថាមក battling rap ដូចពួក OG គេនៅអាមេរិក Versailles គេវា dish គ្នាលក្ខណៈថាon stage ចឹងណាបាទពួកបងធ្លាប់ទៅ event លក្ខណៈ freestyle ចឹងវាចឹងប៉ុន្តែ actually បងសប្បាយចិត្តពេលដែលពួកគាត់ turn to វាគាត់ត្រឡប់ទៅឲ្យអនុញ្ញាតឲ្យអ្នកដែលគាត់ចូលរួមហ្នឹងគាត់រក color ផ្សេងបាទបន្ថែមពួកវិស័យ rap នៅស្រុកយើងវា copy វិស័យ rap នៅស្រុកដតីដោយសារតែយើងតែងតែចង់រក្សានៅគេហៅថាអាភាពជាខ្មែរមួយដែរដែលឲ្យគេឃើញ color របស់យើងដូចកាលវណ្ណាគាត់ធ្វើ time to ride ហ្នឹងហេតុតែក៏បត់ហ្នឹងគេវាថាគេស្រឡាញ់គេចូលចិត្តដោយសារវាមានអារបៀបថាលោកតាកងណៃគាត់ចេញមកគឺគាត់លើមកអត់ពឺសបល់លើមកខ្មែរហ្មងវាចេញចឹងហ្មងណាដល់ពេលអញ្ចឹងទៅអាហ្នឹងគឺយើងត្រូវតែមានអានឹងតិចតិចដែរមិនមែនហាន rapper ទាំងអស់ត្រូវតែជាងចឹងមែនទេបាទគាត់ថាទៅកើតទៅមិនកើតអាហ្នឹងធ្វើមិនគាត់ថាសប្បាយចិត្តដែរដែលគាត់អនុញ្ញាតឲ្យអ្នកដែលគាត់ចូលរួមហ្នឹងគាត់យកអ្វីដែលគាត់គាត់ថា work ឲ្យដាក់ចូលបាទហើយវាចេញមកលទ្ធផលយើងឃើញជាក់ស្ដែងទេព្រោះយូរទៅកម្មវិធីតែចប់ទៅចប់ហើយរបៀបថាមិនមែនថាឲ្យកម្មវិធីអ្នកដតីទេគាត់ថាពេលខ្លះការប្រកួតប្រជែងហ្នឹងតែចប់គេលេងខ្វាយខ្វល់មួយកម្មវិធីហើយសំខាន់ណាសមត្ថផលថាកម្មវិធីនឹងបង្កើតបានអីបាទមែនទេកើតបានមួយដែរនិយាយទៅដូចបងនិយាយត្រូវគឺវណ្ណដាគាត់បានបញ្ចូលអាខ្មែរហ្នឹងឲ្យធ្វើឲ្យគេល្បីសរសៃសរសៃទីមួយគាត់ដឹងពីរបៀបធ្វើហើយគាត់មានបងវណ្ណឋានមានអីនៅជុំវិញដែលថាយើង work ជាមួយគ្នាហើយយើងសហការគ្នាបង្កើតបានជាអីមួយដែលថាគេមើលមកគេស្ញោចសើហ្មងមិនមែនបានទេថាយើងឲ្យតែយកភ្លេងខ្មែរមកដាក់នៅចូលនៅក្នុងចម្រៀងគឺយើងសិតតែធ្វើមកឡយគឺសំខាន់យើងចេះធ្វើអត់យ៉ាយ៉ាពួកខ្ញុំឃើញអ្នកខ្លះគាត់របៀបពេលខ្លះភ្លេងខ្លះវាអត់ស័ក្តិសមដាក់ភ្លេងខ្មែរតែគាត់របៀបគាត់ចង់ឲ្យគេមើលឃើញភ្លេងខ្មែរតែអញ្ចឹងថាគាត់អភិរក្សភ្លេងខ្មែរអញ្ចឹងតែពេលខ្លះវាអត់ដំណងដល់ពេលអត់ដំណងវាទៅធ្វើឲ្យភ្លេងខ្មែរហ្នឹងវាអត់សូវមានតម្លៃវិញណាបាទអញ្ចឹងសម្រាប់ខ្ញុំគិតថាបើសិនជាចង់បញ្ចូលភ្លេងខ្មែរឬវប្បធម៌ខ្មែរចូលអីមួយអញ្ចឹងយើងក៏បើថាយើងធ្វើគឺយើងធ្វើឲ្យល្អមកដើម្បីថាគេមើលមកគេស្ញោចសរសើរមួយវប្បធម៌ខ្មែរឧបករណ៍ខ្មែរយើងហ្មងហ្នឹងហើយហ្នឹងហើយពោះវាជាថាចែករបស់ហ្នឹងគឺតលយើងច្បាស់ដែរហើយអត់ឲ្យបងឃើញអាធីមួយចំនួនគឺគាត់ធ្វើបានល្អហើយយកតែអ្នកស្ដាប់យើងចេះវិញអ្នកស្ដាប់បើធ្វើចេញទៅអ្នកស្ដាប់គាត់អត់យល់ស្របជាមួយអាហ្នឹងគឺបញ្ហាហើយព្រោះធម្មតាអ្នកស្ដាប់គាត់មិនឆោតទេគាត់ចេះរើសហើយហើយបើសិនជាអ្នកស្ដាប់គាត់គ្រប់ត្រូលគាត់សាទរមិនដឹងគាត់ធ្វើត្រូវហើយអាហ្នឹងគឺយើងជាអាធីយើងជាអីក៏ដោយបើយើងធ្វើអត់មានអូឌីអិនយើងធ្វើទៅមិនកើតអានេះយើងនិយាយចាក់ស្ដាយហ្មងមិនមែនថាកុំឲ្យអ្នកខាងនេះផន់ច្រឡំថាថាយ៉ាងនេះនោះមិនមែនទេគឺយើងសម្រាប់ខ្ញុំនិយាយនេះខ្ញុំចង់មកថាចេះខ្ញុំអរគុណណាគាត់យកឧបករណ៍ខ្មែរទៅមិចតែអញ្ចឹងឃើញលុយឲ្យយើងបានលើកតម្កើងខ្មែរអញ្ចឹងប៉ុន្តែយើងធ្វើវាឲ្យលុយឲ្យវាចេញមកគឺអស់ចាគេស្ញាច់ចសើជាមួយនឹងឧបករណ៍ខ្មែរក៏ដូចជាវប្បធម៌ខ្មែរយើងបើមិនជាយើងធ្វើចេញមកវាโอเคយូរទៅវាទៅជាគេមើលឃើញច្រើនពេកវាទៅជារឿងធម្មតាវិញវាមានច្រើនហ្នឹងហើយហ្នឹងហើយហ្នឹងអាហ្នឹងជាអីដែលខ្ញុំមើលឃើញហ្នឹងហើយតែបងសង្កេតឃើញដែរមួយរយៈក្រោយហ្នឹងគឺអាធិទាំងអស់គាត់ខំគាត់ស្គាល់គុណភាពគាត់ប្រើពាក្យនឹងច្រើននៅក្នុងការងារគាត់អញ្ចឹងធ្វើឲ្យការប្រកួតប្រជែងវាមានគុណភាពដែរបាទបើយើងនៅតែអត់ប្រកួតប្រជែងយកគុណភាពមកប្រើវាពិបាកយេបងអូខេត្រឡប់មកប្រធានបទយើងវិញយេមើល Goofy ឯងខ្ញុំចាក់តែអូខេអូខេបងអរគុណហើយកំភៃមើលធ្វើកំភៃមិនចាក់តែឲ្យខ្ញុំបាននៅស្ងៀមស្ងៀមទាញរងទៅរួមចាំបាទបាទលេរួមពេញនឹងឡើតាក់តោជាមួយនឹង Goofy អរគុណបងមុនចូល The Rapper ដឹងថា Goofy ក៏គេថាស្រឡាញ់វិស័យសិល្បៈនឹងយូរមកហើយហើយហេតុផលអីដែលយុគ Goofy ចូលអានឹងយើងក្នុងកម្មវិធីយើងនិយាយតាក់ទងជាមួយនឹងដក The Rapper ចេញបើដក The Rapper ចេញ Goofy ឥឡូវវងធ្វើអី
ខ្ញុំនៅខ្ញុំនិយាយធំហ្មងគឺខ្ញុំនៅអត់ប្រយោជន៍ដោយសារតែពីមុនឡើយគ្រួសារខ្ញុំមកស្ដាប់ខ្ញុំស្ដាប់គ្រួសារដោយសារតែរាប់នេះធ្វើឲ្យខ្ញុំហ៊ានចេញផ្ទះយានេះខ្ញុំមកដល់នេះគឺខ្ញុំនិយាយភាពប៉ិតទាំងអស់ខ្ញុំអត់ fake ខ្ញុំរៀពីដំបូងឡើយខ្ញុំចាប់ផ្ដើមចេះរាប់ពីពូម៉ាក់ខ្ញុំឡៃតាតូគាត់ពៀនគាត់ចង់ឲ្យយើងចេះគាត់ឃើញយើងឆ្លាញ់ខាងហ្នឹងបងយេហើយក៏ចាប់ផ្ដើមគួយមើលគេ freestyle ច្រៀងឲ្យមួយគ្នាទៅក៏បាយកណិតមួយថាចង់ទៅប្រយប៉ែតយេបងខ្ញុំចង់ទៅប្រយប៉ែតព្រោះថាខ្ញុំឃើញ color គេនៅប្រយប៉ែតលយទៅក៏ខ្ញុំទៅប្រយប៉ែតម្នាក់ឯងខ្ញុំអត់ដាច់ស្គាល់ណាគេទាំងអស់យេហើយខ្ញុំស្វែងរកមិត្តនៅក្នុងឡានក្រុងទូរស័ព្ទមួយខ្ញុំឆាតខ្ញុំឆាតជាមួយនឹងម៉េងគាត់នៅប្រយប៉ែតដែរអញ្ចឹងឆាតជាមួយគាត់ថាយើង make friend ណាបង make friend ជាមួយគាត់ទៅក៏បានទៅដល់ប្រយប៉ែតគាត់ក៏បានមកយកខ្ញុំហើយមនុស្សដែរស្គាល់គ្នាសោះបងគាត់មានកន្លែងយើងគេងស្ទាំងតែគាត់មានកន្លែងគេងគាត់ចេញពីផ្ទះដូចយើងយកទៅគេងផ្ទះពូម៉ាក់គាត់ឈូវីតគាត់អ្នករៀនធំទៅតែយើងសាក់ពេញខ្លួននៅផ្ទះជាមួយគេម៉ាក់ប៉ាគាត់ក៏យើងរៀងល្អៀសចិត្តដែរបងដោយសារតែយើងសាក់ពេញខ្លួននៅជាមួយកូនគេធំទៅហើយក៏ចាប់ផ្ដើមខ្ញុំនៅបានពី2ខែក៏ខ្ញុំសម្រេចចិត្តថា2នាក់ម៉េងខ្ញុំសុំគាត់ចេញមកដោយសារតែយើងអត់ចង់រំខានការរៀនរបស់គាត់ហើយក៏ខ្ញុំបាននៅជាមួយម៉េងនៅមួយអីពេលហ្នឹងនៅនៅជាមួយអ្នករ៉េបគឺ Boxy Bar ដែលម្នាក់មួយជាងបតវេឆាវេឆាយបងយេក៏ខ្ញុំបានទៅស្នាក់នៅមួយគាត់បានរិកອດអីមួយគាត់តែរិកອດនឹងក្រៃច្បែនទូរស័ព្ទកលំភួយយេបងពេលហ្នឹងក៏ខ្ញុំបានស្គាល់ vibe ថ្មីមួយទៀតក៏ខ្ញុំបាយខ្លួនឯងទៅមួយ vibe គាត់ខ្ញុំបាយចេញដូចប្រកាសពូជទេបងយើងយក vibe ថ្មីមួយសម្រាប់ខ្លួនឯងយេបងហើយក៏នៅមិនយូរបានប្រហែលក៏ខ្ញុំសម្រាប់ចេះថាខ្ញុំទៅធ្វើការខ្ញុំទៅធ្វើការ online ហើយក៏ពេលហ្នឹងធ្វើការគេបោក2ខែគឺខ្ញុំអត់មានលុយក្នុងកប៉ៅម៉ាស៊ីនហើយក៏ខ្ញុំសម្រាប់ចេញមកពងខ្ញុំគិតថាខ្ញុំត្រូវពិបាកដល់ពេលណាទៀតខ្ញុំត្រូវបិទផ្លូវខ្លួនឯងដល់ពេលណាទៀតក៏ខ្ញុំមានគិតខ្លីមួយខ្ញុំស្រាប់ថាខ្ញុំមកចង់រស់ខ្ញុំចង់គិតខ្លីលើខ្លួនឯងក៏ខ្ញុំចាប់ផ្ដើមគិតម្ដងទៀតថាគ្រួសារអញនៅត្រូវការអញខ្ញុំអត់អាចធ្វើចឹងបានទេក៏ខ្ញុំដើរទៅម៉ាត់បងខ្ញុំដើរទៅម៉ាត់ហ្នឹងខ្ញុំមានលុយ30សេនអេលុយ30បាតលុយ30បាតថៃក៏ខ្ញុំឃើញអ៊ីម្នាក់គាត់ពកូនគាត់ក៏អត់ដែរគាត់និយាយទៅគឺថាមួយម៉ាត់ថាគាត់អ្នកសុំទៀនយេបងថ្ងៃខ្ញុំក៏ចិត្តចូលដល់គាត់ដែរបងខ្ញុំចិត្តដល់ជាតនៈអ្នកសុំទៀនដែរដោយសារតែពីហ្នឹងខ្ញុំអត់អីទាំងអស់គឺខ្ញុំដើរមួយថ្ងៃខ្ញុំដើរ8គីឡូហើយក៏ឃើញគាត់កូនគាត់យំគាត់មកសុំថាមិញសុំ10បាត20បាតមកទុកទិញបាយកូនហូបអីចឹងណាខ្ញុំក៏ឲ្យគាត់30បាតទាំងអស់ទាំងដែលខ្លួនមានតែ30បាតហើយក៏ដើរទៅម៉ាត់ហើយបងមួយធ្វើការម៉ាត់ហ្នឹងក៏គាត់មានចិត្តល្អគាត់ឲ្យបាយញ៉ាំឲ្យអីក៏សួរថាណៃមកពីណាមកពីណីចឹងក៏ប្រាប់ដំណើរដើមតងគាត់ថាខ្ញុំចេះទៅក៏បានគាត់ឲ្យបាយញ៉ាំឲ្យអីគាត់ឲ្យនៅដល់នឹងដល់ព្រឹកម៉ាត់គាត់បើកពីម៉ោង5ល្ងាចដល់ម៉ោង6ព្រឹកហើយក៏គាត់បានផ្ដល់ឲ្យខ្ញុំ60បាតផឹកឡើងគាត់បិទហាងក៏ខ្ញុំដើរត្រូវដើរទៅកាហ្វេទៀតបងសម្រាប់ទៅគេងព្រោះថាកាហ្វេហ្នឹងគឺមានហាងកាហ្វេមួយខាងលើវាមានសាឡុងមានអីសម្រាប់អីគេអង្គុយអីចឹងហ៎បងសិស្សសាលាយតែខ្ញុំទិញកាហ្វេមួយកែវខ្ញុំទៅគេងលើសាឡុងដោយសារតែពេលហ្នឹងអត់បានគេងទេហើយក៏យប់ឡើងចាប់ផ្ដើមធ្វើចម្រៀងទាំងដៃខ្លួនឯងមានអាទូរស័ព្ទមួយបងស្ដាប់ YouTube ធ្វើ play ស្ដាប់ YouTube ធ្វើ lyric ស្ដាប់ YouTube ធ្វើ lyricវាពិបាកមែនតើសម្រាប់ដែលយើងអត់មានអីរិកອດទេបងយើងត្រូវចាំ flow ចាំអីទាំងអស់ទុកក្នុងនេះយើងដូចកុំព្យូទ័រមកយ៉ាងបងដូចរិកອດទុកវាស្រាប់អញ្ចឹងណាយើបងហើយពេលហ្នឹងអត់មានអីរិកອດទេតមកពេញមកខ្ញុំមានអីរិកອດហើយក៏ចាប់ដើមធ្វើអញ្ចឹងរហូតធ្វើចោះធ្វើឡើងធ្វើចោះធ្វើឡើងខ្ញុំមានអារម្មណ៍ថាខ្ញុំត្រូវមួយថ្ងៃមាន60បាតត្រូវគេឲ្យរហូតអញ្ចឹងមែនខ្ញុំត្រូវគិតខ្ញុំថាខ្ញុំចង់ផ្លាស់ទីមកពេញវិញក៏ខ្ញុំបានទេតមកខ្ញុំពេលហ្នឹងខ្ញុំធ្វើបាបម៉ាក់ខ្លាំងមែនតើធ្វើបាបគាត់យកលុយយកអីគាត់រហូតនិយាយថាកូនអត់បានការបងវានិយាយចឹងហ្មងទៅហើយក៏ខ្ញុំបានទៅម្ពឹងសុំម៉ាក់បានម៉ាក់ផ្ញើឲ្យបាន20រៀលជិះឡានទៅម្ពឹងវិញក៏នៅផ្ទះមួយពួកម៉ាក់ខ្ញុំប្រុសគាត់ខាងម៉ាសាគាត់ធ្វើខាងម៉ាសានៅផ្ទះមួយគាត់ក៏វាអត់សូវមានអីញ៉ាំហ៎បងដោយសារតែគាត់អត់ដែរយេគាត់អត់មានអីចឹងទៅក៏
សម្រាប់ចិត្តថាទៅធៀមរៀបទៀតខ្ញុំទៅស៊ីមរៀបខ្ញុំអត់ស្គាល់ណាគេទាំងអស់ទៀតដូចទៅប្រយប៉ែដែរបងហើយក៏ខ្ញុំបានទៅស៊ីមរៀបក៏មានពូម៉ាក់ម្នាក់គាត់នឹងប្រយប៉ែដែរគាត់ឈ្មោះម៉េងដែរបានទៅនៅផ្ទះជួលអីមួយគាត់អីចឹងទៅក៏មានកន្លែងរិកອດមានកន្លែងរិកອດធំទៅតែយើងប្រអប់ប្រកອດល្អហើយពេលហ្នឹងខ្ញុំក៏បាន perform នៅ X bar នៅស៊ីមរៀបហ្នឹងតែយើងអត់បានកម្រៃទេបងដោយសារតែយើងចង់ប្រម៉ូទខ្លួនឯងខ្ញុំចង់ប្រម៉ូទខ្លួនឯងដែរខ្ញុំចង់ប្រម៉ូទខ្លួនឯងទៅក៏ធំ perform ខ្លាំងមែនតើទាំងដែលអត់បានអ្វីតិចតួចសោះបងយេហើយក៏ខ្ញុំ perform ចុះ perform ឡើងបាន perform មួយសដេះបងអូយេហើយពេលហ្នឹងសដេះគាត់ក៏ rapper ដែរពេលហ្នឹងហើយក៏ខ្ញុំបាត់គាត់មួយយ៉ាគាត់ទៅធ្វើ MC ហើយជួបគ្នាវិញនៅ The Rapper អូនៅ The Rapper បងខ្ញុំពិបាកខ្លាំងមែនតើដោយសារតែពេលហ្នឹងខ្ញុំមានតែម៉ូតូមួយឯងម៉ូតូរបស់ពូម៉ាក់ខ្ញុំទៀតយើងត្រូវទិញពាកប្រឡង $5ខ្ញុំអត់មានលុយខ្ញុំអត់មានលុយមកខ្ញុំបានម៉ាក់បោះមនុស្សម្នាក់គាត់បានផ្ញើលុយឲ្យយេបងហើយក៏បានទៅទិញពាកទិញអីខ្ញុំអត់ដែរបានគេហ្មងបងព្រោះថាក្តីសម័យខ្ញុំមកហើយខ្ញុំត្រូវធ្វើវាបានល្អអញ្ចឹងខ្ញុំអត់ដែរបានគេងសុំបីតែម្ដងពេលគ្រប់វគ្គតាំងពីវគ្គ audition ដល់វគ្គ final round នេះគឺទៅប្រឡងខ្ញុំអត់ដែរបានគេងទេដោយសារតែចិត្តអន្ទះសាចង់ប្រឡងបងហើយវគ្គដំបូងគឺខ្ញុំធ្វើអត់បានល្អដោយសារតែខ្ញុំភ័យខ្ញុំអត់បានគេងខ្ញុំចង់ឈ្នះទៅខ្ញុំភ័យខ្លាំងគឺខ្ញុំធ្វើអត់បានល្អតែពេលហ្នឹងខ្ញុំសណាងមែនតើបានខូចគាត់ចុច4ជាន់4អីជាន់3ជាន់3ហើយខូចខ្ញុំដំបងគាត់ជាន់មុនគេតែអត់បានទៅខូចអត់យកបាទអឺខាង producer គាត់រើសឲ្យក៏ពេលហ្នឹងបានទៅបង្រត់គោនិយាយទៅវាដូចនិស័យហ៎បងព្រោះខ្ញុំដំបងខ្ញុំក៏ចង់បានគាត់ដែរប៉ុន្តែដោយសារតែ producer អ្នកសម្រាប់ចិត្តត្រូវហើយត្រូវហ្នឹងចូលហ្នឹងលយត្រង់ហ្នឹងលយអាគ្រូខូចចង់បានដែរតែគេថា no យេបងគេមើលគេ producer គេដឹងតែលេងត្រូវមួយណាណាអញ្ចឹងណាហើយខ្ញុំនៅតែធ្វើបន្តទៀតវាបារហ្នឹងខ្ញុំគេថាខ្ញុំជាប់ខ្ញុំជាប់ first ហ្មងខ្ញុំជាប់មុនគេហ្មងតែកូរ៉ាមីគាត់ជាប់ហើយខ្ញុំភ័យហ្នឹងថាអូធ្លាក់អីខ្ញុំធ្លាក់អីខ្ញុំដល់ X-Buy ក៏គេហោគ្រប់គ្នាឃើញខូចនោះដាច់គាត់កាន់មួកខ្ញុំសប្បាយចិត្តណាខ្ញុំគាត់ថាគាត់ឈរនៅក្រោយគាត់ដោះមួកខ្ញុំហ្នឹងគាត់ពាក់មួកមីឲ្យឡងបុនខ្ញុំភ័យត្រង់ហ្នឹងបងតែគាត់ដោះមួកខ្ញុំគាត់ពាក់បងស្មានពេលហ្នឹងតែគាត់ពាក់ឲ្យខ្ញុំសប្បាយចិត្តមែនតើខ្ញុំសប្បាយហោអីព្រៀបអត់បានណាបងព្រោះថាក្តីសម័យយើងឈានដល់ពាក់កដាលហើយក៏ដល់វគ្គ playoff វគ្គ playoff ហ្នឹងគឺម៉ាម៉ានេះគឺជាខ្ញុំធ្វើដូចជា2ដងហ្នឹងត្រូវបងអាម៉ាម៉ាដំបូងហ្នឹង version ដំបូងហ្នឹងខ្ញុំធ្វើខ្ញុំមានស្វាយវិបត្តិខូចឌីម៉ារបស់ខូចអឺនិយាយទៅការ playoff ហ្នឹងគូហ្វីគាត់ឆាតមកខ្ញុំគាត់ថាបងខ្ញុំសុំយកបត់ឌីម៉ារបស់បងឯងយកទៅ remix បានអត់ទៅ remix ដើម្បីធ្វើជា version មួយសម្រាប់ perform អញ្ចឹងខ្ញុំថាអូនឯងធ្វើថ្មីហ្មងទៅអូនឯងយកបត់បង remix ដែរយើងមានរឿងផ្សេងគ្នាហ្នឹងបើរឿងជីវិតគាត់ផ្សេងហើយម៉ាក់ខ្ញុំសម្រាប់ខ្ញុំធ្វើម៉ាក់ខ្ញុំដោយសារគាត់បានចែកឋានហ្នឹងហើយហ្នឹងម៉ាក់ Goofy គាត់នៅហ្នឹងតើអញ្ចឹងបើខ្ញុំនិយាយរបស់ខ្ញុំទៅ remix វាអត់សូវ make sense ខ្ញុំអត់អញ្ចឹងទៅក៏ឲ្យ Goofy គាត់ទៅសេលើ playing ថ្មីមែនទៀតហើយពេលហ្នឹងទៅសេដំបងហ្នឹងក៏ខ្ញុំអត់យល់ដែរខ្ញុំឲ្យ Goofy ដូរច្រើនណានិយាយទៅ Goofy ខ្ញុំសរសើរមួយត្រង់ថាគាត់ respect ខ្ញុំគាត់ស្ដាប់តាមអីដែលខ្ញុំនិយាយគាត់ជឿលើ vision របស់ខ្ញុំដូចស្អីពីមួយវគ្គទៅមួយវគ្គខ្ញុំដូរផានគាត់ច្រើនមែនទែនសម្រាប់ performance សម្រាប់ការសរសេរ pro អី play អីគឺខ្ញុំដូរច្រើនមែនទែនដូចស្អីខ្ញុំចង់ឲ្យគាត់បាន show មួយដែលចេញមកគឺអាចធ្វើឲ្យទស្សនិកជនមើលហើយគឺចង់មើលទៀតមកហ្នឹងហើយបាទសម្រាប់ខូខ្ញុំផ្ដល់ឲ្យខ្ញុំគឺគាត់អត់ផ្ដល់ត្រឹមតែ challenge ឲ្យខ្ញុំទេគាត់ផ្ដល់ទាំង mission ឲ្យខ្ញុំដោះទៀតគាត់ចង់ឲ្យខ្ញុំដោះ mission មកតណៈទៅឲ្យ quest ឲ្យ quest ធ្វើយេបងនិយាយទៅខ្ញុំជួយគាត់តែខ្ញុំអត់ចង់របៀបខ្ញុំណែនាំគាត់ខ្ញុំចង់ឲ្យគាត់ទៅរកវាក្នុងណៃសិន and then ខ្ញុំប្រាប់គាត់តទៅថាត្រូវធ្វើម៉េចបើសិនជាខ្ញុំឲ្យគាត់ឥឡូវទៀតខ្ញុំគួយទៅសេ pro របៀបមួយគាត់ហ្មងអញ្ចឹងបានន័យថាវាមិនមែនសមត្ថភាពគាត់ខ្លួនឯងហ្មងអញ្ចឹងខ្ញុំឲ្យគាត់ទៅសេ pro ខ្លួនឯងធ្វើម៉េចឲ្យគាត់ថាល្អយកមកបង្ហាញខ្ញុំអ្នកកែគាត់វិញអានេះនិយាយបកស្រាយមកថាដូចយើងឲ្យគាត់លីពណ៌ខ្លួនឯងគាត់រក color ខ្លួនឯងដូចយើងបរៀនគាត់លីយេដូចបងនិយាយទៅខ្ញុំអត់ចង់ឲ្យកូនក្រុមខ្ញុំច្រៀងមក color របស់ខ្ញុំឯងចង់គាត់ច្រៀងមក color របស់គាត់ហ្មងគាត់ថាគាត់ inspire ឬក៏គាត់បានអីពីខ្ញុំប្រាប់ទៅគាត់ចឹងទៅប៉ុន្តែឃើញតែឃើញ DNA ផន
នរិទ្ធនៅក្នុងកូនក្រុមមានមានបងប៉ុន្តែតំចាញ់ហ្នឹងមានថាចេះមិនដូចទេប៉ុន្តែវាល្អដែរដោយសារអីវាយពួកគាត់គាត់បានច្រើនអញ្ចឹងណាប៉ុន្តែយកពេលយើង influence ផងយើងទៅលើគាត់មានបរិញ្ញាបត្រគាត់មានអា vibe មួយហ្នឹងដែលគាត់ជាទូទៅគាត់អត់ confident បាទគាត់បញ្ចេញទៅវាធ្វើឲ្យត្រូវមួយទីផ្សារទៀតណាបាទដូច vibe ក្រោយហ្នឹងភ្លេងគេថាបងសប្បាយចិត្តដែលនែចេញបត់ដែលអត់គេថាអត់ negative ហើយវារៀង set តែវាមិន set បត់ហ្នឹងស្ដាប់ទៅវាប្រហែលវារៀង set តែអត់ set វិញវាមិន set អំវាវាទៅនេះអំវិញអំវិញមាន goofy ញ៉ាំគេមកចេះដល់ពេលអញ្ចឹងមកចុះអានេះ vibe ស្អីគេរួចដាក់ដាក់វាយើងគេឲ្យយើងចង្អេរដាក់បត់ set បត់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 កែស្នេហាបត់កាទុកឬបត់សប្បាយចិត្តអត់រួចចង្អេរដាក់ត្រូវទេអត់ត្រូវបងយើងដាក់មួយណាតែប៉ុន្តែចាំបងផែនដំបូងបាត់នេះគឺយើងចាញ់ថ្ងៃ19ទេ19ប៉ុន្តែដោយសារអីខ្ញុំនឹកឃើញថាថ្ងៃ17ហ្នឹងគឺជាថ្ងៃដែលគម្រប់ខួប2ឆ្នាំមកខ្ញុំក៏ចែកឋានដែរណាហ្នឹងហើយហ្នឹងហើយឃើញផុសឃើញផុសខ្ញុំគិតថាឆ្នាំមុនខ្ញុំចាញ់បាត់ឌីម៉ាក់មួយឯងជាបាត់មួយដែល set អញ្ចឹងឆ្នាំនេះខ្ញុំចង់ឲ្យម៉ាក់ខ្ញុំគាត់ឃើញការសុបាយវិញជាសមិទ្ធផលរបស់ខ្ញុំវិញខ្ញុំអត់ចង់ឲ្យគាត់របៀបគាត់មើលមកជុំកូនអញនៅ setនៅសំណោះសំណោកអញឡើយនឹងខ្ញុំអត់ចង់ឲ្យគាត់មើលអញ្ចឹងគាត់ចង់គាត់មើលមកគាត់ថាអូកូនអញឥឡូវវាដើរទៅមុខវាមានទំនុកចិត្តលើខ្លួនឯងអញ្ចឹងទៅអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាអូជាការ celebrate គម្រប់ខួបមួយដែរក៏យើងរំលឹកការចងចាំដល់គាត់អញ្ចឹងក៏យើងចេញថ្ងៃ17ហ្នឹងទៅបាទបាទហើយប៉ុន្តែគាត់ថាវារៀង challenge ទេដោយសារយើងលឿនពេក rush ទាំងអស់ទាំងកែ edit ទាំងការធ្វើ play នឹងអីគឺខ្ញុំត្រូវទៅដល់តែអង្គុយ post team ខ្លួនឯងហ្មងដើម្បីឆាប់បានដោយសារខ្ញុំចង់ឲ្យ product នឹងចេញមកភ្លាមភ្លាមដែរអត់ចង់ឲ្យវា delay ទៀតណាហ្នឹងនិយាយទៅរបស់ខ្លះវាតលតែអញ្ចឹងមិនវាចេញមកអូនបើយើងត្រូវតែអង្គុយចាំចាំថ្ងៃនេះហឹងចាំថ្ងៃនោះចាំដូចគាត់អញ្ចឹង Goofy ត្រូវលក្ខណៈថាបើឲ្យសម័យយករូបភាពដូចយើងធ្លាប់ឃើញរឿងតុក្កតារឿងនេះគេរុញតលាក់ធ្លាក់តលាក់ច្រឡងភ្នំណាគេរុញរហូតរុញរហូតគាត់ចេះទុបដល់ពេលគាត់ដល់ច្រឡងភ្នំមែនតើគាត់នឹកឃើញគាត់ត្រូវវាឡើងទៅលើឯផុតយើគាត់មានត្រូវទុបទៅវិញហ្នឹងហើយតែហ្នឹងបងពេលណានិយាយមកបងសម័យថាពេលខ្លះមនុស្សយើងតដល់ចំណុចចឹងហ្មងបើយើងដឹងតែផ្លូវចេញទៅណាហើយអានេះមួយដោយការបងសួរយុហៃដែរតើទៅមួយនឹងអាកាអារម្មណ៍ដែលរុញយើងឲ្យយើងមានទំនុកចិត្តណាដោយណៃអញ្ចឹងអនឡាញមានអានឹងដូចគ្នាវាសុទ្ធតែជាគេថាអាវុធសម្ងាត់ដែលជាទូទៅនៅក្នុងការប្រកួតប្រជែងគឺត្រូវតែមានហ្មងបាទហើយប៉ុន្តែយើងក៏មិនអាចទៅដល់ប្រាប់គេថាអូនែខ្ញុំមានអារម្មណ៍ប្រឡងទៅថាខ្ញុំមានអារម្មណ៍ចែកបំស្ដាប់តោះអានឹងយើងទុកខ្លួនឯងហើយបងជឿថាឥឡូវហ្នឹងអត់ឯងមានអារម្មណ៍ឯផ្សេងទៀតដើម្បីបង្ហាញថាខ្ញុំអាចឈរជើងនៅលើវិស័យសិល្បៈនឹងបានខ្ញុំមាន color ខ្លួនឯងខ្ញុំត្រូវបញ្ចេញបែបម៉េចអីអាហ្នឹងគឺទុកខ្លួនឯងទៅមិនប្រាប់បងក៏បានដែរគាត់ថាបងជឿតែមនុស្សម្នាក់គឺគាត់មានអាហ្នឹងបាទអាហ្នឹងគេថាកំឡុងរុញពីក្រោយមែនស្អីទេគាត់ថាវាជួយឲ្យយើងនឹងមានធម្មពលធ្វើការដូចបងអញ្ចឹងនិយាយត្រង់ហ្មងថ្ងៃនេះបើសិនជាចាស់ស្ដែងបើមែន podcast អត់ថតទេបើថតអីផ្សេងអត់ថតហ្មងនិយាយមែនតែប្រាប់ត្រង់ហ្មងតំសុំខ្លែអិនឲ្យគាត់ delay ដោយសារអីការងារនេះចាំឲ្យគុណភាពបាទប៉ុន្តែយើងប្រាប់ថានេះដោយសារនេះវាជារបស់ដែលស្រឡាញ់ហ្មងបងមនុស្សថាអត់មានអត់បានដេកមួយយប់ក៏បងមកធ្វើបានដែរគឺមានទោះស្អីមករុញហ្មងថាអាយថាធ្វើហើយអត់មានសម្ពាធទេហើយបើថាមិនក្តៅក៏ធ្វើទៅទាំងមានអារម្មណ៍មួយថាយើងបានបំរើក្តីសម័យខ្លួនឯងដែលយើងចង់ host show បែបហ្នឹងឲ្យអ្នកដែលយើងស្គាល់អ្នកដែលយើងស្រឡាញ់អ្នកដែលយើងគោរពយើងមើលថាគាត់មានស្នាដៃឲ្យគាត់មានកន្លែងដែលគាត់បញ្ចេញអារម្មណ៍បាទប៉ុន្តែក៏បញ្ចេញអារម្មណ៍ហ្នឹងក៏វានៅក្នុងកលក្ខកលក្ខៈមួយដែរឲ្យគេថាមានទំនួលខុសត្រូវអញ្ចឹងមិនបងតែងតែប្រាប់ភ្ញៀវថាគាត់មកខ្ញុំអត់មានសិទ្ធិអីទៅគាត់ភ្ញៀវថាអត់ឲ្យនិយាយអីទេបាទភ្ញៀវនិយាយទៅសំខាន់និយាយហើយដល់ហូហើយជំរឿនញៀវទៀតចាញ់អត់អីចឹងទៅអាហ្នឹងគឺយើងត្រូវឲ្យដឹងពោះដូចអនឡាញចឹងអនឡាញមិនអនឡាញ share រឿងអនឡាញថាអត់ fake អីហ្នឹងក៏ប្រត់អនឡាញកំបាច់និយាយក៏បានដែរពោះជាទូទៅបងជឿថាមនុស្សដែលហ៊ានមកនិយាយនៅក្នុងកម្មវិធីរឿងអនឡាញគឺយើងអាចកលៃកើតទេយើងបងយើងបងឯងកលៃមិនគេស្ដាប់ថ្ងៃក្រោយគេស្គាល់ទៅវ៉ានេះក៏ហងចប់ហើយដូចអនឡាញនិយាយឆៃរឿងចឹងអនឡាញនិយាយហ្នឹងមកបើសិនជាអនឡាញឆ្លងកាត់ទាំងអស់ detail ទាំងអស់នោះអ្នកចាំទេមិនន័យថាតាំងពីទៅជួបអ្នកនេះឆ្លងកាត់និយាយមកដូចសរសៃសភៅពុំបានមួយរឿងបាទដូចពីអ្នកស្គាល់ខ្ញុំពីមុនពីមុនគេសួរខ្ញុំឥឡូវប្លែកម៉េចមិនលេងច្រើនម៉េចដោយសារតែពីមុនហ្នឹងខ្ញុំអត់ស្គាល់ The Rapper ហើយនឹងខូចគឺមនុស្សខ្ញុំគឺកាចបងខ្ញុំកាចមនុស្សអត់ទៅលេងសើចទេបង
ឥឡូវអត់ការយងស្មានថាខូចនំលេងពីមុនមនុស្សខ្ញុំស្ងប់ស្ងាត់ខ្ញុំអត់សូវនិយាយច្រើនហើយខ្ញុំអត់សូវលេងសើចច្រើនសូសលមីឌាក៏ខ្ញុំអត់សូវលេងអត់ទេមែនសម្រាប់ Goofy មួយតាំងពីវគ្គ audition មកខ្ញុំមើលឃើញគាត់មនុស្សស្ងប់ស្ងាត់ហើយមនុស្សគាត់ set ប៉ុន្តែនៅពេលដែលខ្ញុំស្គាល់គាត់យូរទៅមនុស្សគាត់ឈួតទៅហើយបងអាហ្នឹងដោយសារតែខ្ញុំចង់លែងចង់ឃើញខ្លួនឯងពីមុនបងខ្ញុំមកចង់ឃើញខ្លួនឯងពីមុនហ្នឹងខ្ញុំចង់បង្កើតខ្លួនឯងថ្មីនៅទឹកដីថ្មីចេះបងហើយក៏ខ្ញុំបានជួបខូចនៅវគ្គ play off ខ្ញុំមានអារម្មណ៍ថាខូចយើងតាំងជាកូនក្រុមដែលថ្មីថ្មោងខូចគាត់និយាយទៅគាត់ focus លើបែកកូនក្រុមដែលថ្មីហ៎បងចេញពី the rapper គាត់ត្រូវជួយខ្ញុំទៅផ្ទះបងអឹមផែទៅ record ចេះបងហើយមិនការងាររបស់គាត់ទេណាអានឹងសម្រាប់តែខ្លួនយើងអ្នកប្រឡងទេតែគាត់ចាត់ទុកយើងដូចជាកូនណាគាត់ជូនទៅវិញជូនទៅមកគាត់ឆាតមកផ្ដំលោថាមកយាយតារាធ្វើឲ្យនៅសែននៅបងស្ដាប់ខកន្លែងណាគាត់ឲ្យធ្វើកន្លែងនឹងថាថ្មីទាំងអស់និយាយទៅសម្រាប់ខូចគឺគាត់អាចឲ្យធ្វើមកតារាផ្ញើគាត់ទេគាត់ចង់ផ្ញើឲ្យគាត់3តារាសម្រាប់គាត់បែកសម្រាប់និយាយទៅខ្ញុំអីដែលខ្ញុំធ្វើនេះវាមិនមែនសម្រាប់តែ Goofy ទេគឺខ្ញុំធ្វើសម្រាប់កូនក្រុមទាំងអស់សម្រាប់វគ្គតាំងពីវគ្គ Barrel មកគឺខ្ញុំនៅក្នុង Studio ពីពួកគាត់ខ្ញុំ spend time ជាមួយពួកគាត់ហ្មងអង្គុយឲ្យគាត់សរសេរឲ្យគាត់ record មានតារា actually កូនក្រុមមួយមួយអឺគាត់អាចនិយាយទៅគាត់ខ្ញុំអត់ចាំបាច់ទៅអង្គុយ record ត្រាប់មួយគាត់ទេគឺការងារខ្ញុំគឺខ្ញុំចាំតែថាគាត់ send ត្រាប់ឲ្យខ្ញុំមកខ្ញុំ feedback ឲ្យគាត់ប៉ុន្តែខ្ញុំចង់ឲ្យពួកគាត់មានសមត្ថភាពល្អគឺខ្ញុំចំណាយពេលក្នុង studio មួយពួកគាត់ទាំងអស់គ្នាហ្មងគឺយើងគិតពី story នៃបទចម្រៀងមួយមួយ concept ហើយយើងគិតថាតើ parole នេះវាតំណងអត់គួរដកចេញឬក៏ច្នៃ flow មិនមិនគឺខ្ញុំចង់ថាខ្ញុំមាន mindset មួយបងគឺខ្ញុំអត់ចង់ឲ្យចប់កម្មវិធីនឹងហើយអឺខ្ញុំស្ដាយក្រោយដែលខ្ញុំអត់បានជួយកូនក្រុមខ្ញុំហើយអឺមែនតើគឺវាអញ្ចឹងមែនគឺខ្ញុំគិតថាខ្ញុំសប្បាយចិត្តដែរដែលខ្ញុំបានរបៀបយើង work hard សម្រាប់វាហើយវាចេញលទ្ធផលមកល្អដែរអញ្ចឹងបងហើយអឺដូចបងដឹងអញ្ចឹងកម្មវិធី The Rapper អឺពេលដែលយើងចាប់ផ្ដើមដំបូងពេលដែល post ថាខ្ញុំជាខូចដំបូងខ្ញុំនិយាយត្រង់ខ្ញុំអត់ហ៊ានចូលមើល post ហ្នឹងឯងអូខ្លាចអូព្រោះខ្ញុំត្រៀមចិត្តរួចខ្ញុំដឹងថានឹងមាន negative comment ច្រើនសម្រាប់ខ្ញុំអញ្ចឹងទៅខ្ញុំគិតថាអត់ចង់មើលឲ្យវាទៅទៅហើយយើងនឹង prove people តាមក្រោយវិញព្រោះមុនខ្ញុំសម្រាប់ចិត្តធ្វើខូចនេះក៏ខ្ញុំគិតដែរបង actually ដំបូងផុតអឺ team មកខ្ញុំធ្វើសួរខ្ញុំថាចង់ធ្វើ MC អត់ទេនៅ rapper ប៉ុន្តែដោយសារខ្ញុំវាស្ទាក់ស្ទើរខ្ញុំអត់ចង់ធ្វើចង់របៀបថាយើងចង់មាន part នៅក្នុង the rapper ដែរប៉ុន្តែយើងអត់ចង់ធ្វើជា MC អញ្ចឹងទៅខ្ញុំក៏ស្ងាត់ទៅខ្ញុំអត់ផ្ដល់តំណែងឲ្យ team ទៅបានខ្ញុំសួរថាជួយខ្ញុំធ្វើខូចវិញមិនដែរអញ្ចឹងទៅបានចុះឡើងបានខ្ញុំបានខ្លាចជាខូចវិញអញ្ចឹងទៅហើយខូចនេះគឺវាជា challenge មួយជាសម្ពាធមួយខ្លាំងបំផុតសម្រាប់ខ្ញុំបងនិយាយត្រង់ទៅព្រោះខ្ញុំអត់នឹកស្មានថាខ្ញុំអាចធ្វើខូចទេពីមុនមកហើយដែលខ្ញុំធ្វើខូចសម្រាប់ចិត្តទៅធ្វើខូចនេះដោយសារខ្ញុំឃើញថាមនុស្សភាគច្រើនអត់មានអ្នកគេtrust ខ្ញុំទេអមមានអ្នកគេទុកចិត្តខ្ញុំទេអញ្ចឹងខ្ញុំគិតថាខ្ញុំចង់បង្ហាញទៅមនុស្សជុំវិញខ្លួនខ្ញុំថាខ្ញុំអាចធ្វើបានគាត់ទាំងអស់គ្នាអត់តន់ស្គាល់ពីខ្ញុំច្បាស់ That's why បងខ្ញុំ take a challenge មួយនឹងហើយបងនិយាយពីសម្ពាធបងសម្ពាធខ្លាំងតាំងពីអាការប្រកាសដំបូងបន្ទាប់មកធ្វើ team song team song the rapper បង team song the rapper គឺពីនិយាយទៅនៅ the rapper ពីមួយវគ្គទៅមួយវគ្គខ្ញុំដូចប្រឡងឡើងដំណាក់កាលអញ្ចឹងទៅឡើង level បងព្រោះពីមួយវគ្គទៅមួយវគ្គខ្ញុំចង់ឈ្នះខ្លួនឯងហ្មងខ្ញុំចង់ឈ្នះខ្លួនឯងខ្ញុំចង់ proof ទៅមនុស្សទៅ audience ទៅអីហ្មងឲ្យគេគិតថាឲ្យគេ change mindset របស់គេលើខ្ញុំព្រោះខ្ញុំដឹងថាសំបីតា team នៅក្នុង the rapper ក៏ខ្ញុំដឹងថាមានអ្នកគិតដែរថាចុះមនុស្សរត់មកពីណាមកពីណីមកធ្វើខូចគេដែរអញ្ចឹងអានេះខ្ញុំដឹងថាមនុស្សតែខ្ញុំអត់ខឹងទេដោយសារអីខ្ញុំបានត្រៀមចិត្តរួចហើយតែខ្ញុំយកអាពាក្យសម្ដីក៏ដូចជាអាការនិយាយទាំងអស់ហ្នឹងមកធ្វើជាអីដែលជំរុញទឹកចិត្តខ្ញុំវិញ inspiration មកខ្ញុំវិញដើម្បី motivate ឲ្យខ្ញុំធ្វើការខ្លាំងជាងមុនប៉ុន្តែនៅពេលដែលយើងខំប្រឹងទៅវាសមិទ្ធផលពីមួយដំណាក់កាលទៅមួយដំណាក់កាលធ្វើឲ្យយើងកាន់តែមានកម្លាំងចិត្តហើយយើងកាន់តែចង់ឈ្នះជាមួយកម្មវិធីហ្នឹងបងបងយកអារម្មណ៍ពេលនិយាយថាហ៊ានមើល comment ណាបាទការពិតសូមបែបបងក៏បងមិនបានគិតទៅដល់ថាគាត់ឆ្លងកាត់មិនទេប៉ុន្តែបងគ្រប់គ្រងអាទង្វើដែលអត់មើលពួកពេលខ្លះមិនមែនថាយើងអត់ស្ដាប់ពាក្យរិគុណគេប៉ុន្តែពាក្យរិគុណខ្លះគឺវាអត់ជួយរុញទេ
វាជួយធ្វើឲ្យយើងនឹងកាន់តែសាញ់យេបងសាញ់ហ្នឹងគឺខ្លាចបងយេអត់ហ៊ានធ្វើអីទៀតហ្នឹងឯងខ្លាចខ្លាចខ្លាចដល់ពេលធ្វើខុសទៅគេឌីលកាន់តែខ្លាចយេហើយហើយនេះតាក់ទងមួយសាច់រឿងមួយទៀតអឺបើអ្នកខ្លះគាត់ស្ដាប់គាត់អត់អាចអត់យល់ពីវិស័យសិល្បៈថាកៃឡូការត្រេននឹងវាខុសគ្នាបាទឥឡូវយើងនិយាយពីវិស័យថតរូបវិញយេបងក្នុងវិស័យថតរូបអឺហេតុអីក៏បងដាក់រៀនថតគឺពេលដែលបងដាក់រៀនថតហ្នឹងគឺបងមិនមែនដាក់ហ្នឹងដោយសារបងចង់បរៀនគេទេបាទគឺបងចង់ដាក់បដៅខ្លួនឯងថាអាយត្រូវរៀនថែមយើងហើយមួយទៀតគឺតាក់ទងជាមួយនឹងអឺការបរៀនដូចគ្នាបាទអ្នកខ្លះបកកែបរៀនមែនប៉ុន្តែមិនប្រកាសថាបកកែថតទេដូចបងបងបកកែបរៀនបងនិយាយត្រង់ហ្មងមិនន័យថាបងមានសមត្ថភាពក្នុងការបរៀនមនុស្សដែលអត់ចេះសោះអត់ចេះប៉ុន្តែសួរថាថតរូបថតបានទាំងអស់ប៉ុន្តែសួរថាថតខ្លាំងអាមួយណាមានតែមួយមុខគត់ក្នុងចំណោមអាថតនោះដែលបងគាត់ថាបងអឺកយោបានកែវានឹងគឺបងថតបានគាត់ថាមិនខ្លាំងទេអញ្ចឹងណាដូចណានិយាយវារំលឹកដល់បងដែរពេលដែលគេសួរបងថាចុំអឺមិនក៏ឃើញតែបរិញ្ញាគេថតនៅកើតគាត់ថាដូចតម្រងអណានិយាយចឹងតម្រងសិល្បៈសម័យតែក្នុងវិស័យរ៉េបហ្នឹងក៏វាមិនមែនមានតែរ៉េបមួយមុខដែរបាទវាមានការការថាការសំដាយលើឆាកវាមានការស្លៀកពាក់វាមានការរៀបចំ mindset បាទពុំមានប៉រ៉ូលមានភ្លេងហើយមានការរើស trend បាទដូចពេលដែលពួកណៃរើសភ្លេងដែលដាក់ចេញមកនោះវាវាតែកញ្ចប់ថ្មីហ៎ដូចណៃនិយាយដំបូងថាមានសមត្ថភាពទាំងអស់មែនដូចណៃនិយាយពីដើមថាពួកគាត់មកមុនចូលក្រុមមានសមត្ថភាពហើយប៉ុន្តែពួកគាត់អត់ចេះខ្ចប់វិជ្ជានឹងឲ្យល្អឯងពួកផលិតផលខ្លះអាចមើលទៅតំណងប៉ុន្តែហូបទៅអត់ឆ្ងាញ់ណាចង់និយាយថាគាត់ចង់យើងដូចយើងមានលុយតែយើងអត់ដឹងថាយើងមានលុយទេបង Yes យើងឲ្យគាត់ដឹងថាមានគាត់មានលុយមែននេះលុយណៃភ្លេចក្នុងកប៉ៅឯងដកចេញមកយកមកបង្ហាញគេអញ្ចឹងអាហ្នឹងគឺដូចយើងឆ្កឹះឲ្យគាត់ដឹងពីចំណុចខ្លាំងរបស់គាត់ដែរបើសិនបើគាត់ហ្មងស្បែកឲ្យខ្ញុំខ្លួនឯងក៏ដោយបងអឺខ្ញុំចូលកម្មវិធី The Rapper នេះខ្ញុំជាខូចមែនប៉ុន្តែខ្ញុំរៀនពីកូនក្រុមខ្ញុំច្រើនមែនតើខ្ញុំរៀនពីខូចដតៃទៀត producer ច្រើនមែនតើស្អីពីមុនមកខ្ញុំរបៀបខ្ញុំមិនជាអ្នក rap ចំហ្មងទេខ្ញុំជា artist មួយដែលថាខ្ញុំច្រៀងទាំង R&B ទាំងយ៉ាបងដឹងយ៉ាអាហ្នឹងបងដឹងអញ្ចឹងចំណុចខ្លះក៏ខ្ញុំវាមិនទៅច្បាស់ឲ្យ 100% គាត់ថាខ្ញុំមានបទពិសោធន៍ខ្ញុំមានអីដែលខ្ញុំធ្លាប់បានចេះពីមុនមកខ្ញុំអាចឆែកពួកគាត់បានហើយសម្រាប់ Goofy ក៏ខ្ញុំធ្លាប់ខ្ញុំបានរៀនពីគាត់សម្រាប់ Yuhai សម្រាប់កូនក្រុមផ្សេងៗទៀតក៏ខ្ញុំបានរៀនពីគាត់ដូចគ្នាអញ្ចឹងមិនប្រកាសថាយើងធ្វើខូចយើងត្រូវតែថាយើងបរៀនគេគឺយើងត្រូវរៀនពីមនុស្សជុំវិញខ្លួនហ្នឹងហើយហ្នឹងហើយយ៉ាពួកបើនិយាយត្រង់ទៅខ្ញុំចូល The Rapper គឺ inspire ខ្ញុំមក rap វិញមកពីមុនមកខ្ញុំគិតថាអូខ្ញុំចង់ជួប rap របស់ខ្ញុំគេថាខ្ញុំរៀងអាយុច្រើនហើយខ្ញុំចង់ទៅរបៀបច្រៀងរបៀបធម្មតាវិញអញ្ចឹងណា and then ចូល The Rapper we inspire ខ្ញុំថាអូខ្ញុំគេថា rap សប្បាយខ្ញុំគេថា rap វារៀង real ហើយវាអាច express more អញ្ចឹងខ្ញុំក៏ត្រឡប់ទៅ rap វិញប៉ុន្តែគាត់ថាខ្ញុំនៅតែច្រៀងខ្ញុំជា artist មួយថាខ្ញុំទាំង R&B ទាំង rap គឺខ្ញុំធ្វើទាំងអស់ធ្វើ R&B ច្រើនតិចអាចចូលចិត្តអត់ទេវាវាជា genre មួយដែលស្រុកយើងមានអ្នកធ្វើដែរតែអត់ទាន់របៀបឲ្យសុបហ្មងណារបៀបR&B signature ហ្មងអត់តាន់មានទេគាត់ថាមានលាយគាត់ hip hop ផងគាត់ R&B ផងគាត់ soul ផងអីផងទៅវារោអាបណ្ដុំអត់ពួក R&B វា vibe វាម្យ៉ាងបាទ vibe ផង R&B គឺយើងស្ដាប់ទៅយើងអត់សូវ stress វារៀងស្នេហា romantic លងលោចមួយទឹកបដាស្ដាប់បដាបានតែបើថាបត់ hip hop មួយទឹកអូពុំអានេះជីមចូលជីមមួយទឹកបដារំបដាបងហ្នឹងនិយាយទៅខ្ញុំធ្វើ hip hop ដែរតែពីច្រើនខ្ញុំទៅសេពីស្នេហាអានេះខ្ញុំនិយាយបើនិយាយពីបទចម្រៀងខ្ញុំហ្មងពួកខ្ញុំមានអារម្មណ៍ថាមនុស្សខ្ញុំអត់សូវចូលចិត្តនិយាយ story របៀបខ្លួនឯងច្រើនតាក់ទងមួយការពិបាកកែអីណាខ្ញុំយូរខ្ញុំដាក់មួយអញ្ចឹងទៅបើខ្ញុំចូលចិត្តរបៀបសុបាយខ្ញុំចូលចិត្ត share positive មួយមនុស្សជុំវិញខ្លួនខ្ញុំអញ្ចឹងទៅខ្ញុំគាត់ថាបើខ្ញុំច្រៀងពីស្នេហាបែរជាវាតណងជាងអញ្ចឹងដល់ជាងហ្នឹងហើយពួកខ្ញុំបើទៅខ្ញុំធ្វើ gang ធ្វើអីក៏អត់សមដែរខ្ញុំគេខ្លាចទេវាបានមួយគេថាឲ្យទៅធ្វើ gang ឲ្យគេខ្លាចគេមិនខ្លាចខ្ញុំទៅបងនេះគាត់ឌៀលខ្ញុំហត់ team no បើសិនជាឲ្យធ្វើពី storytelling អមមានគេធ្វើខោតពីហើយវិញខ្ញុំឯងព្រោះគេអត់ដែរពិបាកដឹងហើយលេងនិយាយតែលេងនិយាយតែនិយាយយូហៃហើយហ្នឹងជីមេងយូហៃជីមេងគាត់និយាយគាត់ប្រាប់ថាបងអឺបងឲ្យខ្ញុំទៅសេចម្រៀងពីជីវិតក៏ខ្ញុំសេះអត់ចាញ់ទេបងមនុស្សខ្ញុំតាំងពីក្មេងមកមិនដែរពិបាកបងហ្នឹងហើយដល់យូហៃខ្ញុំនិយាយមួយយូហៃទៅយូហៃថាទៅសេះមិនចាញ់បងខ្ញុំមិនដែរពិបាកបងអញ្ចឹងបាដែរមានគូហ្វីមួយដែលគាត់ធ្លាប់ឆ្លងកាត់អាភិបាកហ្នឹងអញ្ចឹងទៅគាត់ទៅសេះចាញ់តែបើខ្ញុំធ្វើបត់អួតខ្ញុំធ្វើអត់ចាញ់ដែរអត់មានអីអួតបាទមែនអត់មានអីអួតទេយើងអត់ដែរស្គាល់របស់ហ្នឹងឲ្យយើងអួតពីហ្នឹងខ្ញុំអត់ចេះអរទេអឺល្អហ្នឹងវាជាភាពដឹងខ្លួនថាយើងធ្វើអីកើតយើងអត់និយាយថាយើងអត់ចាប់ឆាយបាទក៏ប៉ុន្ត
អួតក៏បានដែរឲ្យតែអួតកើតឲ្យតែយើងចង់ចេះអួតអួតបានដូចគ្នានិយាយទៅក្នុងចម្រៀងយើងមិនមែនថាយើងត្រូវតែពិតទាំងអស់ទេថាយើងត្រូវព្រោះយើងអ្នកបង្កើត story ដែរពេលខ្លះយើងត្រូវមានរបៀប cap ខ្លះក៏ថា cap យើងកុំខ្លាំងពេកហើយយើងធ្វើមកឲ្យសមព្រោះបើមិនជាយើងទៅសេតពីជីវិតយើងសតអញ្ចឹងយើងទៅសេពីជីវិតយើងអស់យើងមានអីសេទៀតអញ្ចឹងពេលខ្លះត្រូវសេពីជីវិតអ្នកអត់ទេមានតែប្រឌិតហ្នឹងឥឡូវខ្ញុំអួតវិញហើយព្រោះខោខ្ញុំនិយាយត្រូវខ្ញុំត្រូវអួតវិញអត់អួតមិនបើក្មេងនេះលុយមែនចាយលុយកប៉ាល់ចាយលុយក្នុងបែងអរនេះឥឡូវអួតបានដោយសារឥឡូវគេ event ច្រើនបងអត់ច្រើនមែនតាច្រើនជាម្ចាស់ពីនដែរអញតាពីនទេតែខ្ញុំល្បីយោមកនេះខាត់ហៅយូហៃមកចិត្តហ្នឹងទេអានេះខ្ញុំនិយាយត្រង់ហ្មងធីមខ្ញុំឃើញអញ្ចឹងឲ្យបងតែនិយាយមួយគ្នាគឺឌឺគ្នាដែរនេះទាំងគ្រូទាំងសិស្សទាំងតែល្អមួយត្រង់ថាឌឺតែនៅតែដើរជុំគ្នាសុបាយវាអត់វាក្នុងលីមីតបងយេអត់ឌឺលើសលីមីតយេយេយើងមកសុបាយជុំគ្នាហ្នឹងខ្វះមួយខ្វះគ្រឿងសឡអញ្ចឹងបងនឹងត្រូវណាមួយពួកខ្ញុំមានអារម្មណ៍ថា vibe ពួកខ្ញុំអត់សើចូលចិត្តសេតទេចូលចិត្តទៅដឹកសុបាយឈួតឡប់រៀលរៀលអញ្ចឹងពួកច្រឹកខ្ញុំបើសិនញញុំហ្មងមនុស្សខ្ញុំបើអត់និយាយអត់និយាយហ្មងតែបើឈួតឈួតហ្មងអូអញ្ចឹងទៅមកគូហ្វីដូចគ្នាគូហ្វីកាលមុនវាអត់សើចនិយាយអីទេតែដល់ពេលវាបានមកស្គាល់ខ្ញុំស្គាល់អាជីមេនស្គាល់អីរបៀបមនុស្សជួយចិត្តលេងជុំគ្នាបងនៅជុំគ្នាឈួតបដហើយឃើញជីមេនហ៎ជីមេនដូចគ្នាគាត់ឃើញមុខក៏ចង់សើចអូជីមេនក៏ខ្ញុំឃើញគាត់រាំដបងអូនរាំម្ដងទៀតធ្វើបាបគ្នាឃើញទៅកម្មវិធីយករੂគ្នាចាស់ចាស់ដាក់លើអេក្រង់ពេញប្រូហ្វាល់តែសុំគាត់ដែរយកសុំដាក់តែថាមុខចឹងណាសំលេងកាចណាបាទសំលេងអឺហ្មងជំនួសចេញមកមនុស្សហ្នឹងគឺឌឺម៉ាតូបើថាឯនៅស្ទៀងឃើញដាក់ម្ដាយហ្មងឯងខ្នាញ់វាមុខឌឺហ្មងបើឲ្យដាក់ម្ដាយខ្ញុំកាប់ជើងនិយាយទៅពួកយើងរបៀបបបងមើលក្នុង social media មកដឹងឯងពួកខ្ញុំបើថាឲ្យពួកខ្ញុំថតត្រឹមត្រូវរៀងបាក់បន្តិចអត់ទេបងចូលចិត្តដែរលោកណៃបង្ហាញអញ្ចឹងពូអាហ្នឹងវាធ្វើឲ្យគេទទួលយើងជាយើងហ៎បាទពូខ្ញុំបើមនុស្សខ្ញុំមកឲ្យខ្ញុំធ្វើចរិតត្រឹមត្រូវរហូតអត់កើតទេខ្ញុំមានពេលខ្លះគឺខ្ញុំត្រូវរបៀបចរិតរៀងលេងតិចតិចបោះខ្ញុំបើសិនឲ្យខ្ញុំទៅរៀបរឹករហូតអត់កើតពូពេលមុនខ្ញុំធ្លាប់ធ្វើគ្រូបរៀនមកអូការខ្ញុំរៀនចប់ទី12ខ្ញុំចូលធ្វើគ្រូអង់គ្លេសខ្ញុំ18ហ្នឹងខ្ញុំធ្វើគ្រូអង់គ្លេសហើយខ្ញុំធ្វើបានមួយឆ្នាំខ្ញុំ feel ថាអូយហត់ធ្វើគ្រូទៅណាមកណាត្រូវរៀបរឹករៀបអីហើយយើងធ្វើអីខុសតិចតួចសោះឃើញវាអាក្រក់មើលទៀតអញ្ចឹងគឺថាអត់ទេឈប់ហើយមកធ្វើអីផ្សេងឲ្យ real វិញអាហ្នឹងវាធ្វើឲ្យខ្ញុំ feel good ដែរបើមិនជាខ្ញុំនៅតែធ្វើអីវាខ្ញុំមានអារម្មណ៍ថាអត់ freedom ខ្ញុំបាក់បងបាទមនុស្សខ្ញុំចូលចិត្ត freedom វាស្រួលពេលយើងទៅណាទៅណាយើងអត់ចាំបាច់ពាក់សមមុខមានតែការងារមួយហ្នឹងឯងបងតែស្រួលចង់ធ្វើអីបានហេតុអីដោយសារតែនេះយើងអត់ត្រូវ fake ជាមួយអ្នកណាគេយើងចង់ធ្វើអីយើងធ្វើហ្នឹងដោយខ្លួនគាត់បានໃຫយមិញខ្ញុំការងាររ៉េបយើងអាចបញ្ចេញអារម្មណ៍បានច្រើនតាមពិតទៅវាមិនមែនតែ rap អីក៏បានបើយើងអត់ fake អត់ fake ឯងក៏គាត់ថាការងារខ្លះបើយើង real page វាអាក្រក់មើលយេប៉ុន្តែក្នុងវិស័យសិល្បៈឥឡូវគាត់ថាអ្នកមើលបាទ fan ទស្សនិកជនគាត់ចូលចិត្តអ្នកណាដែលគាត់សាងតំណែងតំណងជាមួយនឹងពួកគាត់បាទយើងព្រោះយើងកលេចមើលជំនាន់មុនជំនាន់ឥឡូវពីមុនដោយសារតែយើងអត់តែមាន concert ច្រើនអញ្ចឹងយើងចង់ជួប idol យើងពិបាកតិចបាទចូលមកឡើងបំពេញយើងព្រោះបងចង់ជួប idol បងស្ទាល់តែស្មាតោះចង់ជួបគាត់យូរឆ្នាំហើយដល់មកជួបនៅលើឆាកកម្មវិធីមួយគ្នាដល់ពេលអញ្ចឹងឥឡូវអញ្ចឹងណាជួបគ្នាអញ្ចឹងវិញណាហើយស្មារតីតែចង់ជួបគាត់ចង់អោបគាត់ដល់យើងទៅជួបអោបគាត់ដល់យើងទៅដល់ពេលដូចមកយើងមើលឃើញជុំវិញយើងអ្នកដែលគាត់ផ្សេងទៀតពីមុនគាត់មិនខ្មិចហើយគាត់វិវត្តតាមគេថាវិស័យគេថាសិល្បៈហ្នឹងគឺធ្វើឲ្យការទំនាក់ទំនងរវាងអ្នកទស្សនិកជននិង fan ហ្នឹងគឺកាន់តែចិតទៅចិតទៅហើយដូចពួកណៃអញ្ចឹងណៃ real អញ្ចឹងធ្វើឲ្យអ្នកដែលគាត់គ្រប់គ្រងយើងគាត់មានអារម្មណ៍ថាគាត់អត់រឹកទេមិនថាគេអត់មកនិយាយមួយគាត់រឹកទេប៉ុន្តែអ្នកខ្លះគាត់គិតយល់ហើយអ្នកខ្លះក៏អាចជួបយើងឯងມັນទាំងបាននិយាយមួយយើងផងគូវីរឹកតែក៏មិននឹងឃើញអត់ដល់ពេលយើងបង្ហាញគាត់ដឹងថា no ពួកយើងក៏មាន space ដែរក៏ប៉ុន្តែយើងនៅលើឆាកហើយយើងទៅ series ដែរដូចខ្ញុំបងខ្ញុំកាលរៀនមនុស្សខ្ញុំត្រឡប់ទៅណាមកណាមកខ្ញុំស្មើហើយខ្ញុំអត់សូវចេះញឹមដាក់គេខ្ញុំអោនមុខរហូតអញ្ចឹងទៅកាលរៀនមានអ្នកស្អប់ខ្ញុំដោយសារខ្ញុំអត់និយាយរកគេអញ្ចឹងតែដោយសារមនុស្សខ្ញុំវាអត់ត្រឡប់ទៅនិយាយរកគេមុនអូហើយដល់ពេលអញ្ចឹងវាឥឡូវនឹងសម្រាប់ fan ខ្ញុំភាគច្រើន
គាត់ឃើញខ្ញុំនៅក្រៅគាត់អត់ហ៊ានហៅខ្ញុំទេគាត់សុកចិត្តរបៀបគាត់លួចមើលយើងគាត់ថតពេលខ្លះខ្ញុំដឹងតែខ្ញុំធ្វើអត់ដឹងគាត់ព្រមមកហៅយើងសុំយើងថតទេដល់ពេលយើងដាហួសហើយបញ្ឆានមកបងមិញឃើញបងដែរតែអត់ហ៊ានសុំថតដោយសារគាត់ថាមុខបាយមមពេកដល់ពេលអញ្ចឹងខ្ញុំពិបាកដែរថាវាធ្វើម៉េចបើមុខខ្ញុំមមនឹងថាខ្ញុំមានរឹកអីសំខាន់បើគាត់មកនិយាយមួយខ្ញុំខ្ញុំនិយាយមួយគាត់វិញគាត់សុំថតខ្ញុំថតមួយគាត់តែដោយសារតែអាទឹកមុខយើងវាអញ្ចឹងហ៎បងយូរទៅតែដល់ពេលដែលខ្ញុំរៀននៅលើ social media ទៅធ្វើឲ្យពួកគាត់ accept ដែរគាត់អត់គិតថាខ្ញុំរឹកទេគាត់គិតថាអានឹងធ្វើម៉េចចរិតខ្ញុំវាអញ្ចឹងមុខខ្ញុំវាស្មើអញ្ចឹងទៅតែវាខ្លះគេខ្លាចអញ្ចឹងណាបងយ៉ាយ៉ាបងបងឆ្លងហ្នឹងអាមុខស្មើដែរអត់និយាយអូខេហ្នឹងដបងតោះពេលដាក់ថ្មិញប៉ាំងស្អីមកថ្មិញប៉ាំងស្អីអ្នកអរគ្នាពាក្យនឹង Goofy វាដាក់ឲ្យខ្ញុំថ្មិញប៉ាំងស្អីដាក់ថ្មិញប៉ាំងស្អីពាក្យហ្នឹងដាក់ឲ្យទាំងយូហៃទេបងហ្នឹងហើយមិនមែនទំលឹកទី1ទេឥឡូវឆ្លងដល់សដេះហើយបងអញ្ចឹងជួយអូសដេះថ្មិញប៉ាំងស្អីដែរបាទដាក់ដាក់និយាយទៅឆ្លងសាហាវមកយាអាហ្នឹងអាហ្នឹងចាស់អាញញឹមមិញហ្នឹងគេយើងខ្លាចដែរពេលខ្លាចយើងខ្លាចទៅអាញញឹមទៅយើងវាមិនសង្ហាយើងមិនស្អាតយើងមិនអាញញឹមដាក់គេតែយើងដាក់ថ្មិញប៉ាំងស្អីទៅគេថាលោយញញឹមរហូតដល់គេទៅយូហៃហ៎បងយូហៃញញឹមលោតណាស់ហើយញញឹមលោតខ្ញុំមកធានញញឹមចេញថ្មិញហ៎បន្តិចដាក់ដែរមើលថ្មិញយើងស្មើចេះត្រូវបងថ្មិញខ្ញុំមកចេះអូអញ្ចឹងអត់ទេនឹងមុខក្រោយតិចថ្មិញផាវិញថ្មិញប៉ាំងស្អីចេញមកបត់ថ្មិញប៉ាំងស្អីកញ្ញាថ្មិញប៉ាំងស្អីប៉ាំងស្អីដែរនឹងអូតិចទៀតខ្ញុំមានបត់ហើយអ្នកអ្នកអរគ្នានឹងស្មើណាស់ដល់ថាមនុស្សស្លាប់លេងសោច្រើននៅពេលចេញបត់កាចភ័យខ្ញុំចេញបត់កាចគេលេងខ្លាចឯងប៉ុណ្ណេះហើយនោះតែបបាក់ដែរពេលខ្លះអធិខ្លះគាត់ចេះมันប្រកាសថាអ្នកដែលគាត់ស្ដាប់ចម្រៀងគាត់នឹងទៅតាមដានជីវិតគាត់ឬក៏ follow social media គាត់ចឹងហ្នឹងគាត់អត់ដឹងបាទដល់យើងគាត់លើតែមកបត់មកអូបត់នេះកាចមនុស្សជឿនឹងតណយដល់ពេលមកមើលដល់ពេលរួចមកមិនគាត់មកឃើញ social media អូទុយខ្លះគេថាទៀតជុំអឺមិនគាត់នៅក្នុងបត់កាចនឹងក្រៅ slot នេះ fake គេដឹងគាត់អត់ដឹងព្រោះអានឹងចម្រៀងសិល្បៈវាត្រូវតែបញ្ចូលអារម្មណ៍បញ្ចូលគេហៅថារូបភាពឲ្យគេឃើញថាអូបតហ្នឹងវាទៅថូនអញ្ចឹងមេឡូឌីអញ្ចឹងត្រូវទិញ flow អញ្ចឹងដល់ពេលអរ៉ៃទៅដល់ហើយកាច់វាខ្លាចមកខ្លាចទេដូចខ្ញុំជួបបង K1J ដំបូងហ្នឹងបងខ្ញុំគិតតែគាត់កាច់ដោយសារខ្ញុំឃើញមុខគាត់ហើយសម្លេងគាត់ដល់ពេលអញ្ចឹងឃើញគាត់ដំបូងអត់ស្អីនិយាយមួយគាត់ទេដល់ពេលស្គាល់គាត់យូរទៅមិនដឹងថាអូតាមពិតគាត់របៀបគាត់ slow ទាំងឯងទេមួយជាមួយមនុស្សចិត្តខ្លួនហ្នឹងឯងអ្នកដែលឯងគិតថាកាច់ King Chi អត់ទេខ្ញុំសង្កេតដល់ពេលបង King Chi ក៏ខ្ញុំគិតថាកាច់ដែរហ្នឹងដល់ពេលជួបទឹកបើរត់កោវិញក៏អញ្ចឹងដែររត់កោក៏ខ្ញុំគិតថាមនុស្សមនុស្សកាយដែរតែដល់ពេលជួបខ្ញុំគិតថាបងខ្ញុំខ្លាចថាបងរត់កោតាមម្នាក់បងហើយពេលហ្នឹងខ្ញុំចូលកូនធីមបងរត់កោទៀតខ្ញុំភ័យថាទីធ្វើខុសឲ្យតាមមកដៃស្លប់មកខ្ញុំមានបងមានធប់មកតែមានណាខ្ញុំអរគុណគាត់ដែរពេលសូមីដាទីហ្នឹងគាត់ឲ្យញ៉ាំប៊ីយ៉ាស្រាតិចទៅមានកម្លាំងខ្លាំងអត់ភ័យperform លុយឯង perform លុយបាហ្វបាហ្វបាហ្វដាក់បាហ្វអត់ទេពេលនោះខ្ញុំឃើញបាត់នឹង perform លុយមែនបាត់នឹងគឺជាបាត់ដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍ Goofy ហ្មងខ្ញុំគួយគិតថាបើសិនជាពេលនោះ producer ក៏ដូចជារត់កោអត់រើសយក Goofy ខ្ញុំនឹងសេ Goofy ឯងយើងត្រៀមទុកបាត់ហ្នឹងបាទនិយាយទៅខ្ញុំបើសម្រាប់ខ្ញុំហ្មងសមត្ថភាព rap សំខាន់ប៉ុន្តែខ្ញុំមើលខ្លាំងគេគឺទៅលើ performance ដោយសារដូចខ្ញុំនិយាយពីដំបូងខ្ញុំបងបើចេះតែ rap ហើយឡើង perform ឲ្យគេកាន់ដែរអញ្ចឹងវាអត់មាន effect អីទៅ audience ផងហ្នឹងបាទបាទអាហ្នឹងភាសាអង់គ្លេសហៅ stage presence បាទហ្នឹងបង stage presence ហ្នឹងសំខាន់ព្រោះអាទិនៅក្រៅប្រទេសរីបងទៅ concert នៅកូរ៉េណាអីអញ្ចឹងអឺឃើញពួកគាត់មកទោះញ៉ៃត្រង់ហ្មងមែនថាអីជួបក្រៅមាត់ស្គាល់បាទឯងឈោជួបប្រៃមួយexo ហើយ girl generation គេសុំប្រៃឯងមកដើមហិចប្រៃបាច់អត់ដឹងទេចាប់ដើមលឆាក់ចំអត់មានបានខំថតរូបជាមួយសោះពួកគាត់លឹង low key ហ្មង low key មិនមែនថាគាត់អត់ស្អាតអីណាគឺគេ low key វាថាពាក់សាមញ្ញគឺមើលអត់ដឹងហ្មងអត់ដឹងថា K-pop ទេតែថាធូរមើលគេទេហឺអឺអញទៅឈរក្បែរគ្នានៅក្រោយឆាកកាលនោះមកទៅ train ទៅមួយខាងក្រុមហ៊ុនទៅគាត់បញ្ជូនទៅ train មួយ concert គេហ្នឹង full access ហ្មងហើយជួបទាំងអស់ទាំងស្អីស្អីមានណាប៉ុណ្ណីសុំតែ Hyuna ឈរក្បែរគ្នាមិនស្គាល់ហ្មងដល់ពេលទៅលើឆាកចំអញអឺហើយហូបពេលហើយបងមកដល់វិញចង់បោកខ្លួនអូនហើយថតដល់ពេលឈរថតអាគេ concert perform ហ៎ចង់បោកកាមេរ៉ាចោលក្តៅក៏ហាយអញមកអញថាយ៉ាងធ្វើក៏បាន2 3សន្លឹកដែរមួយ exo កាលនោះល្បីណាបាទបាទដល់ពេលរួចមកដល់វិញគេថាឯណារុកថតអត់មានផងពូបើអត់ស្គាល់
ចង់ឲ្យ stick present ណាគឺយើងអាចធ្វើឲ្យមនុស្សម្នាក់ដែលគាត់វាថាគាត់ទី1គឺគាត់អាចស្គាល់ចរិតប៉ុនយើងនៅក្រៅប៉ុន្តែពេលដែលយើងនៅលើ stage យើងត្រូវបត់បែនទៅតាមអាចប៉ុនយើងបាទអញ្ចឹងយើងអាចត្រូវបែងចែកដែរពួកអ្នកខ្លះគាត់អត់ចេះបែងចែកទេគាត់ថាអូដូចវិស័យចម្រៀងនេះមួយតន្ត្រីនេះមួយគឺវាទៅតាមបត់ដែរដូចបត់ set យើងត្រូវសុបាយមិនកើតគេត្រូវស្លៀកពាក់ទៅជា set បត់គេ inspiration គេត្រូវធ្វើឲ្យអ្នកដែលគាត់ស្ដាប់នឹង inspire តាមឯងអញ្ចឹងមិនថាអានឹងគឺសំខាន់ណាយេបង stage present គឺសំខាន់ខ្លាំងព្រោះឲ្យនៅ the rapper នេះឲ្យយើងឃើញគឺបេក្ខជនដែលគាត់ធ្លាក់ខ្លះបើនិយាយពីសមត្ថភាពទៅសេគាត់ rap គាត់ខ្លាំងតែដល់ពេលដែលគាត់ឡើងទៅ perform គាត់របៀបថា perform អត់សូវល្អចាញ់តែម្នាក់ទៀតដែលថាទៅសេអត់សូវបានតែ perform ល្អជាងអញ្ចឹងនៅពេលដែលយើងឲ្យតម្លៃគឺយើងឲ្យតម្លៃទៅលើអ្នកដែល stage present ល្អជាងឯងព្រោះអីយើងគេមានសមត្ថភាពបង្ហាញមកខូចមក producer តែគាត់នោះគាត់របៀបគាត់មានសមត្ថភាពទៅសេអីដែរតែគាត់អត់មានសមត្ថភាពបង្ហាញឯគេរបៀបយើងមានមហូបឆ្ងាញ់ឯងយើងអត់ចេះបង្ហាញឯគេឃើញរបស់ល្អអត់ចេះបង្ហាញឯគេឃើញហ្នឹងហ្នឹងអញ្ចឹងអាហ្នឹងសំខាន់ហ្មងអញ្ចឹងសម្រាប់បេក្ខជនដែលប្រឡង season ក្រោយអីត្រូវចាំមែនតើគឺកម្មវិធីយើងគឺយើងអត់ focus លើ rap មុខទេគឺយើង focus លើជាកញ្ចប់យាយទាំងការ stage present ទាំងអីអញ្ចឹងត្រៀមខ្លួនឲ្យពួកបើមកដល់ធ្វើឆ្ងោកឆ្ងោកអីក៏អត់ជាប់ដែរនិយាយមែនខូច season 2នៅណាគេធ្វើខូច Goofy សុំធ្វើខូចបងប៉ុន្តែ Goofy និយាយថាតតប្រឡងនឹងបេក្ខជនមកមកដល់យំទៅឲ្យមានអឿនទៀតមាន melody យំទៀតតតជាប់បាច់ឈៀងគាត់ពួកគាត់ BA ខាងយំនៃ the rapper និយាយលេងនឹងបងបងសមាសម័យមិនចេញខ្ញុំមានកូនក្រុមហ៊ុន Goofy ចេញដែរមើលឬមានញៀនណាបាទនិយាយទៅគាត់ Goofy ពេលខ្លះគាត់មកនិយាយខ្ញុំចាបងស៊ីសិនក្រោយខ្ញុំចូលធ្វើខូចបងឯងទៅប្រឡងវិញហ្នឹងនិយាយដាក់ខ្ញុំធ្វើឲ្យខាងក្រុមការងារ production ធ្វើឲ្យ special episode មួយទៅ reverse universe ហ្មងបាទឲ្យមហៀននេះសាឲ្យគេធ្វើអង្គុយកន្លែងក្អីខូចចាច់នៅរត់ពេញហ្នឹងបងប្អូនត្រូវជើងចែកអីសំលេងបងបានគ្រប់យ៉ាងតែបងស្ទើរកាយវិការបន្តិចក្នុងអាហ្នឹងបានតែមួយថ្ងៃហ្នឹងបងដាក់ឲ្យមានអីទៀតបច្ចេកទេសរួចមកគេយកមកហោះទៅអង្គុយមើលរហូតចុះបងចង់សួរបងដែរបងមើល the rapper ហ្នឹងកន្លែងផាតមួយណាដែលបងគិតថាបងចង់ចាំគេហ្មងនៅក្នុង the rap និយាយទៅនិយាយកណ្ដាលមុខហ្មងperformance goofy មួយយូហៃបាទទី1គឺបើថា packaging ចេញមកវាផ្លែកបាទពេលដល់ណៃដបងបងមើលគឺបងមើលអត់មានលក្ខណៈថា favor តែណាណៃបងនិយាយថាបងអត់ខ្វល់ទេព្រោះចង់ឲ្យវាចេញមកណានាឈ្នះក៏វាជាលទ្ធផលមួយល្អដែរសម្រាប់ពួកគាត់ដល់ពេលឃើញមករបៀបថា energy bot ទាំងអស់ហ្នឹងគឺការរៀបចំតាំងពី wardrobe តាំងពីការស្លៀកពាក់តាំងពីរបៀបថា dancing choreography គឺវាចេញមកវាផ្លែកព្រោះជាទូទៅចម្រៀងគឺយើងស្ដាប់យកតែព្រោះទេយើងមិនចង់មើលទេបាទតែចម្រៀងពួកណាចេញមកពីបត់ហ្នឹងគឺបងមើលមើលដល់សាយបងចឹងថាចំគេដាក់ទៅដោយកាលយូហៃអីវាស្លៀកពាក់អាដូចអាយយយនៅលើឆាកហ្នឹងថែមនឹងខ្ញុំអត់ដែរជួបហ្មងអឺវាថាតែពេល energy ចឹងមកចំហ៊ានធ្វើតែហ៊ាននិយាយតែចេះហ៊ានមែនដែរមែនថាអីសំខាន់ណាស់ណាក៏ចង់ធ្វើដែរតែថាហ៊ានធ្វើអត់បាទនិយាយទៅពេលហ្នឹងបងនិយាយបើនិយាយត្រង់ហ្មងនៅក្នុងកម្មវិធី The Rapper ហ្នឹងពីមួយវគ្គទៅមួយវគ្គពេលខ្លីខ្លាំងហ្មងបងពេលខ្លីខ្លាំងឲ្យខ្ញុំសម្រាប់ឲ្យខ្ញុំអង្គុយដាក់ challenge ឲ្យកូនក្រុមខ្ញុំដូចវគ្គ final នេះក៏អាចចប់ថតចប់ playoff ភ្លាមហ្មងបងចប់ playoff ភ្លាមម៉ោងប្រហែលជា12យប់អីចឹងគេហៅថា meeting ឲ្យគេប្រាប់ខ្ញុំថាចេះស្អែកឡើងសុំ concept សម្រាប់ final round ខ្ញុំពេលហ្នឹងក៏អាចចប់ភ្លាមខ្ញុំថាខ្ញុំបានសម្រេចណាតែខ្ញុំបានសម្រេចឯងពេលខ្ញុំជិះម៉ូតូបណ្ដាខ្ញុំអង្គុយគិតពី concept សម្រាប់យូហៃបណ្ដាអង្គុយនៅឃើញមុខយូហៃតែយូហៃពេលសើចស្តៀងចូខើស្តៀងចូខើតែមកយូហៃបើសិនជារ៉េបរបៀបមនុស្សវិកលចរិតប្រហែលជាលយអញ្ចឹងបាទខ្ញុំទៅរកអាភ្លេងសេរីចេញមករបៀប psycho ឲ្យគាត់ទៅມັນបានចេញជា concept របស់យូហៃគាត់អញ្ចឹងទៅបាល់ Goofy របៀបដោយសារ Goofy គាត់មាន story ស្រាប់តាក់ទងមួយលោកកាទៀវតែខ្ញុំសម័យឃើញ show មួយរបស់ D Smoke សម្រាប់គាត់ការគាត់ប្រឡងហ្នឹង rhythm and flow ហ្នឹងដែលគាត់ជាជើងឯងហ្នឹងគាត់ perform ហើយមានតុកមានអីចឹងខ្ញុំក៏សម័យថា Goofy បើសិនជាគាត់និយាយពីតុកកាទៀវហើយមានតុកមាន dancer ឲ្យគាត់អែមកអញ្ចឹងបានវាចេញមកអញ្ចឹងតែដល់ពេលហ្នឹងគឺពេលខ្លីមែនតើបងឥឡូវខ្ញុំឲ្យបងទីមកបងទីថា show របស់ Yuhai ហើយ show Goofy ហ្នឹងខ្ញុំធ្វើមិនរយៈពេលប៉ុណ្ណាមួយទឹកនិយាយតែ show ឯងមួយទឹកមួយទឹកជាងនឹងទេបងច្រើនណាស់មួយទឹកច្រើនមួយទឹកលើ 80% បងច្រើនពេក2ថ្ងៃអ
អូហ្នឹងក៏ច្រើនដែរមួយថ្ងៃកន្លះអូហ្នឹងក៏ច្រើនសម្រាប់ឥឡូវនិយាយប្រាប់បងសម្រាប់ show យូរហើយហ្មងអឺខ្ញុំបង្កើត show ហ្នឹងមួយក្បាច់រំខ្ញុំធ្វើកន្លះម៉ោងពេលហ្នឹងហ្នឹងហើយកន្លះម៉ោងរបៀបមនុស្សយើងអារម្មណ៍យើងអារម្មណ៍ដូចដល់អាសាដូចអាសាមិនមែនដល់ថ្ងៃទេបងអូដូចដល់ដល់ដល់ចំណោះដល់ deadline គេអីក៏ចាញ់ដែរទៅដល់អត់មានបានរៀបអីទុកមុនទៅដល់ស្ដាប់ភ្លេងរៀបយករៀបយកមកយូហៃអង្គុយក្អី dancer ធ្វើអញ្ចេះសំដែងធ្វើអញ្ចេះអញ្ចេះអញ្ចេះកន្លះម៉ោងហើយចូល Goofy មកនៅស្ាយ studio ពេលហ្នឹងយើងមក2ម៉ោងតែយើងប្រាប់បាន1ម៉ោងកន្លះចូល Goofy ម្ដង Goofy រៀបភ្លាមភ្លាមដែរហើយសម្រាប់ show នេះ2 show ហ្នឹងខ្ញុំធ្វើក្បាច់រាំជាមួយនឹង We Best Crew shout out to We Best Crew ដែរយាយៗគាត់គាត់ពួកគាត់ perform មកល្អមែនតើគាត់ perform ហើយគាត់ដាក់ចិត្តដាក់កាយព្រោះអី Goofy នៅនឹងដែរខ្ញុំនិយាយទាំងអស់ហ្មងទាំងយូហៃទាំង Goofy ទាំងអី Sharking គាត់នៅដែរថាshow នេះខ្ញុំដឹងថាវាជា performance ចុងក្រោយជា performance final របស់ Goofy ហើយនឹង Yuhaiman ប៉ុន្តែខ្ញុំសូមឲ្យទាំងអស់គ្នាដាក់អារម្មណ៍មួយថាយើងឈ្នះទាំងអស់គ្នាបើ Goofy ឬក៏ Yuhai ឈ្នះគឺយើងឈ្នះទាំងអស់គ្នាហើយ We Best Crew គឺជាអ្នក We Best Crew ទាំងខ្ញុំទាំងអីគឺជាអ្នក support គឺជាអ្នកសម្រេចវាសនារបស់ក្មេងៗទាំងអស់ហ្នឹងអញ្ចឹងយើងត្រូវការមានអារម្មណ៍មួយថាយើងធ្វើចាញ់វិចិត្រទាំងអស់គ្នាយើងចង់ឈ្នះទាំងអស់គ្នាដើម្បីឲ្យ show នឹងចេញមកវា goodand then ខ្ញុំ respect ពួកគាត់ខ្លាំងមែនតើទាំង MFAT ទាំងអីដែលគាត់បានដាក់ចិត្តដាក់កាយធ្វើពេលខ្លីមែនតើប៉ុន្តែយើងមានអារម្មណ៍មួយមូលថាយើងជាអ្នកសម្រាប់យើងជាផាតមួយដែលសម្រាប់ជោគវាសនារបស់ពួកគាត់អញ្ចឹងយើង work hard ទាំងអស់គ្នាចេញពីបេះដូងមកហើយខ្ញុំប្រាប់ពួក Goofy ក៏ដូចជា Yuhai ដែរថាត្រូវធ្វើម៉េចយើងអរគុណទៅ team ពួកឯងបើអត់មាន team ក៏យកមានថ្ងៃនេះដែរបើមិនជា Goofy ឡើង perform បាត់Zero to Hero តឯងក៏ show នឹងអត់ផ្ទុះដែរយេប៉ុន្តែចេះដែរ shout out to production team ដែរនៅក្នុងការគាត់ថតគាត់យេយេបង shout out ទាំងអស់យេយេអានេះបងនិយាយជំនួសដោយសារអីពីភ្នែកបងទៅឯណាព្រោះបងមើលបងគាត់ថារបស់ទាំងអស់ហ្នឹង visually គឺវាអ្នកមើលផ្ទាល់អារម្មណ៍ផ្សេងបងធានាឲ្យអ្នកមើលផ្ទាល់មិនមែនថាប្រៀបធៀបអ្នកមើលផ្ទាល់ធម្មតាអារម្មណ៍ល្អជាងអ្នកមើលតាមទូទាស់ឯងយើបងនេះសារអ្នកមើលផ្ទាល់អត់មានកាត់អីញ៉ៃញ៉ៃគាត់មើលតែរៀលប៉ុន្តែថោក្រុមការងារគាត់កាត់បានល្អគាត់ធ្វើឲ្យបត់នឹងមើលទៅវាមានគេហៅថាមិនថាតាមបត់នឹងពីបត់នឹងគឺ production ទាំងមូលហ្មងនៅក្នុងការកាត់ performance គឺ effort គាត់ដាក់ច្រើនបាទហើយវាផ្លាច់ពី show ប្រកួតផ្សេងៗដែលបងធ្លាប់មើលមិនថាតែក្នុងស្រុកក្រៅស្រុកក៏ដោយអញ្ចឹងមិនន័យថាបញ្ចប់ដែលយើងរៀបចំ packaging តាំងពី performing តាំងពីការរៀបចំ concept អីហ្នឹងអណ័យអត់មានខ្លាចគេថាអងតែកន្លះម៉ោងសោះធ្វើមកអួតមែនអីឬក៏ខ្លាចគេថាចុះប៉ណ្ណឹងសោះធ្វើកន្លះម៉ោងចុះបើលើសហ្នឹងទៅមានពេលច្រើនជាងហ្នឹងធ្វើមិនចេញអានេះមិនមែនអួតទេតែយើងនិយាយការពិតហ្មងពួកពេលហ្នឹងយើងខ្ញុំចង់និយាយនេះគឺខ្ញុំចង់និយាយពីអារម្មណ៍យើងសហការគ្នាបាទបាទយល់ព្រោះបើសិនជាកន្លះម៉ោងហ្នឹងយើងអត់សហការគ្នាយើងអត់ចេញមកអញ្ចឹងឯងបងហើយពេលហ្នឹងគឺពេលខ្លីមែនតើហើយខ្ញុំចង់និយាយថាពេលខ្លះមនុស្សយើងនៅពេលដែលយើងដល់ deadline យើងគិតអីក៏ចេញដែរតែតែចាញ់ហ្នឹងហើយនៅពេលដែលមនុស្សជុំវិញខ្លួនយើងរបៀបមានអារម្មណ៍តែមួយចិត្តតែមួយក៏ដៃតែមួយយើងធ្វើការងារលឿនហ្មងព្រោះឯងបើសិនជាពេលហ្នឹងខ្ញុំទៅតែឯងឬក៏ Goofy ទៅតែឯងក៏យើងអត់ចាញ់មក show ឡូយ៉ាងណែតែបើសិនជាមានពេលច្រើនជាងហ្នឹងធ្វើ concept នឹងចាញ់មិនតែបើសិនជាមានពេលច្រើនជាងហ្នឹងក៏ខ្ញុំអត់ច្បាស់ថាយើងធ្វើបានល្អអត់ដែរព្រោះពេលខ្លះមនុស្សយើងនៅពេលយើងមានពេលច្រើនយើងទៅជារបៀបយើងគិតថាអីមិនអីមិនអីយើងគិតលែងចាញ់វិញអាហ្នឹងអាហ្នឹងដល់បងសួរមុនហ្នឹងមិនមែនសួរថាអួតអីទេគ្រាន់តែលក្ខណៈថាអើពេលខ្លះដូចអ្នកខ្លះបងប្រាប់គាត់ចឹងថាវីដេអូថត10នាទីហើយវាមិនដែលណាអើបើមានពេល10នាទីនឹងធ្វើធ្វើមិនអីតែធ្វើ10នាទីនិយាយទៅខូចយើងគាត់បដោតថាពេលខ្លីតែសមិទ្ធផលល្អមិនចង់តែធ្វើចឹងឥឡូវបាយគាត់ដល់ថាបើយើងទុកពេលឲ្យតោះ6ថ្ងៃអ្នកហ្នឹងដឹងគាត់ចិត្តទៅថាអញសោពេល3ថ្ងៃទៀតអញខ្ជិលធ្វើចាំនោះចាំធ្វើសរុបហ្មងឃើញអាហ្នឹងនៅច្នៃពេលទៀតបើយើងមានពេលខ្លីអាហ្នឹងយើងផ្ដោតវាធ្វើវារហូតយល់ពេលខ្លីសមិទ្ធផលល្អហ៎យល់បងប្រធានបទ podcast ហ្នឹងពេលខ្លីសមិទ្ធផលល្អអូយដំបងខ្ញុំគិតថាប្រធានបទយើង Zero to Hero តែឥឡូវដាក់នេះក៏បានហ្នឹងអរេអរេតែវគ្គ final rhyme ហ្នឹងបងពួកខ្ញុំ3នាក់ខ្ញុំខូចយូហៃនៅ studio box ធ្វើបត8 10ម៉ោងបុកធ្វើហ្មងបាទគូវាយូរហើយ8 10ម៉ោងខ្ញុំអង្គុយ studio ប្រហែលជា20ម៉ោងតា20ម៉ោងតាឯងព្រោះខ្ញុំទៅដល់ខ្ញុំធ្វើបត់មុនបត់ខ្លួនឯង2ម៉ោង and then មិនដោយសារខ្ញុំណាត់គាត់ម៉ោងប្រហែលពេលហ្នឹងខ្ញុំភ្លេចបាត់ហើយតែខ្ញុំទៅមុន2ម៉ោងដើម្បីធ្វើបត់ខ្ញុំប្រហែលបត់ខ្ញុំហើយគាត់មកដល់ខ្ញុំធ្វើបត់គាត់បុកធ្វើហើយខ្ញុំដល់ចំណុចមួយថាខ្ញុំអស់កម្លាំងខ្លាំងពេកបងខ្ញុំអង្គុយ feedback ឲ្យគាត់ខ្ញុំដេកហ្មងខ្ញុំដេកលើ bean bag ហើយខ្ញុំដេកស្ដាប់គាត់ហើយខ្ញុំទៅកន្លែងណាមកខ្ញុំប្រាប់គាត់
ហើយយូហៃអង្គុយ record ឲ្យ Goofy Goofy record ឲ្យយូហៃដល់ដល់ពេលមួយដែលខ្ញុំហត់ខ្លាំងខ្ញុំឲ្យពួកគាត់ជួយគ្នាមកដល់វគ្គដែល like ខ្វល់នឹងចាញ់ឈ្នះដល់វគ្គហ្នឹងគឺយូហៃអង្គុយ record មក Goofy ឲ្យទៅកន្លែងណាប្រាប់ Goofy វិញទៀត Goofy ទៅចេះចេះចេះដល់វគ្គយូហៃ Goofy ចូលជួយវិញទៀតមងីមានទេមងីមានទេការប្រកួតប្រជែងការប្រឡងដែលមានខ្ញុំអត់ដែរកាន់ខ្ជូបែរតែពេលខ្ញុំអត់ដែរកាន់ខ្ជូបែរខ្ញុំកាន់តែ FL យេហើយក៏ពេលហ្នឹងខ្ញុំអត់ដែរកាន់ហ្មងពេលហ្នឹងវាខ្លាចពេលមែនតើណាបងដល់ថ្នាក់ខ្ញុំដាក់ចិត្តហ៊ានខ្ញុំហ៊ានតាបន្តិចខ្ញុំចេះ record ឲ្យយូហៃបានគេប្រាប់តិចតិចខ្ញុំអាចជួបបេះហ្នឹងបាទខ្ជួបបេះចេះ FL ស្រួលទេតែបើអត់ចេះសោះមិនវេទនាជួបតាំងត្រង់ណាស់ខ្ញុំអត់ចេះប្រហើយខ្ជួបបេះអត់តែសម្រាប់បត Final Ram ហ្នឹងបើបងស្ដាប់មែនតើទៅនៅក្នុង backup អត់នៅក្នុង adlib បត1 1គឺមាន vocal ពួកគាត់ជួយគ្នាមកអូគាត់ backup តិចជួយគ្នាតិច backup ខ្ញុំមានខ្វាន់គេខ្វាន់ខ້ອຍបាទគេខ្វាន់ក៏មកលេងដែរគាត់ចៅទៅខ្វាន់ចៅទៅខ្វាន់មក KWAN ខ្វាន់អឺនិយាយទៅពេលហ្នឹងយើងបង្កើតអារម្មណ៍មួយថាយើងចង់បានសមត្ថភាពល្អទាំងពីរបាត់យើងអត់ចង់ថាឲ្យខ្ញុំឲ្យខ្ញុំគិតថាខ្ញុំលំអៀងទៅ Goofy ឬក៏ Yuhai ទេប៉ុន្តែបើនិយាយត្រង់ Goofy ដំបូងរៀងបាត់ទឹកចិត្តនៅពេលដែលធ្វើបាត់ដំបូងខ្ញុំធ្វើបាត់ Yuhai មុនពេលហ្នឹង record Yuhai មុនអានឹងគូហ្វីឃើញបាត់យូហៃលុយពេកគូហ្វីអូយូហៃបងនឹងយូហៃញុំនិយាយថាញុំញុំថាយូហៃអញ្ញុំថាគូហ្វីមកថាអូនបងអត់ដឹងថាអត់បងអត់ចង់ណៃគិតចឹងឯងបងអត់ខ្វល់ថាយូហៃមិនឯងសំខាន់នៅក្នុងចំណោម2នាក់ណៃបងចង់ឲ្យនៅ top ទាំង2ហ្មងអត់ចង់ឲ្យម្នាក់ណានៅក្រោមចង់ឲ្យមាន top 1 top 2បើណៃ top 1យូហៃ top 2យូហៃ top 1ណៃ top 2អានឹងគឺ goal របស់ខ្ញុំពាក្យខូចផ្ដាំតែមួយម៉ាត់ទេបងថាបងចង់និយាយទៅបងចង់ឃើញណៃពីរនាក់មួយណាឈ្នះក៏បានដែរបងរៀបវ៉ាលីថយសម្រាប់ទៅថៃទៅនៅបងតែឥឡូវទៅអង្គីដោយសារតែមួយម្ចាស់ពៀនមួយ top 3ឡាយទាំងពីរពៀនដែរអីពៀននៅវត្តបងដាក់លោកបាយឃើញខ្ញុំផុសរូបពៀនឲ្យគូវីតពៀន4បងពៀន4ត្រៀបជួរគ្នាទៅថៃឯណាតន្ទឹងហ្នឹងបងដល់ពេលពួកគាត់ល្បីល្បីអស់ទៅពួកគាត់មានពេលដើមមកខ្ញុំរៀងរឹកពីបន្តិចហ្នឹងភ្លេចខ្ញុំហ្មងហ្នឹងហើយបងតែល្អអូនមានសាច់រឿង back story អូនដូចបងនិយាយមួយយុហើយក៏បងនិយាយដែរថាពួកណែងក្រោយក្រោយនេះមាន history record ហ่ะវាថាយើងមាន documentary វាថ្ងៃក្រោយទៅយើង become big ឬក៏យើងទៅកម្រិតមួយទៀតយើងមានកន្លែងយើងចាប់ដើមណាបាទតែអូខេត្រូវឲ្យយើងមុនចូលកម្មវិធីក៏យើងមានដំណើរដើមតូនដែរក៏ប៉ុន្តែអាចជំហានទី1ដែលយើងចាប់ដើមមានទឹកបាត់លេបណាបាទអ្នកខ្លះអត់មានឯកសារហ្នឹងណាដូចនរិទ្ធអីគាត់ពីដើមមកចាប់ដើមគាត់មានឯកសារដែរក៏ប៉ុន្តែវាអត់មានអ្នកផ្សេងគេដឹងឮបាទគេអត់បានវិទនេះអាហ្នឹងអញ្ចឹងពេលខ្លះទៅតំណងវាអត់សូវមានច្រើនទេដល់ពេលពួកណែងចាប់ដើមមកគឺយើងចេញពីការប្រកួតប្រជែងការប្រឡងអញ្ចឹងគឺមានឯកសារទាំងអស់គេមើលឃើញដំណើរដើមតោងទៅណាទៀតទៅណាទៀតអញ្ចឹងសំណាងពួកគាត់សំណាងត្រង់មួយទៀតថាគាត់ចូល The Rapper គាត់ដូច free marketing ខ្លួនឯងយ៉ាយ៉ាគាត់ដូចខ្ញុំនិយាយមួយយោហើយមួយអីដែរគឺអរគុណបងគាត់ធ្វើចម្រៀងយូរហើយយូរហើយគាត់ធ្វើយូរហើយតែបតគាត់អត់មានអ្នកស្គាល់ទេណឹងណឹងអញ្ចឹងអញ្ចឹងដល់ពេលគាត់ចូល The Rapper ភ្លាមគេស្គាល់ចង់ឃើញថាដូចគាត់អត់ waste time គាត់ណារបៀបដូចគាត់ចំណេញពេលច្រើនអញ្ចឹងគាត់ធ្វើចម្រៀង3ឆ្នាំស្មើនឹងគាត់ប្រឡងរយៈពេល1ខែជាងយ៉ាយ៉ាគាត់និយាយដែរគាត់និយាយចឹងដែរយ៉ាអញ្ចឹងអានេះវាជា free marketing មួយល្អមែនតើប៉ុន្តែសម្រាប់កូនក្រុមខ្ញុំគឺខ្ញុំប្រាប់ថាអានេះវាជាឱកាសអញ្ចឹងបើសិនជាទាំងអស់គ្នាអត់ចេះចាប់ឱកាសទេចាប់ហើយហើយមិនមែនចាប់ The Rapper ទៅស្ងាត់ទេខ្ញុំបុកឲ្យកូនក្រុមខ្ញុំទាំងអស់គឺថាធ្វើម៉េចលេង social media បុក social media ខ្លាំងដើម្បីអីយើងពេលខ្លះយើងមានតែចម្រៀងដល់ពេលយើងអត់មានណាស្គាល់ក៏គេអត់ស្ដាប់បទយើងទេត្រូវបងអញ្ចឹងខ្ញុំថាធ្វើម៉េចធ្វើឲ្យខ្លួនឯងមានឈ្មោះធ្វើបទឲ្យល្អមកឲ្យគេស្ដាប់បទយើងកុំឲ្យដល់ពេលយើងមានចម្រៀងល្អហើយចេញទៅគេអត់ស្ដាប់ក៏បានដែរបាទណាមួយគាត់សំឡេងដល់ថាគាត់បានចូលទៅ rapper ទីសាន The Rapper ជា platform មួយជាកម្មវិធីមួយដែលផ្ទុះអញ្ចឹងគាត់ដល់វគ្គនេះគឺគាត់ល្បីអស់ហើយនឹងគាត់មានឈ្មោះអស់ហើយនឹងសំខាន់គាត់ខ្លួនណៃថាគាត់ចេះក្តោបក្តាប់អាឱកាសហ្នឹងគាត់បើមិនជាគាត់ចាប់ The Rapper ទៅគាត់ស្ងាត់គាត់អត់ធ្វើចម្រៀងទៀតអាហ្នឹងចាប់ហើយអាហ្នឹងជាជំរឿនផងគាត់បាទមែននៅ Goofy ហ្នឹងហើយពីមុនឡើយពេលដែលខ្ញុំអត់តចូល The Rapper ខ្ញុំតែងតែពងខ្ញុំឃើញបងថត podcast ថត vlog ឲ្យខ្ញុំថាបើបានជួបបងឲ្យបានអង្គុយនិយាយលេងមួយបងបិទលយមកហើយចង់និយាយបងខ្ញុំនិយាយមកពូហើយខ្ញុំចង់ជួបគ្រូ
និយាយធរហ្មងនិយាយមុខប៉ាន់តែខ្ញុំនិយាយមែនហើយចង់ជួបខូចង់ជួបបងវណ្ដាចង់ជួបអីទាំងអស់តែដូចថាក្តីសម័យយើងរត់មកបុកយើងហ្មងបងថាត្រូវជួបគាត់ត្រូវឃើញគាត់តែភ័យតែធាននិយាយមួយគាត់យើបងអាហ្នឹងធ្លាប់តពងចង់ជួបឥឡូវវាដូចជាពងអីពងលឺលឺមិនលឺពងមែនមកពងក៏ពងអាចស្ដាប់បីដល់លឺពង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 ចង់ជួបពងពងហ្នឹងចង់ជួបឥឡូវបានដូចម្ដងបងតែជួបទៅមានអារម្មណ៍ហ្មងបាទជួបទៅមានអារម្មណ៍ហ្មងមានអារម្មណ៍ថារីករាយសប្បាយសើចអើយអើយនិយាយទៅអឺបងអរគុណដែរដល់ណែហ៊ានចែកម្លែកសាច់រឿងហ្នឹងបងអ្នកទីមានចិត្តដែរបាទបងនិយាយប៉ោយប៉ែតបងសម្បាសម្បាយចេញរូបប៉ោយប៉ែតមិនហ្មងបងបាយមិនឆ្ងល់អ្នកធ្វើតាកតងមួយមេឌីតាកតងមួយអាធីអឺភាកច្រើនស៊ីមរៀបបាត់ដបងប្រទីមានចិត្តភាកច្រើនកំពុងសោមនិយាយអ្នកកំពុងសោមអ្នកជីជីអ្នកជីជីនរតនគិរីមណ្ឌលគិរីកំពុងចាំក៏មានដែរបងយ៉ាគាត់ថាអ្នកជីជីមកច្រើនបាទដឹងហេតុអីហីមិនចឹងដែរបងអឺពួកគាត់ធម្មតាជំរឹះចង់ចេញពីខេតចង់ឲ្យខ្លួនឯងនឹងមានវាថាអឺវិធីសាស្ត្រធម្មយ៉ាងដើម្បីឲ្យអ្នកខេតគេស្គាល់ភាសាគឺយកគេឈ្មោះកម្រិតថ្នាក់ជាតិយល់ទេដូចបងខ្លួនឯងនិយាយពីខ្លួនឯងហ្មងគឺបងចង់ធ្វើម៉េចឲ្យជាតិយើងគេស្គាល់ថាអូអាគាត់នេះធ្វើអីមួយមិនបាច់អីក៏បានដែរឲ្យគេស្គាល់ថាអូគាត់ខ្លាំងអីមួយឬក៏គេទទួលស្គាល់ស្នាដៃមួយអញ្ចឹងដើម្បីឲ្យអ្នកនឹងខេតនោះគាត់សរសើរព្រោះពីច្រើនអ្នកនឹងខេតទោះហើយធ្វើកាអីប្រាក់ខែម៉ាណាអូទៅនឹងបងស្នួរប្រាក់ខែម៉ាណាធ្វើការងារអីហ្នឹងគឺជាស្នួរមួយដែរខ្ញុំខ្លាចមកខ្ញុំនិយាយមែនដល់ឥឡូវមានអ្នកគេសួរដល់ចុះអឺឥឡូវអត់ទេពីមុនគេសួរធ្លាប់ទៅសួរពេលដែលចាប់ដើមក្នុងវិស័យសិល្បៈមានគេសួរសួរគ្រូសាស្ត្រពេលខ្លះក៏សួរដែរបងហើយប៉ុន្តែគ្រូសាស្ត្រគាត់សួរខ្ញុំយល់ដោយសារគាត់នេះចង់ដឹងយើងពិបាកអត់គាត់ចង់ដឹងមានលុយចាយពេលខ្លះយើងអត់មានលុយចាយតែបើខ្ញុំអត់លុយមិនគឺខ្ញុំអត់ដែរប្រាប់ទៅផ្ទះខ្ញុំទៅអត់ទេដោយសារខ្ញុំអត់ចង់ឲ្យប៉ាម៉ាក់ខ្ញុំបារម្ភទី1ទី2ខ្ញុំសម្រេចចិត្តតែខ្ញុំចេញពីផ្ទះហើយខ្ញុំអត់ចង់ឲ្យគាត់ហៅខ្ញុំទៅវិញខ្ញុំចង់បើថាខ្ញុំជ្រុលចេញពីផ្ទះហើយខ្ញុំត្រូវមានសមត្ថផលឯមួយទៅផ្ទះវិញដែរពោះបើនិយាយពីសិល្បៈនេះខ្ញុំចូលរៀងយូរដែរជាមួយសិល្បៈយូរបងស្គាល់ពូនឯងយូរអើយបាទចឹងទៅខ្ញុំចង់ឲ្យមានសមត្ថផលឯមួយសម្រាប់គ្រួសារខ្ញុំដែរពិសេសគឺម៉ាក់ខ្ញុំហ្មងពោះអ្នកដែល support ខ្ញុំជាងគេគឺម៉ាក់ខ្ញុំអឺគ្រប់រឿងម៉ាក់ខ្ញុំទោះបីគាត់ដឹងថាអីដែលខ្ញុំជ្រើសទៅវាពិបាកមែនក៏ដោយតែគាត់នៅតែ support ដោយសារគាត់ចង់ឲ្យកូនសុខចិត្តគាត់ដែរជំទាស់ខ្ញុំទេអញ្ចឹងអីដែលខ្ញុំធ្វើខំរងថ្ងៃនេះគឺថាយើងចង់បានសមិទ្ធផលមួយសម្រាប់គាត់ dedicate ឲ្យគាត់របៀបឧទ្ទិសឲ្យគាត់ហ្នឹងទៅបាទតែយើងឃើញថាវាមានជាសមិទ្ធផលខ្លះៗដែរនៅពេលដែលយើងខំទៅអញ្ចឹងហ្មងបងគាត់ថាពេលខ្លះរបស់ខ្លះយើងជួបពេលដែលយើងប្រជុំនៅឧបសគ្គហើយប្រជុំឧបសគ្គហ្នឹងមិនមែនយើងប្រជុំគាត់តែមើលវាទេយើងដើរទម្លុះវាមិនដឹងណៃត្រូវតែឆ្លងកាត់វាហើយណៃយកឈ្នះវាក្នុងកម្រិតមួយគឺឈ្នះជាមួយនឹងខ្លួនឯងមិនមែនថាយើងទៅប្រកួតប្រជែងឈ្នះឧបសគ្គហ្នឹងយើងទៅវាយគេរៀបឬក៏ធ្វើឲ្យអ្នកផ្សេងគេស្ញាញ់សើមែនទេអ្នកខ្លះគាត់ផាន់ច្រឡំគាត់ថាអូឆ្លងកាត់ឧបសគ្គតើយើងធ្វើឲ្យអ្នកផ្សេងគេខ្លាចសើសើនោះនេះខ្លួនឯងចេញពីខ្លួនឯងដំបូងបោះបងជឿថាមនុស្សគាត់ធ្វើឲ្យកដោយដូចវាច្រឡំហើយយូរហើយអីមែនច្រឡំម្ចាស់ពៀនមកយេច្រឡំម្ចាស់ពៀនជួយម្ចាស់ពៀនចុះបងឯងដែលសុបាយចិត្តដោះណាក់យំមកយោធ្លាប់នេះនៅហ្នឹងតែញ៉ុយនឹងអង្គុយគេតែយេបងរួចតែខ្លួនឯងមកដៃផាច់បងសប់បងឯងឃើញខ្ញុំយំវគ្គ final អត់ឃើញ live show អត់បងមើល live show ខ្ញុំមិនយំដោយសារខ្ញុំនេះទេតែខ្ញុំសុបាយចិត្តពេលហ្នឹងដឹងយើងនឹកឃើញបងនឹកឃើញអា2ថ្ងៃដែលខ្ញុំនិយាយមួយបងថាពេលដែលគេ post poster video interview ខ្ញុំហ្នឹងខ្ញុំអត់ឃើញមើលខ្ញុំនឹកឃើញពីពេលហ្នឹងមកនឹកឃើញពីពេលដែលយើងអង្គុយនៅស្ទូឌីយោមួយគ្នាយើងយា10 20ម៉ោងជុំគ្នាកូនម្ដងយើងគឺយើងកូនម្ដងចង់ឈ្នះទាំងអស់គ្នាអញ្ចឹងដល់ពេលដែលយើងបានដាក់សមិទ្ធផលដល់វគ្គ Top 3ហ្នឹងគឺខ្ញុំសប្បាយចិត្តខ្លាំងមែនទែនពេលហ្នឹងអត់ទាន់ប្រកាសលទ្ធផលទេតែខ្ញុំមានអារម្មណ៍ដែរខ្ញុំថាបើ Goofy យូរហើយហ្នឹងហើយដល់ពេលហ្នឹងខ្ញុំរបៀបយំទប់អត់ជាប់ហ្មងបងហើយខ្ញុំមនុស្សខ្ញុំខ្ញុំមិនឃើញឲ្យយំដល់កខនៅ The Rapper គ្រប់វគ្គខ្ញុំអត់ដាក់យំទេសំបីតើវគ្គវិជ្ជការមួយគឺខ្ញុំអត់យំដែរតែខ្ញុំមកយំវគ្គហ្នឹងអាថ្ងៃហ្នឹងឯងនៅឃើញខមមិននឹងគេថាមិនអត់អូយអ្នកឆ្នាំយំខូចតែឯងយល់ឯងយល់អសាយព្រោះតែពេលដល់ណានិយាយថាមានអ្នកនេះហ្នឹងគឺបងលឺអ្នកដែលគេនិយាយថាបងផ្ទាល់ទៅជាបាទបងនិយាយថាគុណខូចអីដែរពេលបងលឺអញ្ចឹងបងនិយាយដូច
អត់និយាយចឹងថាអ្នកខ្លះមានសមត្ថភាពបច្ចេកញតែមិនប្រកបមានសមត្ថភាពបរិញ្ញាបត្រអញ្ចឹងអា talent ហ្នឹងវាមិនមែនថាគ្រូទាំងអស់គាត់អាចធ្វើកើតទេបើអ្នកខ្លះប៉ាកែដូចស្មាតោនិយាយថានិយាយវាថានិយាយក្នុងផ្ទះឯងចុះដូចបណ្ណាអញ្ចឹងបើគាត់អាចមានសមត្ថភាពបច្ចេកញអាចផងគាត់បានប៉ុន្តែពេលគាត់បរិញ្ញាបត្រគាត់អាចនឹងជួបឧបសគ្គគាត់អាចនឹងពិបាកវិញអានឹងដឹងដែរដោយសារគាត់អត់ទាន់បានធ្វើខូចអានឹងមិនថាយើងនិយាយអញ្ចឹងហ្នឹងថាវាអាចអញ្ចឹងវិញអញ្ចឹងមិនថាពេលខ្លះអាការបរិញ្ញាហ្នឹងវាមិនស្រួលទេពោះវាត្រូវទៅរបៀបរបបនិយាយវាថាលើសពីលើសពីផ្ទៃចំណេះដឹងដូចកន្លែងមួយគាត់អញ្ចឹងមើលថែដូចកូនហើយស៊ីបាយនៅឯដេកនៅឯមិនទីអត់មានអត់មើលគ្រប់ចប់អាហ្នឹងគឺពាក្យខូចជួបខ្ញុំដំបងឲ្យតែជួបខ្ញុំហើយស៊ីបាយនៅអញ្ចឹងគេអត់បាយនៅបងហើយវិញមិនប្រាប់ទៅគាត់វិញអត់បាយតាំងព្រឹកលោកវីអត់ដែរបាយថ្ងៃទេបងអស់មកជួបខ្ញុំម៉ោង3ម៉ោង4សួរវាស៊ីបាយនៅនៅខូចហើយខូចជូនទៅញ៉ាំបាយនៅខមស្ទូឌីយោហ្នឹងហើយបងចង់ដូចគ្នាបងមួយអនឯងបងជឿថាប្រភេទយើងប្រភេទដែលចង់ឲ្យមនុស្សដែលយើងណែនាំឲ្យល្អជាងយើងត្រូវបងដូចខ្ញុំអញ្ចឹងដូចខ្ញុំមានបបាអញ្ចឹងបងបបាម៉ោង7ម៉ោង8ព្រឹកខ្ញុំត្រូវងើបដាក់ចំណីបបាតែខ្ញុំអត់ញ៉ាំអីខ្លួនឯងហើយខ្ញុំគេងតហើយថ្ងៃឡើងខ្ញុំមកខ្ញុំញ៉ាំឡើងម៉ោង1តែខ្ញុំដាក់ចំណីបបាម៉ោង12ហើយល្ងាចឡើងម៉ោង7 8ខ្ញុំដាក់ចំណីបបាអញ្ចឹងគ្នានេះអញ្ចឹងមានអារម្មណ៍មួយថាចំយូរទៅយើងខែវិឆ្មាអញ្ចឹងខ្លាំងមែនតែយើងអត់ដូចអត់ខ្វល់ពីសុខភាពខ្លួនឯងដែរចុះដូចមកមុន podcast ហ្នឹងបងនៅស្ទះខ្ញុំឃើញបបាទៅខ្ញុំឃើញគ្នាម្នាក់ឯងខ្ញុំដាក់ក្នុងទូរស័ព្ទសលេង sound ឆ្មាសលេងសេះយំមកលេខោចុះមកថាឆ្មាយំមែនអត់ទេបងបបាយំមែនបងមិនឋានខោសួរនោះរត់បបានេះយំសាហាវហ្មងយំរហូតតាំងពីព្រឹកខ្ញុំស្មាបងខ្ញុំប្រាប់បងថាខ្ញុំមិនដឹងបងបើវាយំមកធ្វើម៉េចដល់ពេលចុះមកដល់ក្រោមឃើញបបាដើរក្រោយខ្ញុំទេតែលឺសលេងឆ្មាយំចុំឆ្មាមកវិញណាមួយទៀតដល់ពេលទៅមើលអាគូហ្វីវាកាន់ទូរស័ព្ទហើយសលេងឆ្មាយំមីវមីវប៉ាឡើងមកទៀតហើយឆ្មាមកយំហឺហឺអញ្ចឹងឆ្មាយំអីមិនឆ្មាគូហ្វីឆ្មាមកពិភពណាយំឆ្មាអេលៀនអូយ៉ានិយាយតែធ្វើ podcast មកទៅ podcast ឲ្យសាច់ឡូតកំរអឺនឹងទប់ផងបងបើសិនលាក់លាក់ខ្លះបងបើសិនគេរៀលជាងនឹងទៀតបងអញអង្គុយសាច់ប្រដាំងអត់ចប់អញមិនចប់ទេមករកកន្លែងចប់មិនឃើញទេពួកបងនិយាយនិយាយចឹងពួកខ្ញុំចង់ធ្វើនេះដែរបងចង់ធ្វើរបៀបដូចបងហ្នឹងតែខ្ញុំចង់ធ្វើរបៀប talk show វិញ talk show ហេយក vibe podcast ទៅវាស្រួលរបៀប less pressure ជាងបងពួកខ្ញុំអត់ចង់យករបៀប serious អូមិនបាច់ serious ទេ podcast គេមាន season លើ setting ឯងបាទកាប់អ្នកខ្លះគាត់ផនច្រឡំគាត់ផនច្រឡំថាបងធ្វើ podcast ហ្នឹង super serious real talk អី no need គាត់ថា setting ហ្នឹងគឺឧទាហរណ៍ឥឡូវយើងអង្គុយតុកចឹងវារៀង serious ណានិយាយចឹងរៀង serious ប៉ុន្តែយើងអាចទាញដូចខ្លួនឯងចឹងបើខ្លួនឯងធ្វើចឹងបើយើងជា host វិញយើងត្រូវចេះ drive energy ផន show ហ្នឹងឲ្យអ្នកដែលគាត់ចូលរួមហ្នឹងគាត់អាច energy មិនបើយើងឧទាហរណ៍ពួកខ្លួនឯងសុបាយបងមកដល់មកអូនមិនដែរអូនមានអារម្មណ៍មិនដែរសួរចឹងហ្នឹងមែនទេនិយាយខ្លាំងមួយហ្នឹងហើយហើយ like អត់មានទឹកតមមានអីទៅវិញហេយូដូអញ្ចឹងអូនឯងធ្វើ setting ឲ្យអ្នកដែលគាត់ចូលរួមហ្នឹងគាត់អត់ស្អីមាន pressure ហើយណាមួយយើងទទួលបន្ទុកតិចពីអ្នកមើលស្រួលបងធ្វើអានេះគឺស្រួលថងហ្នឹងធ្វើថងថាទីមួយយើងបង្ហាញគោលការណ៍ផងយើងហើយបងធ្វើ season ហ្នឹងវាស្រួលចេះដែរស្រួលទី1បងគិតថាអូភ្នៀវប្រភេទណាយើងចង់អញ្ជើញហើយយើងត្រូវ build up climax show ហ្នឹងមិនដើម្បីកុំឲ្យវាប៉ាណាប៉ាណីហើយយើងត្រូវស្ដាប់ទៀតបើដូចធ្វើចង់ឲ្យ serious អញ្ចឹងយើងត្រូវមើលពីអ្នកស្ដាប់វិញអ្នកស្ដាប់ឬក៏អ្នកមើលវិញថាគាត់មើលហ្នឹងគាត់ចង់ទទួល energy បែបម៉េចបាទបើនេះចង់ឲ្យសុបាយស្រួលទេប៉ុន្តែធ្វើហ្នឹងនិយាយថាធ្វើគ្នាប្រហែលអ្នក host យើងត្រូវភ្នៀវចូលឬក៏យើងធ្វើតាhost មានខ្ញុំប្រហែលជាមាន goofy បងអូខេពីតែអានេះវាគាត់អាចជា plan របស់ខ្ញុំតែខ្ញុំចង់សួរទៅទាំងអស់គ្នាវិញថាចង់ឲ្យពួកខ្ញុំធ្វើ talk show អីចឹងពួកអត់ទេពួកពួកខ្ញុំចូលចិត្ត live បង live IG live Facebook អីចឹងតែពេលខ្ញុំ live ទៅខ្ញុំមានអារម្មណ៍ទេបើ live បើធ្វើជា talk show និយាយសប្បាយមកនេះញ៉ែធ្វើទៅវាបានសើចបានអីពួកខ្ញុំអត់ចង់បើនិយាយទៅពួកខ្ញុំអត់ចង់ serious ហ្មងនេះចង់ share ជារបៀបសបាយសបាយទៅអូន casual talk ធម្មតាសាមញ្ញសាមញ្ញចង់ដេកចង់អីចឹងទៅរបៀបយើងនិយាយគ្នាខ្លួនឯងធ្វើលក្ខណៈធ្វើដាក់កន្លែងក្រេដេកដាក់មីក្រូក្បែរមាត់និយាយក៏បានដែរហ្នឹងយ៉ាងហ្នឹងធ្វើចឹងធ្វើស្ដាយចឹងកុំឲ្យ setting នេះ serious បាទ serious ដល់ស្អីទី1យើងចង់ inspire មនុស្សដែរតែយើង entertain បាទគាត់ថាមិនចង់ឲ្យគាត់
audience បងដែរបើថា audience មកវាមានមនុស្សចាស់អញ្ចឹងយើងអត់ចង់ឲ្យគាត់ថាយើង disrespect គាត់បាទអញ្ចឹងយើងត្រូវតែ respect decision ហ្នឹងសំបីថា audience គាត់ប្រាប់ប៉ាន់តែហ្នឹងពីមុនដាក់ប៉ាន់តែផ្សេងគាត់យើងស្ដាប់គាត់ប៉ុន្តែយើងមិនមែនគាត់ប្រាប់ថាអូណែដោប៉ាន់តែដល់វាស្អីឡើងទៅដោប៉ាន់តែហ្មងមានពេលណាពេលខ្លះយើងរវល់ដែរយើងត្រូវមើលដាក់ទៅងប់សកៃដងដាក់ហើយសកៃដងពេញតុកយើងត្រូវមើលទាំងអស់អញ្ចឹងអាហ្នឹងវាជារឿងមួយដែលសំខាន់ណាស់ពួកពេលដែលយើងធ្វើអ្វីមួយយើងត្រូវ balanceពីខ្លួនឯងហើយពីហ្វេនឬក៏ប្រិមិត្តឬក៏ទស្សនិកជនយើងដូចគូហ្វីឥឡូវតែតែគេថារលកទី1នេះមិនតែតតរលកទេគ្រាន់តែជាខ្យល់បក់បើចេះទេនេះបក់ចេះឲ្យដឹងថាអូខ្យល់ហ្នឹងមិនចេះហើយអូនឯងតតនៅខ្យល់ត្រជាក់ក្តៅទេព្រោះអីអូនឯងតប្រលកសុបឯណាទីទីអូនឯងត្រូវទទួលរងនៅក្រៅសំពីតមួយទៀតថាតែអញត្រូវរៀបចរិតមិនពេលអញជួបអ្នកដែលគាត់គ្រប់គ្រងយើងខ្លាំងបាទអាហ្នឹងគឺអូនឯងត្រូវឆ្លាក់កាស់ខ្លួនឯងបងអត់មានអីបដែបដៅទេគឺឆ្លងកាស់ខ្លួនឯងដែរខ្ញុំបានជាដំបូងមានទៅពួកគាត់ដែរថាទោះបីជាថ្ងៃក្រោយទៅអាហ្នឹងឡើងខ្ពស់ប៉ុណ្ណាក៏ដោយចរិតយើងគឺយើងរក្សាអាភាពថ្លៃថ្នូរអាភាព humble របស់យើងកុំឲ្យយើងទៅណាមកណាក៏យើងបានឡើងតិចយើងលែងខ្វល់ពីមនុស្សជុំវិញខ្លួនអាហ្នឹងមួយខ្ញុំប្រាប់ពួកគាត់មកថាបើណៃធ្វើចឹងបងជប់អឺមិនបាច់រាប់អានបងទេត្រូវហើយយើងត្រូវធ្វើម៉េចយើងរក្សាចរិតយើង respect មនុស្សជុំវិញខ្លួនទោះបីយើងឡើងទៅខ្ពស់ប៉ុណ្ណាក៏ដោយព្រោះឥឡូវពួកគាត់ពុំឡើងឯងមកអញ្ចឹងខ្ញុំខ្លាចថាគាត់ដល់ថ្ងៃមួយគាត់របៀបគាត់បែកកណិតដើរខុសហ្នឹងទៅគឺកយ៉ោយអូបាច់យកខ្ញុំពាក្យហ្នឹងខូចតែប្រាប់ខ្ញុំរហូតគាត់ប្រាប់ខ្ញុំរហូតដល់ថ្នាក់ថ្ងៃមួយខ្ញុំទិញអាវធំហើយបងពាក់អាវធំមើលមកកញ្ចក់ហើយខ្ញុំធ្វើញូសួរបងខ្ញុំធ្វើយ៉ាងរហូតអីមែនបាទពេលដែលខ្ញុំទៅស្ទូឌីយោរបស់បងបងធីមបារមីគឺបាទអត់ចោលស្ទាយខ្ញុំទៅសើខ្ញុំទៅសើបេក្ខជនទាំងអស់ខ្ញុំបាននិយាយដល់ក្រុមខ្ញុំឯងបេក្ខជនគ្រប់ក្រុមទាំងអស់គឺពេលដែលគាត់ជួបខោជួបគិតធីមការងារគឺដៃគាត់ចឹងមកអញ្ចឹងអាហ្នឹងខ្ញុំគិតថាវាជាការចៃអំលែកអាទំលាប់ល្អមួយសម្រាប់យើងទាំងអស់គ្នានៅពេលដែលយើងឃើញគ្នាយើងចេះសុភ័ក្រហ្នឹងស្គាល់ចាស់ស្គាល់ទុំយើងគ្រប់គ្នាយើងចេះ greeting គ្នាកុំឲ្យជួបមុខគ្នារបៀបធ្វើអត់ស្គាល់ទេអញ្ចឹងនៅពេលដែលយើងជួបគ្នាគឺយើងត្រូវមាន respect ជាពិសេសពួកគាត់នៅក្មេងៗអញ្ចឹងគាត់ត្រូវ respect របៀបរៀមច្បងអញ្ចឹងខ្ញុំសរសើរពួកគាត់ទាំងអស់គ្នាហ្មងរបៀបគាត់ដូចរៀនពីគ្នាអញ្ចឹងបងគ្រប់បេក្ខជនទាំងអស់ហ៊ាននិយាយថាគ្រប់បេក្ខជនទាំងអស់ជួបមុខខូចគឺត្រូវតែលើកដៃសំពះជម្រាបសួរហ្មងសួស្តីបងអញ្ចឹងទៅថោកឯណៃថ្លៃមាត់អូនហើយប្រាប់ពួកគាត់ថាអូនពួកណៃបើសិនជាណៃអត់ respect បងបងអត់ជួយណៃបានទេធ្វើអីក៏ដោយបើណៃនៅមួយបងណៃស្ដាប់ប្រកបបង respect បងបងសប្បាយចិត្តជួយហ្មងបងមិនបាច់បានអីមកវិញក៏បងសប្បាយចិត្តជួយពួកណៃតែបើសិនជាណៃមកអត់ស្ដាប់បងហើយធ្វើចរិតអឺដូចម៉េចនិយាយថ្ងៃចង់ធ្លាក់ធ្លាក់ហ្នឹងអត់មានខ្វល់ហើយចង់ដល់ណាដល់ហើយតែរហងៃខ្ញុំអត់ដែរហៅខូចខ្ញុំបងឯងខ្ញុំជក់ត្រឡប់មាត់ហៅខូចខូចហូចអាហ្នឹងវាជាគេហៅថាទំនាក់ទំនងដែលយើងមានយើងចង់គេថាកុំឲ្យយើងមានសម្ពាធណាយើងដូចពីខូចទៅបងវាតែពាក្យនិយាយលេវាគាត់អីសុបាយមកគេធ្វើមកគេធ្វើគេរត់ខូចបើអត់ខ្ញុំភ័យដែរហ្នឹងខូចអត់មានអ្នកលេងឲ្យសើចទេអត់មានអ្នកកោអត់ទេនិយាយមែនមកធីមពួកអត់ធីមណូណូនេះអ្នកដែលនៅមួយគ្នាហើយគឺបងអញគួយសាច់រហូតមកជីមេងគូហ្វេអឺអត់ខ្វល់ទេអត់ខ្វល់រឿងសាច់ទេបងបងអញគួយពីព្រឹកដល់យប់ក៏ថ្ងៃសាច់មកឯងទៅជាសិនវើពីរបស់ខ្ញុំដូចមួយកំភ្លើងមួយបងហ្នឹងបងទៀតតែបាញ់ប៉ាំងប៉ាំងបងបងឃើញអ៊ីមីអ៊ីមីគាត់រ៉េបកំ plaign កំ plaign នៅ TikTok ណាតែមកធីមណូណូអ៊ីមីគឺជាមនុស្សដែលស្ងាត់មកជាងគេតែនៅក្នុងអាតគាត់គាត់កំ plaign វិញអាតគាត់ក៏កំ plaign ហ្នឹងអឺគាត់របៀបគាត់មិនមែនមនុស្សក៏ផ្លែងជិតនិយាយលេងមនុស្សគាត់របៀបស្ងៀមស្ងាត់ហ្មងហើយហ្នឹងហើយស្ដាច់ឌឺបងបាញ់អ៊ីមីលស្ងួតតែអ៊ីមីលលើហ៊ានលេងច្រើនបងនិយាយលេងច្រើនឥឡូវពីមុនមកពួកខ្ញុំជួបគ្នាដែរសេះនិយាយលេងគ្នាច្រើនទេតែខ្ញុំមួយជីមេង3នាក់យូរហើយទេដែលហ៊ាននិយាយលេងចាប់ដើមពីស្គាល់ចិត្តគ្នាយូរទៅពពួកគ្នាលេងចុះលេងឡើងមកធីមទៅដោយខូចទៀតតែយើងមានបានកលេចទៅមើលជីវិតយើងពីមុនពីក្រោយពេលដែលយើងតំណាក់តំណងមួយមិត្តភ័ក្តិហ្នឹងអឺកម្មវិធីហ្នឹងតាក់ទងជាមួយនឹងការប្រកួតប្រជែងផងយើងរៀននេះគេមានរៀនជីវិតអីដែលយើងរៀនបានធំជាងគេពីកម្មវិធី rapper ទាំងពីរនេះបងចង់ដឹងមានរៀនជីវិតបងយេមានរៀនជីវិតយើងទាញមកពីបទពិសោធន៍យើងមានគូហ្វីនិយាយមកណានិយាយទៅមានរៀនជីវិតរបស់ខ្ញុំគឺខ្ញុំបានស្គាល់មកជាឋានជុំវិញខ្លួនច្រើនយេបងហើយខ្ញុំអាចមានភាពជឿជាក់ជាងមុនហើយខ្ញុំអាចបញ្ចេញមុខជាងមុនខ្ញុំហ៊ានជាងមុនដោយសារតែពីមុនមកគឺខ្ញុំអត់ហ៊ានបញ្ចេញមុខហើយខ្ញុំស្ងប់ស្ងាត់ខ្ញុំភ័យខ្លាចតែចាប់ផ្ដើមតាំងពីខ្ញុំចូល rapper មក
ាំងខូចទាំង producer ទាំងបងបងក្រុមការងារគាត់បានបរៀនឲ្យខ្ញុំស្គាល់អ្វីដែលជាខ្លួនឯងថាខ្ញុំត្រូវនៅកន្លែងបែបនេះខ្ញុំត្រូវនៅទីតាំងមួយនេះយេខ្ញុំអាចនៅកន្លែងដែលខ្ញុំចាស់ដូចខ្ញុំបាននិយាយមុនហ្នឹងថាខ្ញុំឡើងចង់ឃើញខ្លួនឯងពីមុនហើយព្រោះថាខ្លួនឯងពីមុនគឺវាមានរឿងអាស្រ័យច្រើនទៅបាគ្រួសារហើយពីមុនមកខ្ញុំខ្លាចប៉ាខ្ញុំណាបងឲ្យតែខ្ញុំទៅកន្លែងម៉ាក់ខ្ញុំខ្ញុំឃើញប៉ាខ្ញុំគាត់ដល់ម៉ាក់ខ្ញុំប្រាប់ថាអឺទីទៀតប៉ាមកហើយគឺខ្ញុំភ័យខ្ញុំបួងម៉ូតូជិះរត់ចេញមកដោយសារតែខ្ញុំធ្វើខុសមួយគាត់ខ្ញុំអត់ចូលទៀះចូលអីខ្ញុំធ្វើខុសខ្ញុំខ្លាចប៉ាខ្លាំងមែនតើដល់ថ្ងៃមួយខ្ញុំប្រឡងខ្ញុំចូលប្រឡង The Rapper គឺខ្ញុំអត់ប្រាប់ប៉ាខ្ញុំទេខ្ញុំប្រាប់គ្រួសារខ្ញុំថាខ្ញុំចូលប្រឡងមកដោយសារតែខ្ញុំធ្លាប់តែប្រាប់គាត់ថាខ្ញុំត្រូវធ្វើអានេះខ្ញុំចាប់ខុសខ្ញុំរៀនអានេះខ្ញុំចាប់ខុសទាំងអស់ទៅក៏ខ្ញុំលែងហ៊ានប្រាប់គាត់ថាខ្ញុំដកគោលដៅរបស់ខ្ញុំប្រាប់គាត់តែចាប់ផ្ដើមដល់វគ្គ Final Round ខ្ញុំសួរខ្លួនឯងថាត្រូវប្រាប់គាត់អត់ព្រោះថាយើងដល់វគ្គនេះយើងលែងធ្លាក់ហើយបងដល់វគ្គនេះខ្ញុំលែងធ្លាក់ហើយចឹងខ្ញុំប្រាប់គាត់ថាម៉ាក់ឥឡូវខ្ញុំបានប្រឡងកម្មវិធីនេះមិនបានឃើញខ្ញុំគាត់ថាគាត់ឃើញគាត់អីចឹងតែម៉ាក់ខ្ញុំ support ខ្ញុំម៉ាក់ខ្ញុំ support ខ្ញុំរហូតក៏ចាប់ផ្ដើមប្រាប់ថាម៉ាក់មិនប្រាប់ប៉ាទេមិនប្រាប់ប៉ាទេខ្ញុំអត់ធានឆាទៅគាត់ទេខ្ញុំខ្លាចគាត់ទៅក៏ Final Round ហ្នឹងម៉ាក់ខ្ញុំទេមកថាប្រឡងថ្ងៃហ្មងកូនអើគាត់សាយយើងទៅមើលច្រើនណាខ្ញុំចាប់ផ្ដើមអ៊ូមែនម៉ាក់មែនប្រាប់ថ្ងៃគាត់ប្រាប់អីចឹងទៅក៏យប់ឡើងដូចជាម៉ោង6ជាងប៉ាម៉ាក់ខ្ញុំមកប៉ាម៉ាក់ខ្ញុំមកប៉ាខ្ញុំគេចមុខប៉ាខ្ញុំមកខ្ញុំអត់ធានមកមុខប៉ាខ្ញុំឯងគាត់ជិះមកអីចឹងចេញទៅយកគាត់ខ្ញុំអត់ធានចេញទៅយកដែរខ្ញុំឲ្យពូម៉ាក់ខ្ញុំចេញទៅយកហើយក៏ឃើញប៉ាខ្ញុំប៉ាខ្ញុំហៅខ្ញុំទៅថតរូបថតអីខ្ញុំមានអារម្មណ៍ថាកក់ក្ដៅបងកក់ក្ដៅក៏ក្តៅជាងមុនដោយសារតែយើងអត់មានតំណែងមួយគ្នាដិតដល់ទេពីមុនដោយសារតែខ្ញុំខ្លាចគាត់ពេកខ្ញុំគិតមុខគាត់ពេកទៅក៏ចាប់ផ្ដើមចិត្តដិតគ្នាវិញតិចតួចបងចិត្តដិតមួយប៉ាខ្ញុំតិចតួចទៅក៏និយាយប្រាប់គាត់អីទៅយកបាយយកអីប៉ាញ៉ាំយកអីចឹងទៅក៏យាយមានយាយខ្ញុំយាយខ្ញុំគាត់ស្រឡាញ់ខ្ញុំតែគាត់នៅឃើញខ្ញុំកូនក្មេងគាត់មានឃើញខ្ញុំធំខ្លាំងណាស់សោះចឹងលើនៅក្មេងហ្នឹងមិនទាន់ចាស់យល់ហើយមិនល្អទេបាទសុបាយចិត្តបាទហើយខ្ញុំអាចបញ្ចេញអារម្មណ៍នៅលើឆាកសុំទោសប៉ាខ្ញុំបានខ្ញុំសុំទោសប៉ាខ្ញុំនៅលើឆាកវគ្គហ្នឹងខ្ញុំនិយាយត្រង់ពេលហ្នឹងខ្ញុំប៊ីសយំដែរតែមនុស្សខ្ញុំអត់ងាយយំមកគេអញ្ចឹងវគ្គហ្នឹងរបៀបខ្ញុំគាត់ perform ចប់ភ្លាមខ្ញុំអត់បានគិតរឿង perform ហ្នឹងខ្ញុំសប្បាយចិត្តមួយត្រង់ថាខ្ញុំមើលឃើញគ្រូសាគូហ្វីនៅអង្គុយជុំគ្នា support គូហ្វីហើយប៉ាគាត់និយាយមួយម៉ាត់ប៉ាគាត់និយាយតែមួយម៉ាត់ទេធ្វើខ្ញុំសប្បាយចិត្តណាស់ប៉ាគាត់ថាប៉ាអរគុណដែលកូនជ្រើសយកផ្លូវនេះទាំងតែគាត់មួយប៉ាគាត់អត់និយាយរកគ្នាអត់ត្រូវគ្នាចាំដល់ពេលដែលគាត់និយាយមួយម៉ាត់ហ្នឹងមកខ្ញុំ feel good ហ្មងព្រោះអីខ្ញុំក៏ធ្លាប់ពេលខ្លះពីមុនខ្ញុំធ្លាប់ព្យាយាមខ្លាំងមែនទែនដើម្បី proof ទៅក្រុមគ្រួសារខ្ញុំថាផ្លូវរបស់ខ្ញុំដល់នេះក៏វាមិនខុសដែរចឹងដល់ពេលដែលខ្ញុំឃើញគាត់ខ្ញុំដូចឃើញខ្ញុំដែរថាខ្ញុំសប្បាយចិត្តព្រោះគោលបំណងខ្ញុំចង់ឲ្យគ្រួសារខ្ញុំមក support ខ្ញុំចឹងហ្មងចឹងដល់ពេលឃើញគាត់អញ្ចឹងយើងជាគ្រូបងពេលហ្នឹងយើងអត់បានគិតថា performance ល្អមិនល្អទេគឺសំខាន់success ខ្ញុំដឹងខ្ញុំ success ដោយសារខ្ញុំឃើញនិយាយគាត់យំផងអីផងសុបាយចិត្តឃើញចៅអញ្ចឹងអានឹងវាជារឿង success មួយសម្រាប់ខ្ញុំហ្មងខ្ញុំអត់ខ្វល់រឿងពៀនអីទាំងអស់អត់ខ្វល់រឿង performance មិនទេពេលហ្នឹងគឺខ្ញុំខ្វល់ថា Goofy បានយកឈ្នះចិត្តគ្រួសារគាត់គ្រួសារគាត់ផ្លាស់ប្ដូរ perspective មកលើគាត់ហើយឥឡូវក៏គាត់បាន change perspective ច្រើនពីខាងក្រុមគ្រួសារគាត់សម្រាប់គាត់ដែរដោយសារគាត់បានជួយក្រុមគ្រួសារគាត់គាត់មាន show គាត់លែងធ្វើឲ្យគ្រួសារគាត់បាក់គាត់មានតែទៅជួយវិញទោះបីជួយតិចជួយច្រើនក៏ដោយក៏របៀបយើងកូនតែមានប្រយោជន៍ជាងមុនអញ្ចឹងហើយខ្ញុំចង់សារទៅយូហើយគាត់វគ្គហ្នឹងគឺគាត់ផ្ដោតលើខ្ញុំខ្លាំងមែនតើវគ្គ final round គាត់តែងតែផ្ដោតកម្លាំងចិត្តថា Goofy ត្រូវធ្វើឲ្យបានធីមយើងសោះ2នាក់ណាធ្វើឲ្យបានខ្ញុំចាប់ផ្ដើមធ្វើបានខ្ញុំចេញក្រៅយូហើយយំខ្លាំងមែនតើមកយូហើយយំហើយអោបខ្ញុំគាត់ថា Goofy ហ្នឹងធ្វើបានល្អដោយសារតែអាកម្លាំងចិត្តដែលគាត់ផ្ដោតឲ្យយើងហ្នឹងគឺគាត់អត់ស្ដាយបងបដិសារតែយើងធ្វើបានល្អពេលហ្នឹងខ្ញុំសារ៉ោតគាត់មែនទែនគាត់យំខ្លាំងបងយូហើយយំខ្លាំងយំក្រុមឆាបាទតែព្រោះថាពេលហ្នឹងបេក្ខជនគេឲ្យអើតមើលទេតែពួកខ្ញុំអើតមើលលួចមើលចឹងអាប្រឡោះគេតិចតិចហ្នឹងលួចមើលចឹងគេដើរចេញមករត់បុកគ្នាវិញហ្នឹងហើយសំបីឃើញរត់គោក៏គាត់លួចអើតមើលដែរគាត់ភ័យគាត់រត់ដែរតាហើយក៏ពេលហ្នឹងចាប់ផ្ដើមដល់ឥឡូវខ្ញុំមានអារម្មណ៍ថាខ្ញុំដេកគិតបងខ្ញុំដេកគិតខ្ញុំសក់ទឹកភ្នែកថាជុំមិនខ្ញុំមានថ្ងៃហ្នឹងខ្ញុំមានអារម្មណ៍ថាប៉ាខ្ញុំស្រឡាញ់ខ្ញុំខ្លាំងហើយគាត់ផ្ដល់របៀបថាក្តីស្រឡាញ់មួយ
សម្រាប់កូននិយាយតែនិយាយថាដូចមនុស្សស្រឡាញ់មាន់ហ្នឹងខែខ្លាំងហ្មងហ្នឹងហើយហើយខ្ញុំមានអារម្មណ៍ថាខ្ញុំអត់មានថ្ងៃនេះទេខ្ញុំគិតថាខ្ញុំអត់មានថ្ងៃនេះទេដែលខ្ញុំអាចបង្កើតស្ទូឌីយោសម្រាប់ខ្លួនឯងបានអូបង្កើតស្ទូឌីយោណាបាទខ្ញុំចាប់ដើមបង្កើតហើយខ្ញុំបង្កើតនៅក្នុងផ្ទះហ្មងអូធ្វើខាងមុខហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំដេកមើលទៅថាអូមានថ្ងៃនេះដែរពីក្រុមភួយក្រាច់បែនទូរស័ព្ទហ្នឹងហើយបងហើយគេថាពីក្មេងម្នាក់ដែរអត់រហលុយចូលផ្ទះបានណាបងឥឡូវខ្ញុំអាចទៅបានច្រើនមិនច្រើនតែយើងរបៀបគាត់បានជួយ support ខ្លួនវាមានគេវាសារនិយាយគេដុំកភួនមានដុំកភួនដែរវាមិនអត់ទេពេលដែលលុយធ្លាក់ដល់លើដៃខ្ញុំគឺខ្ញុំគិតដំបូងគឺផ្ដោតលើគ្រួសារខ្ញុំហើយបានខ្ញុំគិតលើខ្លួនឯងជូនគាត់ឲ្យតែជូនបងខ្ញុំជូនគាត់លោតគាត់មានអារម្មណ៍មិនដែរពេលដំបូងមានអារម្មណ៍ថាខ្ញុំមានប្រយោជន៍ព្រោះថាខ្ញុំមានប្រយោជន៍ជាងមុនហ្នឹងហើយបងព្រោះថាពីមុនមកខ្ញុំមានតែអំផ្លាញលុយអ្នកទេបងហ្នឹងហើយឥឡូវមកចាប់ដើមជោគជ័យឥឡូវបានជួបបងទៀតសប្បាយចិត្តខ្លាំងហ្មងមែនតែនហ្មងធំធំហ្មងនិយាយមុខពូលយ៉ាមុខពូលនេះឲ្យមកប៉ាន់តែខ្ញុំនិយាយមែនខ្ញុំចង់ចូល podcast បងយូរគាត់បងយើងនិយាយគ្នារហូតតាហើយលើកទី1ខ្ញុំចូល podcast ហើយខ្ញុំអត់ដែរមកនិយាយកម្មវិធី talk show នេះអររបៀប podcast នេះដែរដល់ពេលអញ្ចឹងមានអារម្មណ៍សប្បាយចិត្តដែរបងបានបញ្ចេញអារម្មណ៍យើងហ្នឹងហ្នឹងហើយហ្នឹងហើយអើនិយាយទៅដូចសម្រាប់បងអញ្ចឹងអឺភ្ញៀវដែលបងមើលការប៉ិតភ្ញៀវខ្លះគឺបងមើលដែរមើលថាចេះពួកយើងនៅបងនៅឃើញកាលនឹងយើងនិយាយគ្នាអូណៃចូលមកវាអត់មានសាច់រឿងដែលយើងអាចបញ្ចេញពេលថាពេលវេលាវាអត់សមវាចំនឹងបញ្ចេញហើយក៏វាអត់មានគេហៅថារបស់ធ្វើឲ្យយើងភ្ញាក់ខ្លួនរបស់ដែលយើងអាចទាញជាមេរៀនជីវិតបានដោយអត់ឯងនិយាយយើងតតជាមួយនឹងពេលដែលប្រកាសជាខូចហើយពេលដែលយើងបញ្ចប់បើមិនយកអត់មានសាច់រឿងនឹងនិយាយអត់បានច្រើនទេហើយអត់ឯងក៏អត់បានមានបទពិសោធន៍មួយដែលជីវិតយើងអត់ទាន់ឆ្លងកាត់មកនិយាយដែរហ្នឹងហើយខ្ញុំនិយាយត្រង់ទៅខ្ញុំអរគុណខ្លាំងមែនទែនអា moment ដំបូងគេហ្មងដែលប្រកាសឲ្យមានអាពាក្យអាក្រក់អីហ្នឹងគឺថាយើងដូចធ្វើខ្ញុំខំហ្មងព្រោះបើសិនជាអត់មានពាក្យអស់ហ្នឹងក៏ខ្ញុំអត់សូវដល់របៀបថាខ្ញុំខំដែរតែប្រហែលជាខ្ញុំអត់មានអារបៀបថា passion ខ្លាំងដូចអាពេលអាឡូវហ្នឹងដែរថាខ្ញុំ passion ខ្ញុំពេលដែលខ្ញុំឃើញអា comment ខ្ញុំមើលតិចតួចទេបន្តមកខ្ញុំមានអារម្មណ៍ថាខ្ញុំនឹងរបៀបថាបរហាញឲ្យគេឃើញនៅលទ្ធផលមិនក្រោយand then ខ្ញុំធ្វើបានមែនទៅពេលគាត់ខ្ញុំចាប់ the rapper លើកយូហៃលើកពៀនបានមួយថ្ងៃស្អែកឡើងខ្ញុំចូល YouTube ចូលមើលវីដេអូហ្នឹងមកចូលមើលអាមើល comment បាទខ្ញុំអស់មើល comment ពីមុនអត់ឃើញមើលខ្ញុំនិយាយត្រង់មកបងពួកខ្ញុំមិនចង់ឲ្យអាពីអស់ហ្នឹងវាធ្វើខ្ញុំ feel bad ពួកមនុស្សខ្ញុំអត់ចូលចិត្តពីអក្រក់ក្រៃ yes ដូចគ្នាអូនមិនគ្នាខ្ញុំអត់ចង់ឲ្យវា feel bad អញ្ចឹងខ្ញុំគិតថាយ៉ាកុំមើលហើយយើង ignore វាចោលយើង just work hard សម្រាប់វាទៅ and then we work manវាខ្ញុំហ៊ាននិយាយថាខ្ញុំបានអីច្រើនជាងអីដែលខ្ញុំ expect បន្ទាប់ពី the rapper ពួកខ្ញុំហ្មងខ្ញុំដំបូងខ្ញុំគិតថាឲ្យតែមានកូនក្រុមម្នាក់ទៅ final បានមុនចាប់ audition ណាបង and then ចូលដល់ barrel ចាប់ដើមមានកូនចិត្តមួយថាចង់ឈ្នះយកហ្មងចង់លើកពានហ្មងខ្ញុំថាអីគេអ្នកប្រកួតគេលើកពានលើតែខ្ញុំខូចខ្ញុំចង់លើកពានដែរខ្ញុំចង់ឲ្យ team ខ្ញុំលើកពានដែរហ្នឹងហើយបើយើងអ្នកជួយប្រដាល់គាត់យើងជួយតម្រង់ទិសគាត់មានណាបាន go free មកលើកពានដល់ឲ្យ teamនឹងនិយាយលេងទេតែបាន top 3សុខចិត្តទៅបងអត់ធ្លាក់ទៀត top 3ឯងមិនមែន top 3ធម្មតាទេ2បាទ top 2 top 2បាទ top 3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 អឺនិយាយទៅអឺបងសរសើរអូនឯងត្រង់ថាគេហៅ mindset យើងអាចរក្សា moral ភាសាអង់គ្លេសគេហៅថា moral បាទបើនិយាយថាសតិផលយើងនឹងយើងរក្សាបានល្អពោះជាទូទៅសម្រាប់អ្នកដែលគាត់ពីខាងអ្នកមើលខាងក្រៅទៅលើកម្មវិធីប្រកួតប្រជែងគឺគេតែងតែរំពឹងថាអ្នកដែលគាត់មិនទទួលបានជ័យជំនះបាទមិនទទួលបានជ័យលាភីប្រកាសជាបាក់ប្រកាសជាបោះបង់ប្រកាសជាដាចោលយើងផ្ទុយទៅវិញពួកណាគឺដូចវាថាច្បាក់អញ្ចឹងណាបាទស្ដោកគ្នាទៅមិនមែនតែភ្លើងគេហៅច្បាក់ពួកតែភ្លើងយើងទាញច្បាក់គឺវានៅជុំគ្នាមិនន័យថាអត់អាចអត់មួយបានទេគឺត្រូវតែនៅជុំគ្នាដើម្បីអីឲ្យរបស់ហ្នឹងវាចងជាប់ឲ្យវាយកទៅប្រើកាកាតអញ្ចឹងបងបងឃើញថាឧទាហរណ៍ក្នុងជីវិតមួយដែលល្អហ្នឹងគឺអនឯងអត់យកការប្រកួតប្រជែងធ្វើជាគេហៅថាឧបសគ្គមួយនៅក្នុងការរាប់អានគ្នាឬក៏មិនគឺយើងមើលទៅលើដំណើរដើមតោងនៃការឆ្លាញ់វិស័យហ្នឹងជុំគ្នាវិញបាទហើយបាន collab គ្នាចេញជា MV មួយហើយបានច្រៀងទេក៏ប៉ុន្តែបានមួយម៉ាត់ពីរម៉ាត់ដែរហីតាខ្ញុំ collab final rhyme ទេបងយ៉ាប៉ុន្តែនិយាយថាអាបាទអាសមិទ្ធផលក្រោយហ្មងក្នុង the rapper យើងមិននិយាយទេ
យើងនិយាយខាងក្រៅនេះពូពូនៅក្នុង rapper ហ្នឹងគឺគេរៀបចំឲ្យយើងមានការចូលក៏ដូចជាបច្ចេញឬក៏ព្យាយាមហៅថាមានឱកាសធ្វើការមួយគ្នាអីប៉ុន្តែពេលចប់ទៅបងយើងនិយាយទៅពេលដែលចប់កម្មវិធីទៅវាច្រើនទេបងនិយាយកម្មវិធីពេលដែលចប់ហើយគេសួរថាថៃទៀតព្រោះយើងឃើញការមានកម្មវិធីជាច្រើនដែលចប់ទេចប់បាទតែនេះទោះជាគេអត់និយាយ rapper អីមិនមែនតែសមត្ថផល rapper នោះនេះនេះសមត្ថផល rapper ដែរនេះនេះក៏ជាសមត្ថផលដែរណាគាត់ថាគាត់ខូចមិនមែនណាគឺកម្មវិធីនេះគឺតម្រូវឲ្យគាត់ challenge ខ្លួនឯងដល់អញ្ចឹងបានថាបងស្ដាប់សាច់រឿងខ្លួនឯងទៅបងសមត្ថភាពចេញអារម្មណ៍ពេលដែលយើងអា mindset ដែលយើងត្រូវ challenge គេហ្នឹងណាប៉ុន្តែបងជឿថាបើបងវិញណាបងខឹងបើបងជឿខ្លួនឯងបើបងដាក់ក្នុងកលៈទេសាខ្លួនឯងគឺបងខឹងខឹងមិនមែនខឹងគេទេខឹងខ្លួនឯងថាអញចង់ឲ្យគេឃើញអញចង់ឲ្យគេឃើញព្រោះអីពេលដែលបងធ្វើ podcast នេះ season 1 season 2គឺទទួលបានការងឿងឆ្ងល់ពីអ្នកស្ដាប់អ្នកមើលច្រើនណាស់បាទដែលពួកគាត់មិនដឹងថានឹងស្អីអញ្ចឹងអូខេ I will show you តែបងរបៀបថាបងនាំឲ្យគេស្គាល់អីទៅ podcast ហ្នឹងហ្នឹងអាហ្នឹងគឺដូចអូនឯងអញ្ចឹងអូនឯងស្គាល់ឲ្យគេស្គាល់ថាអ្វីទៅជានរិតបាទដែលយើងអាចធ្វើឲ្យគេទាំងអត់ចាំបាច់ទៅជេរគេទៅតបមួយគេបាទទៅ screenshot យកមកផុសថាអានេះថាអញអត់មានទេធ្វើឲ្យឃើញប៉ុន្តែដូចអូនឯងហ្នឹងថាទៅថាអូនឯងរយៈពេលខ្លីណាដែលរបៀបថាក្នុងរយៈពេលប្រហែលខែដែលគេមានកម្មវិធីហ្នឹងអូនឯងធ្វើបានណាបាទខ្ញុំមិនថាអត់ដេអត់ពូននេះបងមួយខែបានដេអអស់2ថ្ងៃហើយនិយាយទៅខ្ញុំបើនិយាយត្រង់ហ្មងខ្ញុំមានពេលទំនេរច្រើនបងការងារខ្ញុំបើ scope of work ខ្ញុំហ្មងគឺខ្ញុំអត់មានត្រូវធ្វើការច្រើននេះទេខ្ញុំអត់មានត្រូវនៅអង្គុយក្នុង studio មួយពួកគាត់ច្រើនម៉ោងទេប៉ុន្តែដោយសារដូចខ្ញុំនិយាយអញ្ចឹងពេលដែលខ្ញុំចូលឥឡូវមិនខ្ញុំបកទៅសនួរបងវិញចុះថាខ្ញុំរៀនមកនេះខ្លះពេលដែលខ្ញុំចូល the rapper ហ្នឹងខ្ញុំ feel ដូចខ្ញុំជាឪគេជាគ្រូគេអញ្ចឹងទៅធម្មតាឪពុកយើងចង់ឃើញកូនល្អយើងចង់ឃើញសមត្ថផលរបស់កូនយើងអញ្ចឹងខ្ញុំចង់ឲ្យកូនក្រុមខ្ញុំមួយមួយចេញទៅរបៀបទូបីធ្លាក់ឬក៏ជាប់មិនក៏ដោយចង់ឲ្យគាត់នៅមានរបៀបសមត្ថផលរបស់គាត់ពី the rapper មួយកុំឲ្យដល់ពេលធ្លាក់ទៅហ្មងអត់មានអីចង់ឲ្យគាត់ធ្លាក់ទៅយ៉ាងហោចណាស់ក៏គាត់នៅមានចម្រៀងថាគេស្គាល់ពីគាត់ដែរគេស្គាល់ឈ្មោះគាត់ដែរអញ្ចឹងពេលហ្នឹងគឺខំប្រឹងខ្លាំងមែនតើបងខ្ញុំខែមួយខែអញ្ចឹងខ្ញុំបានឈប់2ថ្ងៃអញ្ចឹងបងហើយថ្ងៃខ្ញុំឈប់គឺខ្ញុំអត់ឈប់ទៀតខ្ញុំទៅ studio ខ្ញុំទៅអង្គុយ check playing ពួកគាត់ខ្ញុំ follow up ពួកគាត់ពេលហ្នឹងគឺហើយជាពេលមួយដែលខ្ញុំមានអារម្មណ៍ថាខ្ញុំ work hard ខ្លាំងមែនតើខ្ញុំអត់ដែរ work hard ដល់ប៉ុណ្្នឹងទេសូម្បីតែខ្ញុំធ្វើ project ខាងណៃក៏ខ្ញុំអត់ដែរ work hard ដល់ថ្នាក់ហ្នឹងដែរតែដល់ពេលដែលខ្ញុំធ្វើ project the rapper ឲ្យពួកគាត់ខ្ញុំមានអារម្មណ៍ថាដូចមានកម្លាំងមកពីណាអញ្ចឹងមានកម្លាំងមកពីណាហើយរបៀបថាយើងគិតថាយើងជាផ្នែកមួយនៃការកែប្រែវាសនារបស់គេដែរអញ្ចឹងបើសិនជាខ្ញុំធ្វើរបៀបឆិនឆៃអនាគតពួកគាត់អាចនឹងផ្លាស់ប្ដូរទៅតាមការឆិនឆៃរបស់ខ្ញុំចាតែខ្ញុំគិតថាខ្ញុំអត់ស្ដាយក្រោយតែពេលខ្ញុំខំហើយព្រោះវារៀងហត់ដែរវាខ្ញុំសប្បាយចិត្តនៅពេលដែលលទ្ធផលចុងក្រោយដែរស្វាយបានអាពេលនេះខ្ញុំយំខ្លាំងមែនទែនព្រោះយើងគិត flashback ទៅច្រើនបងមួយខែកន្លះពីរខែដែលយើងចាប់ដើម the rapper ដំបូងយើងចំណាយពេលច្រើនខ្លាំងមែនទែនហើយនៅក្នុងកម្មវិធីយើងរឿងខ្លះវាអត់ smooth ទេបងដោយសារយើងថតដំបូងអញ្ចឹងពេលខ្លះវាមានចំណុចពិបាកខ្លាំងមែនទែនប៉ុន្តែយើងនៅតែថា fight វាបានរហូតដល់យើងបញ្ចប់ទៅដោយយើងចាក់ជោគជ័យដែរតែកូនក្រុមមួយមួយគាត់មានឈ្មោះគាត់អីហ្នឹងទៅហ្នឹងហើយដូចបងនិយាយអញ្ចឹងសមត្ថផលផងកម្មវិធីគឺសំខាន់បាទបើវាចប់ហើយអត់មានសមត្ថផលបានវេទនាបាទអញ្ចឹងមិនថាអ្នកអាចមានលុយធ្វើអីក៏បានដែរប៉ុន្តែសួរថាធ្វើហើយវាបានអីអត់បាទហើយមួយទៀតតកតងជាមួយនឹងអូនឯងនិយាយទៅលើអាការថាកម្លាំងចិត្តនៅក្នុងការធ្វើការពេលដែលយើងខ្លាចទៅជាខូចគេហ្នឹងបើបងមិនដឹងថាមិនខ្មិចទេប៉ុន្តែបើសិនជាអូនឯងចេះបង្រៀនខួរក្បាលខ្លួនឯងឲ្យបង្កើតអារម្មណ៍នឹងមករហូតណាបាទអូ you can do so many thing និយាយទៅបងឥឡូវបងកំពុងរកវិធីសាស្ត្រទៅមិនបង្កើតអារម្មណ៍ខ្លួនឯងបងធ្វើ podcast អញ្ចឹងកម្លាំងគឺមកបាទអាចគេមើលមកថាអូយហត់ណាយល់ប៉ុន្តែសម្រាប់បងសុបាយចិត្តវាដូចលេងហ្គេមអញ្ចឹងបាទសុបាយរហូតហើយរៀបកាមេរ៉ារៀបអត់ទេយើងហត់កាយមែនតែចិត្តយើងអត់ហត់ទេយើងសុបាយបើខ្ញុំហ្មងខ្ញុំធ្វើកាយមួយខ្ញុំសុខចិត្តហត់កាយខ្ញុំក៏មិនអត់ចង់ហត់ចិត្តទេអូឯងហត់ចិត្តធ្វើទេខ្ញុំមែនខ្ញុំគិតថាខូចខ្ញុំខ្លាំងដោយសារតែយើងជាប់ធីមណូណូជាប់3តនកាម្ចាស់ចេលីភី fan favorite best collab yes yes
ហើយខ្ញុំ top 3និយាយរហូតនិយាយអាយការធ្វើមួយយូហៃអត់គ្នាអត់ទៅហ៊ាននិយាយខ្លាំងនេះនិយាយរហូតតែយូហៃលយបងយូហៃដូចខ្ញុំនិយាយនៅវគ្គ live show គាត់លើកពីណាចាប់ audition ភ្លាមយូហៃដើមមកនិយាយមកខ្ញុំបងខ្ញុំមានអារម្មណ៍ថាធីមបងឯងលើកពីខ្ញុំនឹងចំយកក្នុងចិត្តយើងសុខចិត្តពេលហ្នឹងមានអារម្មណ៍សុខចិត្តក្នុងខ្លួនហ្នឹងតើអត់ហ៊ានបញ្ចេញទេដោយសារយើងអត់ចង់ expect page វាទៅជាខកចិត្តថ្ងៃក្រោយណាប៉ុន្តែដល់ពេលពីមកដំណាក់កាលមកដំណាក់កាលវាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាភ្លឺភ្នែកមែនដោយសារកូនក្រុមមួយមួយគាត់ខំប្រឹងមែនទែនដើម្បីភាពឈ្នះអានឹងដូចយើងដាំឈើមួយដើមយើងយកក្របពូយកមកដាក់ទៅយើងស្រោចទឹករាល់ថ្ងៃយើងចិញ្ចឹមដងតិចរហូតដល់បានផ្លែអានឹងគឺដំណើរមួយដែលអត់មានការផ្លឹកកាត់បាទហើយពេលដល់ណានិយាយមិនបងនៅឃើញកាវិតយូហៃគាត់មានបតហ្នឹងគាត់ថាបតចាស់បតដេតបេតគាត់ហ្នឹងបតស្តាប់ខ្ញុំហ្វានយូហៃដែរបងអឺប៉ុន្តែបតហ្នឹងចេះគាត់អត់ដឹងឲ្យបងយកមកចាក់ទេបាទគាត់បងចាក់បាច់បោះផុសហូបក្នុងខមមិនក្នុងមេសសេបោះបាត់របស់គេបាត់គាត់ផុសក្នុង Facebook ទេហើយក្នុង profile ទៀតតតរោបាត់ that's bad ហ្នឹងហើយហើយបងឆាទៅរងថាអូនណាអញប្រាប់យូហៃថា publish បាត់ដល់មួយមកអញគេស្លាយមួយគេណាហ្វូដាក់ក្នុង YouTube ស្រួលរោបាទដល់ដូចមកបាទបងបាទវាអត់មាន publish ទេណាហើយគេឯងហ្នឹងអង្គុយខមមិនមួយគេនេះបាត់នេះដោយសារឥឡូវគាត់ធ្វើបានបត់លោយខ្លាំងនេះនឹងទៀតគាត់អត់ចាំចាញ់អាចាស់របស់គាត់ហ្នឹងហើយប៉ុន្តែខ្ញុំយកអារម្មណ៍គាត់ហ្នឹងហើយដល់ពេលរួចមកមិនដឹងថា vibe គាត់ដូច vibe goofy ដែលមានគេថាគេដូច vibe R&B ដូចមិនហ៎ hip hop វារៀងកាច់បាទ R&B វារៀង less aggressive វា more like romantic ហើយ more relaxing អញ្ចឹងមិនថាពេលដែលយើងនៅជាមួយអ្នកដែលគាត់វឹកហាត់ដែរដូចណាអញ្ចឹងណាមាន color បែបហ្នឹងណាអញ្ចឹងគាត់ឯងឃើញអារបស់នឹងប៉ុន្តែមិនមែនថា discredit ខូចផ្សេងគាត់នេះពួកខូចផ្សេងគាត់មាន style ផងគាត់មាន color ផងគាត់ដែលនិយាយទៅពេលដែលយូហៃមួយ Goofy ចូលទៅអរិញពេញបន្ថែមអារបស់នឹងដែលគាត់មានស្រាប់ហើយយើងនេះយើងមានស្រាប់ដែរហើយជឿអូនអ្នកខ្លះគាត់ថាយើងអាចចូលរៀនសាលាខ្លាំងយើងអាចរៀនចប់វគ្គប្រុសបដាខ្ពស់កម្រិតណាក៏ដោយសញ្ញាបត្រមិនក៏ដោយបទពិសោធន៍គឺមានតម្លៃខ្លាំងជាងសញ្ញាបត្រឆ្ងាយណាស់បាទបងអានឹងមួយបងយល់តំយល់សំដីម៉ែឪបងគាត់ថាអែងមានកូនខ្លួនឯងមិនឯងដឹងអូពីមុនគូមែនណាដល់មានកូនខ្លួនឯងអូយយដឹងហ្មងឥឡូវបងខ្ញុំសុំសួរបងឯងមួយបើសិនជាខ្ញុំហែនសាមបងបើសិនឧទាហរណ៍ចាបើសិនជាខ្ញុំយូហៃជីមេងបើសិនជាកឡាបតមួយគ្នាបងគិតថាមិនដែរបងសូមមកស្ដាប់ខ្លះសាច់យះមកអត់ទេបងសូមចុះ like No ការប៉ិតអឺអនឡាញមិនសួរទៅអីការប៉ះនេះវារឿងមួយដែលគួរតែត្រូវធ្វើហ្មងព្រោះអនឡាញមាន history មួយជីមេងស្រាប់ហើយមួយយូរហើយក៏យើងទទួលបានគេថាតំណែងតំណងហ្នឹងក្នុងការប្រកួតប្រជែងដែលយើងបំលែងមកជាមិត្តភក្តិដែលយើងអាចបានយកអាហ្នឹងមកជាគេថាការរៀងស្ទះទៅលើតំណែងតំណងយើងហើយមួយទៀតអឺសិល្បៈផនពួកនៃទាំង3នាក់ហ្នឹងវាមានរសជាតិខុសៗគ្នាដែរពេលខ្លះរបស់មិនចាំបាច់ដូចគ្នាមិនដាក់មួយគ្នាកើតទេដូចស្លកកោអញ្ចឹងគ្នាបាត់ប្រមុខគាត់ឆ្ងាញ់ទេអញ្ចឹងទៅដាក់ត្រូវតែលាយឲ្យវាចេញមកចេញរូបប្រមុនថ្មីហើយណាមួយវាជា energy ក្រោយៗនេះយើងត្រូវការក្មេងៗឲ្យគាត់បញ្ចេញឲ្យច្រើនព្រោះនិយាយមិនថា disrespect អ្នកមុនអីដូច disrespect ពួកណៃអីមែនទេវាថាយើងស្ដាប់អស់បាត់ហើយសុំបាត់ថ្មីនិយាយចេះវិញព្រោះធម្មតាអ្នកស្ដាប់គ្នាចង់បានបាត់ថ្មីតែខ្ញុំខ្លាចអ្នកស្ដាប់បងចិត្តដូចថ្ងៃនេះយើងចេញបាត់អញ្ចឹងបាន2ថ្ងៃក្រោយឆាតសួរទៅបងពៀនណាចេញបាត់ថ្មីហ្នឹងគាត់ធ្វើដូចអារបៀប release មួយអាទិត្យ3បាត់អីចឹងគាត់ចង់សួរគាត់ចង់មកនេះអញ្ចឹងដល់ podcast បងមួយអាទិត្យចេញមួយគាត់នៅសួរបងដាក់ដូចបងដាក់3ម៉ោងមកណែឯងអ្នកសុភ័យណែឯងអ្នកអង្គុយនិយាយនេះហ៊ានទៅបន្ទប់ទឹកផងសុខចិត្តឲ្យភ្ញៀវទៅបន្ទប់ទឹកអឺម៉ានម៉ោងបងបាទអត់ដឹងទេនិយាយទៅចប់តែមិនដឹងចប់តែហ្នឹងទូទៅបងឯងម៉ានម៉ោង2ចុះឡើងម៉ានម៉ោងឯង7 2ហីមែនទៅ7 2ហ្នឹងហើយអូមានអារម្មណ៍ថាយូរមែនទេដល់សារឯងដឹងអត់ដោយសារបងដោយសារយើងបានបញ្ចេញអារម្មណ៍ខ្លួនឯងច្រើនដល់យូទូទៅភ្ញៀវខ្លះមិនថាគាត់អត់ចេះនិយាយអីទេគឺយើងត្រូវជួយសម្រួលអារម្មណ៍គាត់ឲ្យគាត់កុំមានសម្ពាធកុំឲ្យគាត់ភ័យខ្លាចក្នុងការចែកចំណែកអារម្មណ៍គាត់ឬក៏បបិសោតគាត់ពោះបងយល់អ្នកខ្លះគាត់អត់ចង់និយាយទេពួកអីគិតថាមើលមកទៅវាដូចទុកសោកដូចអត់ឲ្យនិយាយរឿងឪពុកម្ដាយរឿងម្ដាយខ្លួនឯងហើយដែលយើងយំអីហ្នឹងអ្នកខ្លះគេមាននិយាយទេពួកគ្នាគិតថាម៉ាស់ខ្ញុំយេខ្ញុំគិតថាខ្ញុំមានអារម្មណ៍ដូចបងនិយាយអញ្ចឹងមនុស្សខ្ញុំដូចមានបញ្ហាអញ្ចឹងខ្ញុំអត់ងាយនិយាយប្រាប់គេហើយខ្ញុំសុខចិត្តទុកតែឯង
ហើយដល់ពេលអញ្ចឹងទៅពេលខ្លះយើងវារៀងនេះដែរបងចង់ផ្ទុះដូចលូអញ្ចឹងលូស្ទះអូនហ្នឹងហើយយើងត្រូវការមនុស្សស្ដាប់តាមពិតបើនិយាយពីរឿងម៉ាក់ខ្ញុំហ្មងគឺខ្ញុំមានរឿងច្រើនហ្មងប៉ុន្តែគាត់ថាខ្ញុំ share តមួយចំណុចទូចមួយដែលសារតែខ្ញុំរបៀបខ្ញុំគិតថាវាជាចំណុចមួយដែលខ្ញុំអាច share បានពួកមានរឿងច្រើនមែនតើដែលយើងអាចចង់ share ដល់ share ខ្ញុំ share ខ្ញុំ set ខ្ញុំយំនេះឡើយចឹងហ្នឹងហើយហ្នឹងហើយតែខ្ញុំចង់ recommend ទៅទាំងអស់គ្នាថាបើសិនជាទាំងអស់គ្នាមានបញ្ហាមួយផ្លូវចិត្តហ្នឹងសូមកុំទុកវាយូរពេករបៀបយើងទុកវាបានប្រផ្លែតរបៀបថាយើងគិតថាបើសិនជាយើងដោះស្រាយខ្លួនឯងបានចឹងយើងដោះស្រាយយើងទុកទៅតែបើសិនជាយើងទប់លែងជាប់ហើយខ្ញុំគិតថាយើងគួរតែត្រូវការ advice ពីមនុស្សជំនាញខ្លួនដែរបងបាទពួកខ្ញុំធ្លាប់បងខ្ញុំធ្លាប់ទុកដល់ចង់ផ្ទុះដល់ឲ្យអត់ share ទៅគេដល់ពេលមួយបាន share ទៅបានយើងបានធូរវិញចឹងចង់ recommend ទាំងអស់គ្នាថាបើមានរឿងពិបាកចិត្តអីកុំទុកតែឯងពេកពេលខ្លះយើងត្រូវ share ទៅមនុស្សជំនាញខ្លួនរោមនុស្សម្នាក់ដែលយើងទុកចិត្តដែលយើងគិតថាយើងនិយាយទៅគាត់ទៅគាត់ស្ដាប់យើងហើយគាត់អាចឲ្យ idea ល្អៗមកយើងបានតាក់ទងមួយនឹងបទពិសោធន៍ជីវិតនឹងការប៉ັດវានៅតែមានថែមពួកអ្នកខ្លះគាត់គិតថាចូលមក podcast ចឹងនិយាយប៉ុណ្្នឹងអស់ណូអ្នកអស់គ្នានៅមានតទៀតនេះគាត់តែជាអ្វីដែលគាត់គិតថាចែកបានហើយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដែលគាត់កំពុងស្ដាប់នឹងគឺរៀនចែកចម្លែកគេថាភាពលំបាកខ្លួនឯងទៅឲ្យអ្នកដតីគាត់ជួយពិចារណាខ្លះព្រោះយើងមិនអាចជប់អីចេញទេយើងមិនអាចគេថាឆ្លងកាត់ឧបសគ្គទាំងអស់គ្នាបាន 100% ទេហើយពេលខ្លះក៏យើងមិនអាចនឹកស្មានថាពាក្យមួយម៉ាត់ពីរម៉ាត់ដែលយើងចែកចម្លែកទៅគេហ្នឹងគេស្ដាប់ឮហើយគេឲ្យយោបល់មកវិញវាអាចជួយដោះស្រាយយើងបានដែរបាទវាពេលខ្លះវាអាចពាក្យបរោះទៅពេលខ្លះទៅវាអាចពាក្យមិនបរោះទៅប៉ុន្តែស៊ីសល់លើយើងតែយើងនឹងមានកំណើតអត់នៅក្នុងការយកមកប្រើបាទនិយាយយ៉ាងទៅហើយមានកំណើតអត់មានតាំងស្គាល់ខូនមកមានហ្នឹងគេស្ដាប់សាច់រឿងទៅម្យ៉ាងដែរតែបើសួរថតរឿងខ្លីទៅ short film ឯមួយរឿងទៅថតរឿងអីខំមើលឯងសួរដូចឆោតតបានសួរមិនបានដាក់ឈ្មោះ Goofy បាទបងសាយឆ្កែហ្នឹងឯងយើងមានកូនចិត្តមួយដែរឆ្លាញ់គ្នាចឹងបងឆ្លាញ់សัตว์ហ្នឹងដូចខូចដែរខូចក៏ឆ្លាញ់សាច់ដែរអសัตว์មិនមែនសាច់ទេសាច់គេពងបច្ចុប្បន្នខ្ញុំខ្លាចឆ្កែបងហាខ្ញុំឃើញឆ្កែបើឃើញឆ្មាឯងមានរត់ដែរហ្នឹងឆ្មាណាឆ្មា Tiger រត់ឆ្មាស្តៀងខ្លាចហ្នឹងហើយអត់ឃើញរត់អត់ទេខ្ញុំពីមុនខ្ញុំខ្លាចសត្វដែរតែខ្ញុំអត់ខ្លាចសត្វធំខ្ញុំខ្លាចកូនសត្វអូអត់ដឹងមិនអាចញើតតែមិនខ្លាចចិញ្ចត់ចុះអត់ចិញ្ចត់អត់ទេបងកូនសត្វឃុំកដោនេះខ្លាចទេកូនកដោខ្លាចបងខ្ញុំកាត់រោមម៉ាក់ខ្ញុំអូម៉ាក់ខ្ញុំបើសិនជាគាត់ឃើញកូនកដោទៅយកកូនកដោទៅបន្លាយគាត់កៀងម្ដងទៅហ្មងបើខ្ញុំដូចគ្នាខ្ញុំដូចពីក្មេងហ្នឹងកដោវារត់នៅលើពីដានហ៎ហើយប៉ាខ្ញុំគាត់ដឹងតែខ្ញុំខ្លាចកដោដែរគាត់ឲ្យខ្ញុំឡើងចាប់កដោខ្ញុំមិនហ៊ានឡើងចុះបងស្គាល់ធុងតឹងពៅអាគេគៀបហ៎នឹងកលាធំមកទុំខ្ញុំពុបខ្ញុំរត់បុកអាធុងតឹងពៅឡើងក្លាប់ហ្មងហើយខ្លាចកលាបាទខ្លាចគ្រប់យ៉ាងអូចាប់បានទេតែពេលនេះតែចាប់ podcast នេះទៅចាប់ហើយអ្នកទាំងអស់គ្នាកុំយកកលាទៅបន្លាចគូពីអីប្រយ័ត្នគ្នាហើយសូមផ្ញើទៅបងប្អូនទាំងអស់គ្នាមែនខ្ញុំស្ងាត់អត់ចង់ចេញបត់ទេខ្ញុំកំពុងតែធ្វើវាល្អសម្រាប់ឲ្យបងប្អូន handsome អីឆ្ងល់ដែរវិញនិយាយថាមកជុលចាក់ពេញស្បែកបាទសាក់ឡើងនេះឡើងតំណងដល់រួចមកខ្លាចកលាសត្វអួតក្នុងណាមានសាក់អសខ្លាចនៅលើកនៅលើមុខដាក់ពាក្យ loser ទៀត lower loser អូខេលូអីបែរមក lower loser lower loser អូខូចចិត្តអេយ៉ាអីទេកុំមកយកដាក់ក្នុងជំនៀងមុខយើងហ្នឹងសែតគេមានគេសែតជាមួយចាញ់ទេនិយាយមែនតែមានយមមិននិយាយជឿអរិទ្ធសាតសាត្រង់ថាចេះធ្វើឲ្យមនុស្សជំនាញខ្លួនយើងសើចពួកវាច្រើនដូចសាក់លោគាត់និយាយយ៉ាងពេលខ្លះមនុស្សដែលធ្វើឲ្យគេសើចខ្លួនគាត់ខ្លួនឯងក្បាយចិត្តទេអត់អីទេឥឡូវអត់អីក្នុងអត់អីទេបងអត់មានបន្លំបន្លំធ្វើគេសើចអត់អីទេអត់ស្គួនមែនតើអត់ទេបងខាងក្រៅធ្វើហ្នឹងមែនតើទេអត់សំដែងទេអត់សំដែងទេបងមែនតើដាពួកបងពេលខ្លះទៅពីមុនបងធ្លាប់អញ្ចឹងបងធ្លាប់ធ្វើឲ្យគេសើចចិត្តតែគិតខ្លួនអត់គិតខ្លួនឯងទេដូចយូរចុះឆ្កួតបងចុះមកឯងធ្លាប់អាខ្លួនឯងកំពុងបាក់ចិត្តហើយទៅបារម្ភពីគេទៀតណាហ្នឹងធំធំកាត់ទៅចិត្តគេទាំងខ្លួនឯងកំពុងបាក់ទៅលើទឹកចិត្តហ្នឹងហើយហើយមកវិញអង្គុយឆ្ងល់ទៅជួយអញស្អីទៅប្រាប់គេតែប៉ុន្តែឃើញគេផត់អស់សុខចិត្តណាប៉ុន្តែពេលខ្លះអញ្ចឹងដែរអូនអាពេលយើងទៅលើកទឹកចិត្តគេពេលដែលយើងពិបាកចិត្តហ្នឹងពេលយើងឃើញគេឆ្លងផុតយើងចាប់បានសួរខ្លួនឯងថាចុះអញគេធ្វើបានណាបាទអញនេះធ្វើបានដែរដូចបងពេលដែល
អត់មានកម្លាំងធ្វើការសោះហ្មងអឺឃើញលក្ខណៈថាមនុស្សជំនាញខ្លួនគាត់ធ្វើការគាត់អត់លក្ខណៈខ្លះអ្នកខ្លះគ្នាអត់បានគេញ៉ាំបានអីហើយខ្លួនឯងនេះចង់លូរៀបហាមកគាត់តែឃើញមកមិនលូឲ្យធ្វើទៀតប្រសិនហ្នឹងហើយយើងពេលខ្លះយើងត្រូវចេះប្រៀបធៀបតែយើងប្រៀបធៀបមួយគេប្រៀបធៀបត្រូវដែរហ្នឹងហើយយើងមិនមែនតែថាអូអញល្អជាងគេអូអញល្អគ្រប់យ៉ាងមែនទេប្រៀបធៀបហ្នឹងគឺប្រៀបធៀបយកចំណុចល្អមកប្រៀបធៀបហ្មងបើយើងធ្វើមិនឲ្យល្អដូចគេយើងមិនមែនមិនបាច់ជាងក៏បានដែរឲ្យដូចក៏បានល្អយើងបើយើងប្រៀបធៀបមួយអ្នកល្អយើងកុំ feel របៀបអត់ចិត្តច្នៃគេតែបើយើងប្រៀបធៀបមួយអ្នកអត់កុំមើលស្រាលគេគាត់ថាយើងរៀនពីគេសិនជាខ្ញុំប្រៀបធៀបខ្ញុំអត់ដាច់ចង់ប្រៀបធៀបស្មើគេខ្ញុំសុំតែត្រឹមក្រោមគេខ្ញុំសុំត្រឹមក្រោមគេតិចព្រោះថាខ្ញុំមិនចង់ខ្ពស់ជាងគេហើយដោយសារតែយើងប្រៀបធៀបបងយើងប្រៀបធៀបដោយថាខ្ញុំប្រៀបធៀបខូចថាខ្ញុំចង់ឲ្យស្មើខូចតែខ្ញុំអត់ដាច់គាត់ចឹងថាខ្ញុំចង់ក្រោមខូចតិចអូយល់យល់ពាក្យប្រៀបធៀបអូខេបើប្រៀបធៀបបើពាក្យប្រៀបឲ្យនឹងធៀបវាថាឲ្យវាស្មើប៉ុន្តែបើបងវិញបងអត់ប្រៀបធៀបទេបងប្រកួតប្រជែងភាសាដែលបងយកទៅប្រើវិញបងអត់ប្រើភាសាភាពប្រៀបធៀបដាច់ខាតជាមួយអ្នកដតីបើប្រកួតប្រជែងអូខេតែបើថាគុំប្រកួតប្រជែងអាយរេស្ពេកគោរពវិញព្រោះភាសាដែលយើងយកមកដាក់ខ្លួនកុំឲ្យវាមានអារម្មណ៍ថាយើងនេកាធីវអញ្ចឹងអូខេបើប្រកួតប្រជែងអូខេមិនប្រកួតប្រជែងអីគឺធ្វើមិនការងារហ្នឹងដូចបងធ្វើ podcast អញ្ចឹងបងអត់ព្យាយាមប្រកួតប្រជែងជាមួយណាទាំងអស់បងប្រកួតប្រជែងជាមួយខ្លួនឯងដោយសារអីគេស្គាល់ទៅគេធ្វើអញ្ចឹងទៅមីក្រូហ្វូនដែលបងប្រើមុនហ្នឹងគេចាប់ដើមមានអ្នកប្រើដែរបាទអូដូចគេពេកអត់ចង់ដូចគ្នាអញដូរមីក្រូហ្វូនចេញប្រើផ្សេងបងខ្ញុំត្រឡប់ប្រៀបធៀបខ្ញុំរបៀបថាពេលខ្ញុំពិបាកអញ្ចឹងខ្ញុំប្រៀបធៀបទៅមនុស្សដែរគាត់ពិបាកជាងខ្ញុំហើយខ្ញុំពេកគាត់ថាចង់គេពិបាកជាងអញហើយអញទៅទុកសោកអីដល់ថ្នាក់ចង់ give up បោះបង់ចោលសម្រាប់ខ្លួនឯងអញ្ចឹងអញត្រូវធ្វើតទៀតមួយទៀតប្រៀបធៀបមួយអ្នកល្អជាងខ្ញុំហើយគាត់ថាថ្ងៃណាមួយចង់បានដូចគេដែរយ៉ាអត់ចង់ឲ្យនិយាយទៅខ្ញុំមនុស្សខ្ញុំខ្ញុំហ៊ាននិយាយថាមនុស្សខ្ញុំ positive ច្រើនជាង negative ទោះបីជារឿងអីក៏ដោយខ្ញុំបែងចែកខ្ញុំវិភាគជា2 positive ផង negative ផងហើយខ្ញុំព្យាយាមបង្កើតឲ្យ positive ច្រើនជាងដើម្បីខ្ញុំអត់ចង់ toxic ច្រើនមនុស្សខ្ញុំជួយចិត្តសบายសบายអត់ជួយចិត្តរបៀបគិតអីមួយឲ្យ stress ខ្លាំងបាទអញ្ចឹងទៅភាគច្រើនខ្ញុំគិត positive ច្រើនជាងរហូតដល់ថ្នាក់មនុស្សជុំវិញខ្លួនខ្ញុំពេលខ្លះបងឯង positive ទៅហើយមនុស្សបងឯង positive រហូតចង់មានរឿងអាគេកំពុងមានរឿងអីចឹងខ្ញុំនិយាយរបៀបឡើងធម្មតាដូចហ្នឹងខ្ញុំមកចង់របៀបថាគិតវាឲ្យវា stress ជាងមុនណាចង់ឲ្យវារបៀបឆាប់ចាស់អូនកុំ stress ច្រើនពេកឆាប់ចាស់អូនគេសួរបងថាម៉េចក៏បងអត់ចាស់មកពីបង stress អត់ទេអត់ stress ហ្មងអត់ខ្វល់សំខាន់មានកាហ្វេផឹកមានបាយស៊ីចប់ហើយមិនមិនអត់អត់ទេអត់ខ្វល់ហ្មងអត់ចេះផឹកកាហ្វេផឹកតែទៅមានអើបងសួរដូចឆោតមើលអឺឆ្ងល់ហើយណាបាទអឺជាមួយនឹងយើងមិនមានប៉ូលារិចបាទបាទពោះឥឡូវហ្នឹងដូច UV គាត់ធ្វើចម្រៀង solo ដែរបាទប៉ុន្តែអាហ្នឹងមិនថាបំបែកអីទេគាត់តែសួរថាទៅថ្ងៃមុខតើយើងនឹងមានការងារជាធីមបច្ចេកទេសអត់នៅក្នុងឆ្នាំហ្នឹងឬក៏យើង focus lower solo សិននិយាយត្រង់ហ្មងទៅបងឆ្នាំនេះខ្ញុំ focus ទាំងពីរខ្ញុំ focus ខ្ញុំមិនអាចនិយាយថាមួយណាខ្លាំងជាងមួយណាអូខេប៉ុន្តែគាត់ថានឹងមានការងារទាំងពីរទាំង solo ផងទាំងក្រុមផងពួកឯងដូចហ្នឹងមនុស្សខ្ញុំនៅក្នុងក្រុម8ឆ្នាំអីដឹងយ៉ាយ៉ាបែបហ្នឹងទៅខ្ញុំចង់មានពេលមួយសម្រាប់ខ្លួនឯងដែរដើម្បីធ្វើ music ហ្នឹងហើយមានចង់ថាយើងចាញ់ទៅយើងហ្មងដូចថា team បងអារម្មណ៍ team គឺយើងត្រូវគិតពី color team យើងត្រូវគិតថាធ្វើម៉េចឲ្យចូលគ្នាដូចថាមនុស្សយើងមិនមែនតែឯងដែរអញ្ចឹងទៅខ្ញុំចង់បំបាយខ្លួនទៅមាន platform solo មួយដើម្បីឲ្យខ្ញុំអាច focus លើខ្លួនឯងដែរដើម្បីអាច express ពីខ្លួនឯងអញ្ចឹងទៅហ្នឹងហើយអញ្ចឹងបើសិនជាខ្ញុំនៅ team ពេលខ្លះខ្ញុំអាច express អស់អាហ្នឹងជាអារម្មណ៍របស់ខ្ញុំហើយបើសួរខ្ញុំថាខ្ញុំនៅមានការងារមួយ project អត់បាននៅមានបងហ្នឹងហើយឆ្នាំនេះនៅមានគាត់ថាខ្ញុំធ្វើទាំងពីរទាំង solo ទាំង project ហ្នឹងហើយពួកកុំឲ្យអ្នកស្ដាប់គាត់ឆ្ងល់ឃើញជើញសួរតិចអត់មានសួរតាក់តងឬក៏មិនក៏បើមកដឹងហើយដឹងតែមានហើយក៏បានថាយើងនិយាយឲ្យវាចេញជា public ខ្មោចគេដឹងថាអាគាត់នេះអត់សួរសោះបាត់ UV ទៅណាកុំភ័យអ្នកអស់នេះ UV មក1ដុល្លារព្រោះនោះអ្នកទីមានចេះបាទពួកខ្ញុំណាត់គ្នាយូរឆ្នាំមិនតាន់ចូលទៅបានទំការពួកហើយពួក UV គាត់មនុស្សគាត់ multi គាត់យ៉ាយ៉ាចឹងទៅដៃ3នោះដៃ3ពេលខ្លះគាត់ត្រូវការ focus លើអីផ្សេងដែរដូចជាហ្វីមមកគាត់យ៉ាមនុស្សគាត់គាត់ឆ្លាញ់ហ្វីមយ៉ាគាត់ឆ្លាញ់ទាំងហ្វីម music ហ្នឹងទៅគាត់ក៏ត្រូវការពេលមួយដែលថាគាត់ focus លើ
ខ្លួនគាត់ដែរចាអញ្ចឹងខ្ញុំដូចគ្នាយ៉ាងខ្ញុំត្រូវការមានពេលមួយចង់ focus លើខ្លួនខ្ញុំដែរនឹង express ពីខ្លួនខ្ញុំមកដែរព្រោះយើងអាចរបៀបនៅ24ម៉ោង7ថ្ងៃជាប់រហូតបាទដែលយើងត្រូវការ space ដើម្បីដកដង្ហើមប៉ះដៃពុនក៏ត្រូវការ space ហ្នឹងហ្នឹងហើយមានពុនហ្នឹងគ្នានៅពុននិយាយសើចតិចទៀតដឹងហើយយើងនៅក្មេងសប្បាយទៅទៅប្រពន្ធកូនមកណានៅផ្ទះមួយទៀតនិយាយទៅ space ការងារយើងពូបងពេលការងារតែមានគាត់មកធ្វើការទេបាទមានអារម្មណ៍ថាដូចចាញ់ច្រាបចាញ់ច្រាបចាញ់មកយើងទៅចាញ់ច្រាបមកមិនចឹងមកវានិយាយទៅទី1ខ្លាច attention យើងដឹងគាត់យល់មិនយល់ទេណាគាត់ថាយើងទី1យើងចង់បារម្ភពីគាត់ថាគាត់ធ្វើការអីគាត់ធ្វើការយើងជួយអត់ឲ្យអត់ចឹងទី2យើងអត់ចង់ទុកគាត់ចោលឲ្យគាត់អង្គុយចាំយើងដូច្នេះចឹងយើងអត់អាច focus កើតទេហើយគាត់ចេះថាមិនក៏មិនចូលមិនចង់ឲ្យគាត់ទៅក្បាលព្រោះយើងត្រូវកាត់អារម្មណ៍ពាក់កដាលឲ្យគាត់ឯហ្នឹងហើយចឹងការងារយើងធ្វើអានេះអត់មូលទេអត់មូលខ្ញុំយល់អារម្មណ៍ហ្នឹងបងពូខ្ញុំការខ្ញុំនៅរៀនចឹងដូចខ្ញុំឃើញគេថ្នាក់ទី12គេទៅប្រឡងមានប៉ាម៉ាក់ទៅចឹងខ្ញុំអត់ដឹងឲ្យប៉ាម៉ាក់ខ្ញុំទៅអង្គុយចាំមូលហេតុខ្ញុំបើមិនគាត់នៅអង្គុយចាំខ្ញុំ feel bad អានេះសម្រាប់ខ្ញុំណាខ្ញុំអត់និយាយអ្នកផ្សេងដូចថាអារម្មណ៍មនុស្សផ្សេងគ្នាបើខ្ញុំចង់ឲ្យគាត់នៅផ្ទះទៅឲ្យគាត់នៅផ្ទះ chill គាត់ទៅហើយខ្ញុំប្រឡងតែខ្ញុំទៅព្រោះខ្ញុំមានអារម្មណ៍ថាបើគាត់មកអង្គុយចាំខ្ញុំនៅហាក្តៅនៅក្រៀនរបងគ្នាខ្ញុំ feel bad អញ្ចឹងបើសម្រាប់ខ្ញុំខ្ញុំអត់សូវចង់ឲ្យគ្រូសាស្ត្ររបៀបមកនៅពេលដែលខ្ញុំពងធឹងទេយ៉ាអញ្ចឹងដូចបងដែរបងពេលបងធ្វើការបងចង់ focus ហ្នឹងបើសិនជាមានគាត់នៅបងចេះគិតពីគាត់គិតគិតហើយខ្លាចគាត់ពិបាកគាត់ត្រូវចាំយើងអញ្ចឹងអាហ្នឹងមានអារម្មណ៍ដូចគ្នាយល់អារម្មណ៍បើមិនអញ្ចឹងទេនាំគាត់ទៅហូបអីទៅក៏មានមកធ្វើការទេបាទតែរហូតឥឡូវតែនិយាយនាំទៅហូបអីអញ្ចឹងទៅអត់មានមកធ្វើការទេតែបើថាចង់ធ្វើការគិតពីគាត់យល់មកដូចប្រឡងវគ្គឡាយសូដែរខ្ញុំចាំមើលគាត់រហូតគាត់ស្ទះផ្លូវខ្ញុំចិត្តដល់ពេលប្រឡងខ្ញុំថាអឺយូកាមកឯងកាមកឯងឡើង perform លើឯងគាត់មកមែនតែពេលហ្នឹងគេវិញគ្នាអស់ហើយនៅយាយខ្ញុំតាមនេះឯងគាត់អាយុចិត្តជាងឯងបងគាត់ដើរចូលមកម្នាក់ឯងគាត់ដើរចូលមកម្នាក់ឯងបានបង BB Grey គាត់អ្នកនាំផ្លូវឲ្យយាយបងបានយាយខ្ញុំគាត់ពុះពីមែនតើអូយគាត់ចាត់ស្តាប់ទៅគាត់ហ៊ានទៅកម្មវិធីម្នាក់ឯងគាត់យកមកគាត់ពេលគាត់ Goofy perform ចប់ភ្លាមពេលហ្នឹងខ្ញុំនៅ backstage ខ្ញុំចុះពីលើ stage ហ្នឹងបាទគាត់គាត់យោមកគាត់ចាប់ដៃមកគាត់ថាគាត់សុបាយចិត្តឃើញចៅគាត់ឃើញកូនង៉ែតចៅកូនង៉ែតគាត់មើលអត់ឃើញគាត់អត់សូវមើលអត់ឃើញឯងបងគាត់មើលវាចង្អាតឃើញតែគាត់នៅកន្លែងក្រុមស្ទេកន្លែងមានកៃគាត់កាន់អីគេពីហ្នឹងគាត់កាន់ពីគាត់ហូចគាត់ឲ្យគាត់មើលអត់ឃើញទេតែគាត់ទៅសុបាយមួយនឹងវាក់យើងឃើញចៅគាត់នៅលើឆាកហើយពេលហ្នឹងខ្ញុំចង់ខ្ញុំអរគុណខូចដែលគាត់បានឲ្យម៉ាក់ប៉ាខ្ញុំទៅអង្គុយលើកៃរបស់ខូចយេពួកដបងអាផ្លែនដបងយើងគាត់នៅក្រោមស្ទេទេបងបាទប៉ុន្តែដោយសារខ្ញុំគាត់ថាបើសិនជាដាក់គាត់នឹងអង្គុយក្អីហ្មងទៅវាស្រួលជាងគាត់មើលទៅដល់ the best view ហ្នឹងបើឲ្យគាត់នៅក្រោមស្ទេឈរមុខស្ទេវាបាក់គូហ្វីចុះពីលើស្ទេអីផងយ៉ាអញ្ចឹងក៏ភ្លាមភ្លាមខ្ញុំក៏បានសួរធីមកាំងងារសួរបង director បង Yuki សួរបងបើសិនជាដាក់ប៉ាម៉ាក់គូហ្វីនៅក្អីខ្ញុំមិនដែរព្រោះខ្ញុំអត់អង្គុយដែរហ្នឹងគាត់ agree ទៅក៏វាបង្កើតបានជា moment មួយដែលថាវាល្អមើលព្រោះយើង respect គាត់ឲ្យគាត់អង្គុយនៅកៅអីមួយស្រួលបួយហ្នឹងកុំឲ្យគាត់ឈរនៅមុខ stage ឈរមើលកូនអញ្ចឹងចុកជើងគាត់ដែរគាត់ចាំដែរបាទហើយថ្ងៃហ្នឹងគឺជាថ្ងៃដែលខ្ញុំសប្បាយចិត្តខ្លាំងមែនទែនហើយថ្ងៃដែលខ្ញុំអត់ដែរបានជួបអារម្មណ៍បែបថាយើងពីមុនមកយើងធ្លាប់ perform ហើយអត់សូវមានអ្នកហោខ្លាំងទេបងដល់ពេលដល់ថ្ងៃហ្នឹងគ្រាន់តែខ្ញុំ perform ចុងក្រោយគេបេក្ខជនខ្ញុំ perform ចុងក្រោយគេគ្រាន់តែបងពិធីករគាត់ខាង MC គាត់ប្រកាសថាចង់ជួបណាគេគេហៅឡើងថា Goofy ឡើងគ្រប់គ្នាខ្ញុំមានអារម្មណ៍ថាអ៊ូឡយមែនខ្ញុំអត់ដែរជួបអារម្មណ៍ហ្នឹងធ្លាប់តែមើលគេទៅគេស្រែកហៅខ្លាំងហ្នឹងហ្នឹងផ្ទុះតែពេលដល់កន្លែងខ្ញុំគេហៅខ្លាំងមែនតើខ្ញុំមានអារម្មណ៍ថាខ្ញុំស្រក់តែភ្នែកចាប់ដើមស្រក់តែភ្នែកថាអ៊ូអារម្មណ៍នេះបានជួបហើយខ្ញុំចង់ជួបអារម្មណ៍ហ្នឹងហ៎បងធ្លាប់តែពងធ្លាប់តែឃើញបងវណ្ដាដូចជាបងគាត់ perform ឲ្យគេហៅខ្លាំងទៅខ្ញុំមានអារម្មណ៍ថាអ៊ូគេហៅខ្លាំងដែរមានណាខ្ញុំស្រក់តែភ្នែកពេលហ្នឹងខ្ញុំ perform ទាំងយំបងថ្ងៃហ្នឹងខ្ញុំ perform ទាំងយំតែមានអីមើលអត់ដឹងបងបាទហើយលើកទី1ដែលខ្ញុំហ៊ានសាពះប៉ាខ្ញុំដល់បាត់ជើងគឺនៅលើ stage ខ្ញុំសុំកមាទោសគាត់បាទនិយាយទៅនៅ the rapper ដូចវាដូចជាសាច់រឿងមួយរបៀបដូចជីវិតយើងហ្នឹងរបៀបវាមានឡើងវាមានជូរចត់វាមានសុបាយមានអីគ្រប់រសជាតិហ្មងគាត់មកប្រៀបធៀបជីវិតដូចអីគេថាជីវិតដូចគេខ្វូនគេហ៎ឡើងចុះឡើងចុះមួយគេឯងមិនធ្លាត់មកញ៉ៃ
ជីវិតឯងជីវិតដូចគេឡើងចុះឡើងចុះអឺមកហៅជីវិតគេខ្រេចអូយអូយជីវិតដំបីបងហ្នឹងហើយនេះយើងស្ដាប់ទៅយើងជជែកគ្នាទៅបានធូរទ្រូងហើយក៏បានឲ្យអ្នកដែលគាត់បានមើលអ្នកតាមដានកម្មវិធី The Rapper ពីមុនមកគាត់បានឃើញរឿង Behind the Scene ខ្លះដែរបធម្មតាយើងមើលកម្មវិធីវានៅក្នុងកម្រិតតាកម្មវិធីដែលគាត់ផលិតមកអញ្ចឹងទៅអានេះយើងលក្ខណៈថាយើងចោលកម្មវិធីយើងមិនអានអីទៀតអញ្ចឹងទៅហើយមុនយើងទៅបាទពួកយើង2ម៉ោងជាងហើយកុំឲ្យដាច់បាយងោះគ្នាចំទំនិញនិយាយបានមិនហ្នឹងហើយមុនយើងទៅតាន់បាញ់បាញ់ធូរយោបាញ់ហ៎ចង់បាញ់ដើរដើរមកលើបាញ់បាញ់បងរៀនធំដល់មានមានអញ្ចឹងមុនទៅនេះដបងមានអីអរគុណគាត់និយាយទៅគាត់អត់និយាយបងញុំសារ៉ោតខូចរហូតខ្ញុំមានមែនណាឲ្យតែខ្ញុំនឹកឃើញអីគឺខ្ញុំសារ៉ោតខូចរហូតគឺខូចគាត់ល្អមែនតើខ្ញុំនិយាយមកមកថាបើអត់ពីគ្រួសារខ្ញុំគឺខូចហ្នឹងហើយហើយនឹង manager ខ្ញុំបងយុទ្ធហ្នឹងយេបើសិនជាខ្ញុំអត់ពីគ្រួសារខ្ញុំគឺពួកគាត់ហ្នឹងឯងដោយសារគាត់និយាយទៅយើងធ្វើអីក៏ដោយក៏ត្រូវឆ្លងកាត់គាត់ដែរបើអត់ឆ្លងកាត់គាត់គឺយើងធ្វើអត់កើតទេហ្នឹងបងហើយខូចសម្រាប់ខូចគឺបារម្ភពួកខ្ញុំមែនតើដោយសារតែខូចគាត់ទៅចង់ឲ្យកូនក្រុមរបស់គាត់ឈឺទេហើយដូចឥឡូវអញ្ចឹងបងខ្ញុំដូចឥឡូវសម្រាប់ខ្ញុំគឺគាត់ឃើញមកគឺខ្ញុំខ្វះខាតរហូតនិយាយទៅយត់ពេញលេងនេះដែលសារតែគាត់ចង់ឲ្យយើងខំរហូតហ្នឹងបងនិយាយទៅចំណុចខ្វះខាតគឺមានរហូតមានណាពេញលេងបងយើបងទាំងខ្ញុំក៏ពេញលេងពេលខ្លះក៏មានចំណុចខ្វះខាតតែមើលអត់ឃើញបងប្អូនខ្ញុំខ្លាចខូចខ្ញុំខូចខ្ញុំមកអត់កាច់ទេគាត់ធ្វើការអត់ចេញទេទេបើពីរអ្នកនេះបើឲ្យឲ្យខ្លាចខ្លាចឯងខ្លាចគូហ្វីជាងគេនេះទៅគាត់ឲ្យញុំវិញពេលពេលខ្លះខ្ញុំស្ដីឲ្យគូហ្វីគូហ្វីថាខូចខំធ្វើមកកាច់តែអត់កាច់ហើយហើយមានមានពីអីអរគុណទៅដល់អ្នកគ្រប់ត្រូបែនបែនអីគាត់ដឹងខ្ញុំមានរៀមដៃ10សម្រាប់បងលើកលើកខួរលើកខួរលើកខួរខ្ញុំជាបងខ្ញុំសូមអរគុណបងដែលបានហៅខ្ញុំជាមួយខូចមក podcast អញ្ជើញមិនហៅអូនអញ្ជើញយើងឲ្យហៅហៅមើលតែឯងហឺគូហ្វីអញ្ជើញខ្ញុំមកខូចមកថ្ងៃនេះហើយក៏ខ្ញុំសូមអរគុណទៅបងបង fan fan ទាំងអស់និងអ៊ំពូមីងគេច្រើនអ៊ំពូមីងគាត់ស្គាល់ខ្ញុំ fan fan អូន fan fan ក៏អរគុណនិយាយទៅខ្ញុំខ្ញុំអរគុណខ្ញុំអរគុណអ្នកដែលស្រឡាញ់ចូលចិត្តគឺខ្ញុំអរគុណទាំងអស់បណ្ដោយខ្ញុំអរគុណមែនតើដោយសារតែមានពួកគាត់ទៅខ្ញុំមានថ្ងៃនេះហើយបងប្អូនទាំងអស់គ្នាត្រូវចាំថាបងប្អូនទាំងអស់គ្នាគឺជាសាច់ឈាមរបស់ខ្ញុំខ្ញុំចាត់ទុកគាត់ជាសាច់ឈាមព្រោះថាពីមុនមកខ្ញុំអត់ទាន់មានថ្ងៃនេះគេឃើញខ្ញុំអ៊ូស្ទីលស្ទីលឥឡូវអ៊ូគូហ្វីអូគូហ្វីខ្ញុំសប្បាយចិត្តបងសប្បាយចិត្តខ្លាំងមែនតើត្រង់តែពេលគាត់កាន់ទូរស័ព្ទមកបងសុំរំមួយប្រឡងរ៉ែបល្បីរំយ៉ាងខ្ញុំអរគុណពួកគាត់ទាំងមែនតើហើយនឹងខូចនឹងបងបងក្រុមការងារទាំងអស់និយាយទៅសាតអត់ទាំងអស់អរគុណអរគុណបងអស់អស់ហើយខ្ញុំសម្រាប់នរិតមានអីបង្ហើយដែលយើងមិនទាន់បានចេះចេះអស់មកខ្ញុំមានពាក្យខ្លះតាក់ទងមួយទាំងអស់គ្នាសម្រាប់អ្នកដែលស្រឡាញ់ music អញ្ចឹងបងបាទបាទដែលគិតថាខ្លួនឯងចង់ធ្វើការចង់អស់ចង់បង្កើតចម្រៀងឬក៏ចង់ធ្វើការងារតាក់ទងមួយសិល្បៈហ្នឹងបើយើងចង់ធ្វើទៅយើងព្យាយាមធ្វើពីតិចតិចតិចទៅហើយយើងរៀនពីមនុស្សជំនាញខ្លួនយើងឥឡូវមិនបាច់យើងមើលគូហ្វីមើលយូហៃហ្នឹងទៅគាត់ពីមុនមកគាត់អត់នឹកស្មានថាជីវិតគាត់មកដល់ពេលនេះឥឡូវវាគាត់អាចជាចំណុចចាប់ផ្ដើមតែគាត់មានរឿងនិយាយថាការអភិវឌ្ឍច្រើនមែនទែនហើយសាច់រឿងខ្លះគឺគាត់ធ្វើឲ្យគាត់នឹកស្មានដល់ថ្នាក់គាត់និយាយថាគាត់យំហ្នឹងគឺជីវិតយើងយើងមើលអត់ឃើញទេសំខាន់យើងព្យាយាមធ្វើវាគ្រប់រឿងហ្នឹងហើយខ្ញុំគាត់ថាគ្រួសារអញមានដងសិល្បៈអងអញទៅកាន់ខាងនឹងទៅអីចុះខ្ញុំគ្រួសារខ្ញុំមានតែគេដងសិល្បៈទាំងអស់បងតែហេតុអីបងខ្ញុំកាន់ជាប់អានឹងដោយសារតែចិត្តយើងឆ្លាញ់យើងខំបាទហើយមួយទៀតខ្ញុំចង់ផ្ដែផ្ដាំទៅ season ក្រោយបេក្ខជនណា season 2បេក្ខជនដែលគាត់មក belong the rapper ដោយសារយើងមានបទពិសោធន៍ season នេះហើយអញ្ចឹងបេក្ខជនដែលខ្ញុំគិតថាគាត់គួរត្រៀមខ្លួនគឺទី1ត្រៀមខ្លួនជាងគេគឺ confident គាត់មកជាមួយ confident មកគាត់មកដល់គាត់អត់មាន confident គឺពិបាកបន្តិចទី2ត្រូវត្រៀមខ្លួនឲ្យថាខ្លួនឯងមាន color របស់ខ្លួនឯងខ្ញុំដឹងថាវាពិបាកក្នុងការរក color ខ្លួនឯងតែ at least យើងព្យាយាមបង្កើតអីដែលជាខ្លួនយើងភាព unique របស់ខ្លួនយើងមកហើយព្យាយាមវឹកហាត់ទៅលើ stage presence ក៏ដូចជាការសរសេរហ្នឹងទៅព្រោះកម្មវិធី The Rapper Cambodia នេះគឺយើងអត់មាននេះទេគឺយើងសរសេរថ្មីហ្នឹងហើយបេក្ខជនមួយមួយគឺត្រូវមានសមត្ថភាពនិពន្ធហ្មងគាត់ត្រូវមានសមត្ថភាពនិពន្ធសមត្ថភាព perform ការបញ្ចេញសលេងធ្វើម៉េច
ការលើកដាក់ការរែងបត់នេះគាត់ត្រូវមានសមត្ថភាពទាំងអស់អញ្ចឹងយើងត្រូវវឹកហាត់ខ្លួនឯងយើងត្រៀមខ្លួនខ្លួនឯងរួចរាល់នៅពេលដែលយើងមកប្រឡងគឺយើងមានស្រេចហ្មងយើងមានឱកាសហ្មងហើយខ្ញុំក៏ចង់ចែករំលែកទៅបងបង season 2ដែរថាយើងត្រូវ focus លើការប្រឡងបច្ចេកមួយហ្នឹងយើងត្រូវ focus លើវាយើងអាចបែងចែកបានទេបងព្រោះថានេះជាគោលដៅដែលយើងចង់ទៅឯងអញ្ចឹងយើងត្រូវ focus លើវាហើយមួយទៀតអានេះក៏ខ្ញុំចែករំលែកថាបើសិនជាបងប្អូនមាន feel ពិបាកធ្វើខ្លាំងបងប្អូនត្រូវគេងស្ដាប់ beat មួយអាទិត្យជាប់គ្នាទៅគេងស្ដាប់ភ្លេងរហូតទៅហើយមួយអាទិត្យក្រោយចាំកាន់ទូរស័ព្ទមកធ្វើ lyric អានេះយើងប្លែកបាទអឺមមួយទៀតថែមមកថែមអស់ចង់និយាយថាតាក់ទងជាមួយនឹងអឺមការខំប្រឹងបាទខ្ញុំគិតថាទាំងអស់គ្នាមានអ្នកខ្លះគាត់ដូចខ្ញុំដែរពេលខ្លះខំប្រឹងយូរហើយតែអត់ចេញលទ្ធផលហ្នឹងអានឹងគឺយើងពិបាកខ្លាំងមែនទែនប៉ុន្តែត្រូវចាំថាបើយើងនៅតែខំវាគង់តែមានថ្ងៃណាមួយយើងវាឲ្យលទ្ធផលមកយើងបើមិនជាយើងដាក់ចិត្តដាក់កាយយើងធ្វើវាចេញពីចិត្តចេញពីបេះដូងយើងមែនយើងនៅតែខំយើងមានកោដៅយើងជំនះវាបានគឺថ្ងៃណាមួយយើងនឹងឃើញសមិទ្ធផលរបស់យើងវាទោះបីជាតិចឬក៏ច្រើនក៏ដោយក៏វាជាសមិទ្ធផលមួយដែលយើងនឹងទទួលបានបើមិនជាយើងនៅតែខំប្រឹងតែបើមិនជាយើងរបៀបពិបាកបន្តិចបោះបង់អាហ្នឹងយើងអត់ទេអត់ទេតែខ្ជិលអត់ទេមិនដូចការនៅក្មេងដេកលោកខែសុបាយលោកខែសុបាយមិនចឹងណាឥឡូវអូកុំអត់ស្អីជួយឯងទប់លឹងចង់ស្ទះឲ្យធ្ងន់ហ៎បាទហើយចុងក្រោយអរគុណបងដែលបានអត់ហៅអញ្ជើញផ្លេកការអញ្ជើញខ្ញុំមួយគូហ្វីមកថ្ងៃនេះហើយអឺលើកទី1ដែលខ្ញុំចូល podcast និយាយរឿងទាំងអស់ហ្នឹងហើយបើសិនជាមានខុសឆ្គងអីសូមខន្តីអភ័យទោសព្រោះអត់មានម្ងងចង់ឲ្យខុសទេតែពេលខ្លះយើងផ្លត់មាត់ខុសអីចឹងអត់អីទេនិយាយទៅសង្ឃឹមថាអ្នកដែលគាត់ស្ដាប់គាត់យល់ព្រោះជាទូទៅអ្នកដែលគាត់តែងតែស្ដាប់គាត់ understand ថាភ្ញៀវដែលគាត់ចូលមកគឺគោលដៅគាត់គឺគាត់ចែករំលែកអារម្មណ៍ផងគាត់បបផ្សោតគាត់ទេហើយយើងអត់មានគោលបំណងទៅឲ្យពីណាពីណីគាត់ថានៅមិនសក់ដោយសារយើងគឺយើងអត់មានគោលដៅទេហើយគោលដៅរបស់យើងគឺមានតែមួយគាត់គឺជំរុញមនុស្សឲ្យគាត់តាមក្តីសម័យគាត់បាទដូចជាក្នុងស៊ីម season 4ហ្នឹងគឺដឹកនាំខ្លួនឯងឲ្យទៅរកលទ្ធផលល្អដឹកនាំខ្លួនឯងបានកែថាផ្លែផ្កាមិនមែនដឹកនាំខ្លួនឯងតែឲ្យហិនហោចទេបាទព្រោះការដឹកនាំវាមានច្រើនប្រភេទប៉ុន្តែបើយើងដឹកនាំខ្លួនឯងឲ្យល្អគឺល្អហើយហើយបើសិនជាយើងគិតអីវិជ្ជមានគឺជំរុញខ្លួនយើងគឺភីងវិជ្ជមានទាំងអស់វិញគិតអាវិជ្ជមានហ្នឹងនៅហ្នឹងនៅស្អីខេអ្នកអរគ្នាកុំភ្លេចបាទអេពីសូតបន្ទាប់យើងមានភ្ញៀវកិត្តិយសផ្សេងទៀតហើយសូមអរគុណមួយទៀតបានបងនឹងដាក់អរដាក់មកសូមអរគុណដល់ fan team nono fan project universe ដែលគាត់តែងតែគ្រប់គ្រងពួកខ្ញុំតាំងពីដើមមកដល់ឥឡូវហ្នឹងហើយអរគុណខ្លាំងមែនតើតែងតែគ្រប់គ្រងពួកខ្ញុំហើយពួកគាត់ជាកម្លាំងចិត្តពួកខ្ញុំខ្លាំងមែនតើឲ្យពួកខ្ញុំខំប្រឹងមានដល់ថ្ងៃនេះចឹងចង់ប្រាប់ថា I love y'all បាទហើយអស់ហើយបងខេអ្នកអរគ្នាអញ្ចឹងជួបគ្នានៅអេពីសូតក្រោយទៀតកុំភ្លេចបាទតាមដាននរិទ្ធតាមដានណាបងតាមដាននរិទ្ធហើយនឹងបាទម្ចាស់ Bibi how you hide ម្ចាស់ចាំពៀនបងចាំពៀនម្ចាស់ពៀន Goofy បាទពៀននៅក្នុងពៀងពៀងយ៉ាងរមរមមួយមើលរមមួយយេទេតឡៃអាយអាឡៃតដាអរិញបងឆ្លងហ៎បងនិយាយមែនពេលខ្លះខ្ញុំអង្គុយធ្វើអីតាមខ្ញុំឆ្លងតាមមេរ៉ូគូហ្វីអើឆ្លងចូលនោះ podcast ដែរអ្នកនេះកុំភ្លេចតាមដានគាត់បាទ Facebook IG TikTok មានទេ TikTok មានទេមានបងអូខេទៅ social media ខ្ញុំចូលខ្ចីអីបងអូខេអូអូខេអ្នកនេះអើទៅលៀនមួយថ្ងៃនេះលៀតិចនេះអត់បងញាបលៀជំរាបលាអរគុណបងគេកាមេរ៉ានេះអូបាទហើយជំរាបលាแฟน handsome ចុះកញ្ញា handsome ដែរកញ្ញា handsome ដែរតែចាញ់แฟนនិយាយទៅ handsome ទាំងអស់ហ្នឹងធ្វើមិនហ្មង handsome ទាំងអស់ចាញ់ខូចឯង